ទស្សនវិភាពសិល្បៈបន្តទៀតគឺលបែងប្រជាប្រិយខ្មែរយើងបាទអរគុណអញ្ចឹងសូមទស្សនានៅលបែងប្រជាប្រិយឲ្យបងប្អូនអនុញ្ញាតរួមតទៀតបាទចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ចាដែលមានវត្តមាននៅទីនេះនិងនៅតាមគេហដ្ឋានចាជាពិសេសចានៅមុខកញ្ចក់ទូរទស្សន៍ជាទីគោរពនិងជាទីមេត្រីបាទហើយសម្រាប់កម្មវិធីជាបន្តនេះដែរគឺកម្មវិធីលបែងប្រណាំងកង់យឺតចាសារ៉េជីអូនចាជីកង់ប៉ុន្តែអត់ដឹងថាធ្វើមកជីឲ្យយឺតទៅអរេត្រឡប់ធាក់ទៅយកទាំងមកបើតែបងដឹងប្រហែលជាគាត់មានតិចនិចពិសេសបើគាត់ចាតិចមិនបងបងដឹងដែរចាំមើលចាំសួរបងប្រុសដែរគាត់និយាយធ្វើឲ្យដឹងអរេជួយបើយើងអត់ដឹងជួយប្រាប់គេអត់ដឹងខ្មាស់គេអូនហើយចាំមិននិយាយធ្វើដូចដឹងអញ្ចឹងខំស្ដាប់ខ្ញុំអីហ្នឹងលាក់លាក់ចាអូខេបាទចាឥឡូវនេះយើងស្វែងរកបេក្ខជនបេក្ខនារីណោះចា2នាក់ដើម្បីមកជិះកង់ហើយនិយាយធ្វើយឺតណាហើយចង់ដឹងថាអ្នកណាឈ្នះអ្នកណាចាញ់ចាបើអ្នកណាឈ្នះគឺបានកង់ហ្នឹងបើជួយបងប្រឡងវិញតានិយាយលេងតាកង់គេទុកប៉ណ្ណាំងតាបាទអូខេហើយដូចនេះពុកម៉ែបងប្អូនមានតែគេស្ម័គ្រចិត្តចូលលេងជីកង់យឺតទេមានលើកដៃអូបេក្ខជនបេក្ខនារីគាត់មានស្រាប់ហ្នឹងញ៉ាំស្ម័ងអង្គុយលើកង់លេងអត់ដឹងផងបាទចាជំរាបសួរបាទជំរាបសួរពុកប្រុសហ៊ុនសៃហើយមានសង្ឃឹម 100% ដែរនេះ 100% អូយឥឡូវគ្នាយកស្រីស្រីហើយស្រីស្រីមួយយេបាទឥឡូវខាងប្រុសយើងកុំឲ្យខ្មាស់គេបើគេសង្ឃឹម 100 យើងសង្ឃឹមបាន 200 ហ៎អូអេអត់ស្មោះស៊ីភុយបងហងអត់ទេឥឡូវខ្ញុំស្រីស្រីខ្ញុំថាឲ្យស្រីស្រី100ទៀតឥឡូវសុខស្មារតីគ្នាចុះហើយមុននឹងតាំងចិត្តថាជឿចិត្តថាខ្លួនឯងធ្វើបាន 200% ហ្នឹងមានចំណុចពិសេសអីក្នុងការតិចនិចក្នុងការឧទាហរណ៍ដូចយើងស្គប់យើងអែមតាណាមួយអាចបកស្រាយជូនបងប្អូនដែលនៅទីនេះក៏ដូចជាកញ្ចក់ទូទៅបានទេអត់សូវហ៊ានបកតណាអីនិយាយមិញ200ដល់ពេលសួរអត់សូវហ៊ានប្រកាសអេមានចឹងដែរឥឡូវខ្ញុំសួរស្រីស្រីវិញហើយឥឡូវបើគិតថាតាំងចិត្តដាក់ចិត្តថាមកបរាកង់ហើយឥឡូវមានតិចនិចអីអត់ថាត្រូវឈ្នះផងខ្ញុំជីកង់តារៀនរាល់ថ្ងៃនោះអូឃើញហ៎គេជីកង់តារៀនរាល់ថ្ងៃតែបើតាមមកដឹងអាទាញតែជីកង់ទាំងថ្ងៃនឹងជីតារៀននោះអូនឯងជីលឿនលឿនទេតែនេះកម្មវិធីគេតម្រូវឲ្យអូនឯងប៉ណាំងលីតយឺតណាអូនអូនតារៀនជីតែយឺតយឺតនោះអូតារៀនជីយឺតយឺតទេអូយឺតយឺតនឹងអូខេអីទេតែអាយឺតយឺតយឺតមែនទេណាអូនមិនឈ្នះគេណាឈ្នះអូឈ្នះចឹងមកជឹងអោះហើយតែໃສមួយទៀតតោះអូខេជួយយើងអាចសុំបងប្រុសឬក៏បងស្រីណាមួយដែលគាត់ច្បាស់ជាមួយនឹងកម្មវិធីដើម្បីបកស្រាយដើម្បីឲ្យបេក្ខជនតែខណ្ឌនារីយើងគាត់បានជ្រាបច្បាស់ជាមួយនឹងលក្ខណ្ឌកៈអញ្ចឹងទៅពេលដែលគាត់លេងគឺគាត់ច្បាស់លាស់ហ្មងជម្រាបសួរបងហើយឈរឡាបង្កែអត់ខ្លួនសំនៀងបងលក្ខព្រះភ័ក្រណាអូហូយស្រស់សង្ហាណាបងក្នុងឱកាសឆ្នាំថ្មីបាទបងអត់ទោសដោយសារតែខាងបេក្ខជនបេក្ខនារីយើងក៏តន់ស្គាល់ជាមួយនឹងលក្ខណ្ឌិកៈក្នុងការប្រកួតអូខេអញ្ចឹងសុំបងអាចជួយបកស្រាយដើម្បីគាត់បានជ្រាបច្បាស់ដើម្បីគាត់ប្រកួតទៅយើងបានមើលទៅល្អមើលទាំងអស់គ្នាអរគុណកម្មវិធីមេវ៉ាគាត់ថារាប់6ដល់3ត្រូវតែចេញផុតពីហ្នឹងជាយឺតតែគេយឺតជាដល់ឈ្នះតែហិនជើងដល់ដីគឺចាញ់ដាក់ជើងដល់ដីចាញ់បាទហួយហាមចាប់ប្រាំងអត់ឲ្យចាប់ប្រាំងទេអត់ឲ្យចាប់ប្រាំងទៀតបាទធ្វើឲ្យយឺត
បាទអជាយិតអត់ចាប់ប្រាំងច្បងអត់ទោះសុំកាត់ទីមកច្បងសិនទីហោអត់ជីមកលេអត់ចាប់ប្រាំងទេបុកគេធ្វើមិនច្បងអានេះខ្ញុំអត់ដឹងណាហ្នឹងគេឲ្យយិតទៅលឿនខ្ញុំអត់ដឹងទេអត់លើអត់អីមិនស្គាល់គុំនេះទីខាងជួយខ្លួនអត់ចាប់ចាប់គេថាគេចាប់ចាប់បាទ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 អអហើយនេះផានហើយអូនសុំចេញអូនសុំចេញទីនេះយើងឈរធងឈរធងនេះយើងតោះដាក់ធងអូខេហោះលេងមួយបុតព្រៃកំបលមហាញ៉ាំតែខាងស្អីស្អីពីពីមិនបាយចុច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 អូជឿដល់ជឿដល់អូខេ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 អូចាប់ចាប់ហើយចាប់ហើយចាប់ហើយស្មាក់គេងប់ចាប់ហើយព្រោះចាប់ហើយចាប់ប្រកាយរបស់គាត់មែនចាអឺតខំ 200% បាទបាទបាទសុំសុំពេកជន់តែបែរលីមកគូទេបាទសុំគូទេមកគូទៀតមកចុះមកចុះមកបាទបាទបាទអូចុះហាក់ទៅព្រះបរោះឥឡូវមកខ្ញុំនៅខាងនេះវិញអូខេសុំនេះនេះសុំនេះចាសុំខាងបកការីសុំបែរលីមួយទៀតអូឃើញបែរលីអូនេះនេះបាទបាទបាទតុងសាទេពីឆាសាប់ញ៉ាលោកអត់ចាប់ប្រាំងឯងហាមចាប់ប្រាំងហើយអឺខាក់តិចតិចជីហឺធ្វើម៉េចកុំឲ្យដួលអរេខលខាន់តកាໃສໃສສູ້ຫັ້ນກະທາງຂອງຜມຈິມປາສາໄດ້ກອດສູ້ລະກາສະບາຍດີກາສະບາຍດີແກ້ມແກ້ມປູເພຍເຂົ້າຖອຍຕີ້ປູອັດກາຊູ້ໃຫ້ບໍ່ຊິແກ້ມໂອເຄໂອເຄຕໍ່ໂຕຊິຫນ້າເລື່ອງນີ້ຄັງບໍລາຈຶ່ງຖືບໍ່ຊູ້ຊນະບາດຈ້າລະກັບດາມລອບບໍຕໍ່ຫໍមួយពីរបីបីឈឺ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 ចាញ់ទៀតចាញ់ទៀតអេឃើញគេសៃសៃឈ្នះទៀតសៃសៃគ្នាយើងហោមួយទៀតអរេតាមតែក្នុងចិត្តតាមប្រជិងក្នុងចិត្តចង់ជីមួយសាហ្មងនេះបណ្ដាខ្ញុំចង់សាកលបងម្ដងហ្មងហ៊ានអត់ឥឡូវហ៊ានអត់ណៃហ៊ានតាមកចាស់ជីកង់ផងបងចាញ់ពីបងមិនអស់ចិត្តបងចង់សងសឹកស្នាប់អត់ហូមួយទៀតឥឡូវណាគេខ្លះដែលគ្រប់គ្រងខ្ញុំសូមសំលេងហូមួយឈ្នះបាត់ហើយឥឡូវគាត់ត្រូវខ្ញុំម្ដងបានទេយូស្រីគ្រឿងយូឲ្យខ្លាំងខ្លាំងហូមួយហើយគេលឺជាងគាត់ទៅហូបចាញ់ខ្ញុំដែរហ្នឹងទៅស៊ីសណូកស៊ីសណូកដល់ខ្លួនទៅខ្ញុំពទាមានចៃតាខ្ញុំចិត្តស៊ីមរៀបនេះពេញឆ្ងាយគួសមណាស់អញ្ចឹងគ្នាខ្ញុំសុំមួយមើលសុំមួយបងប្អូនពុកម៉ែបងប្អូនអើតិចចោលរេតិចចោលអត់ទេឥឡូវធ្វើមិនដល់ប្រកួតមួយសាអស់ចិត្តដងបងអញ្ចឹងហ៎បងឯកទេសក្នុងការជិះកង់8ឆ្នាំទៅរៀនមកហើយបងកាយខ្ញុំនៅរៀនខ្ញុំជិះកង់ដែរតាហើយឆ្កែហេគាត់ចេញពីប៉ាតមកអីហ្នឹងចាញ់បាត់ហើយមើលទៅ
អត់ឲ្យចាញ់ទេមិនក៏ដោយក៏ត្រូវឈ្នះដែរលើកនេះសុំបងដែរមកសុំលឿនដែរមកសុំនេះសុំខ្លាំងទៀតអីលឿនទៀតអូខេតលេងទៀតមែន1 2 3 okay let's go get chut tik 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 tak tik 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 tak tik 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 tak tik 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 tak tik tik hey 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 មកលមកបានហើយគេឈ្នះតែម្ដងសោះហើយខេងពីរនេះអ្ហែងចាញ់តែខ្ញុំខ្ញុំទីខ្ញុំតែឈ្នះពីរទឹកមួយបងបាយឈ្នះបានបងអត់ទេយ៉ាងណាក៏ដោយឲ្យតាបានឈ្នះសាខ្ញុំសុបាយចិត្តអូឡើបអឺលក្ខណៈថាបងឯងសុបាយលើកំណត់ទុកខ្ញុំមែនទេសុបាយចិត្តឲ្យតាថាបានឈ្នះសាទោះជាយ៉ាងណាក៏ដោយកបុកគិតថាកបុកគិតនឹងសុបាយចិត្តសុបាយចិត្តសុបាយចិត្តទៅចិត្តយោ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 ហោមួយមកអត់ដែរឡើយតើបងខ្ញុំចាច់ក៏ថាហោខ្ញុំដែរកំដោះកម្លាំងចិត្តហោមួយបាទអឺសុំសួរបងតិចដោយសារតែលក្ខណៈកម្មមិញបងជម្រាបហើយហើយដល់ពេលខ្ញុំឧស្សាហ៍ក៏ដូចជាបៃជនផៃខានារីនឹងគាត់បានជីកនឹងត្រឹមត្រូវតាមលក្ខណៈកម្មហើយបងអូអញ្ចឹងបានន័យថាអឺនិយាយវិញចាប់សង្គមមែនទេចាឥឡូវនេះចាអឺនេះខ្ញុំនឹងបបាយអារម្មណ៍ទស្សនិកជនទាំងអស់គ្នាចាទៅបន្តហ្គេមមួយទៀតចាឥឡូវនេះដើម្បីចង់ដឹងថាហ្គេមបន្តទៀតគឺជាហ្គេមអ្វីយើងទៅទស្សនាទាំងអស់គ្នាចាជម្រាបសួរបាទសូមជម្រាបសួរបាទប្រិមិត្តទូទាំងសង្គមជនទាំងអស់គ្នាដែលកំពុងតែតាមដាននៅការផ្សាយពិសេសរបស់ស្ថានីយ៍ទូទួលបាយ័នពីព្រឹត្តិការណ៍អង្គរសង្គ្រាមនៅពេលនេះយើងខ្ញុំទាំង3នាក់កំពុងតែស្ថិតនៅក្នុងបរិវេណតំបន់អង្គរតូចដែលកន្លែងនេះគេហៅថាកន្លែងលីអេដែរបងបាទកន្លែងនេះគឺមានល្បែងកំសាន្តច្រើនក៏ប៉ុន្តែឥឡូវនេះគឺយើងកំពុងតែឃើញគាត់កំពុងតែត្រៀមខ្លួនទៅហើយដែលគេហៅថាល្បែងគឺកធនរត់ប្រណាំងភងរត់ប្រណាំងលោកនេះគាត់ជាមានអ្នកខ្លះបានធ្លាប់បានលេងហ្គេមហ្នឹងល្បែងហ្នឹងណាគាត់មិនទាន់បានលេងទេអំបញ្ញមិញយើងឃើញថាមានបងប្អូនរបស់យើងចូលរួមលេងច្រើនហ្នឹងមិនអញ្ចឹងបងបាទតែឥឡូវយើងមានសិល្បករសិល្បការនីរបស់យើងដែលគាត់នឹងមកលេងម្ដងឥឡូវជួយជួយពួកគាត់ទាំងអស់គ្នាបាទបាទមានជួយជួយឥឡូវនេះអ្នកទាំងអស់គ្នាបានយល់ពីលក្ខខណ្ឌហើយនៅបាទនៅយល់ហើយអ្នកទាំងអស់គ្នាបានយល់មែនប៉ុន្តែគ្រាន់ចេះបងអ្នកសិកជននៅតាមគេថាមិនទាន់បានយល់ជុំជ្រាបដល់អ្នកសិកជនថាលបែងធនរត់ប្រណាំងនេះគឺតម្រូវឲ្យបាទមានការប្រកួត2ក្រុមមួយក្រុមមានចំនួន2នាក់មិនអញ្ចឹងបាទហើយការទៅមកហ្នឹងគឺឲ្យសាក់ធ្វើឲ្យបងប្អូនយើងមើលមួយតោះឥឡូវសាក់1 2 3សាក់មួយឥឡូវសាក់បាទឃើញទេបាទត្រូវដើរអញ្ចឹងបាទបាទអាមាត់បាទអរគុណអរគុណអរគុណបាទគាត់នៅសាក់ហ្នឹងណាបាទសាក់ហ្នឹងបាទអញ្ចឹងអ្នកសិកជនអស់គ្នាគឺយើងត្រូវទាំង2ក្រុមអ្នកណាគេដែលលឿនជាងគេមកដល់ទីវិញគឺទទួលបានជ័យជំនះគឺទៅហើយនឹងមកបាទមានអ្វីបន្ថែមបងបាទសូមបញ្ជាក់ថាដល់ទស្សនិកជនផងដែរថាល្បែងនេះគឺខាងនារីគឺគាត់ជាអ្នកដើរបើគាត់គាត់ជាអ្នករត់ខាងបុរសគឺអ្នកកធនគឺបញ្ជូនបន្តអញ្ចឹងបានន័យថាពេលដែលគាត់ឈានជើងទៅលុះតែជើងនៅក្នុងកធនទាំងពីរនឹងបានបានអាចបន្តកធនតតនេះទៅបានហើយដល់ទីនោះហើយត្រឡប់មកវិញដំណាក់ម្ដងបានមុនគឺអ្នកនឹងឈ្នះបាទបាទឥឡូវត្រៀមខ្លួនហើយដល់អ្នកទាំង4បាទមានអីឈ្នះបាន9អត់ឈ្នះបានទទួលរង្វាន់រថយន្តមួយសំលុយឲ្យបាន 15,000 ទៅទីខ្លួនឯងហ្នឹងហើយអត់ទេអញ្ចឹងទៅផ្ញើតាមផ្ញើតាមវិញឬក៏តាម Facebook រូបហ្នឹងឥឡូវប្រឹងឲ្យលាអត់ឈ្នះសិនទៅឥឡូវចង់សួរគាត់7នាក់ថាជឿជាក់ខ្លួនឯងថាអាចធ្វើបានប្រមាណ100%
ោពាក្យខាងនេះវិញអូខាងនោះ 50% ខាងនោះ 50% ខ្ញុំតែ 50 បានព្រោះខ្ញុំអត់ចេះអួតទេអូអត់ចេះអួតទេហើយគូមួយយើងគិតថាស៊ីសង្វាក់គ្នាទេស៊ីបាទស៊ីខ្លាំងអូបាទអូខេអរគុណឥឡូវបងប្អូនត្រៀមនៅត្រៀមនៅបងប្អូន1 2 3 4 5 6 1 2 3 4 5លឿនឥឡូវតោះមកវិញមកវិញតោងគ្នាចាលក្ខខណ្ឌគឺឲ្យតោងគ្នាទេលឿនអេមកកាំទៀតមកកាំទៀតមកដល់កាំទៀតលឿនចាឥឡូវចែកឡើយសុំសាកមួយណាអើបរោះលេងម្ដងខ្ញុំសាកមួយចាអត់ខាងប្រុសវិញម្ដងលេងតែខ្ញុំឯងអត់លេងខាងនេះទេខ្ញុំលេងពីរអ្នកគាត់ទេណាអូខេអូមកចូលអូមួយអូមួយពីរបីអូម៉ែចដួលលេងណាចាចាំបានថាបោះចិត្តមិនអីទេលបាយឯងក្បាលក៏តែយើងមានការសហការគ្នាដាក់ចាញ់ហ្មងអើយឥឡូវចាណាឈ្នះបងខាងនេះខាងនេះខាងនេះចាខាងនេះឈ្នះសួរអ្នកចាញ់មើលវាអារម្មណ៍មិនអារម្មណ៍មិនដែរក្បាស់គេអត់អាឡាសួរថាលបាយនឹងពិបាកទេបាទបាក់អេយើងពិបាកតិចដែរប៉ុន្តែខ្ញុំឃើញជើងគាត់វែងខ្ញុំបោះវែងទៅបាទចាឥឡូវធ្លាប់លេងលបាយនេះពីមុនមកទេបាទអត់ដែរលេងទេបាទឥឡូវយល់ឃើញថាសារៈប្រយោជន៍នៃលបាយនេះយ៉ាងម៉េចដែរបាទតែបើថាភាគច្រើនលបែងមិនថាចឹងបងនៅក្នុងកម្មវិធីកោសង្គ្រាមទាំងអស់ចង់ឲ្យមានការសាមគ្គីគ្នាបានឲ្យយើងលេងហ្គេមនឹងហើយគឺថាធ្វើឲ្យយើងនឹងគេថាមានការសាមគ្គីគ្នាល្អស្រឡាញ់គ្នាចាព្រោះថាកាលណាយើងអត់មានការសាមគ្គីភាពគ្នាទេគឺដូចមិញដូចឲ្យដៃគូកាស្អីចឹងគឺគាត់បោះអាកាធននឹងឆ្ងាយពេកឲ្យខាងនារីនឹងគាត់មិនដូចថាបោះដល់ចឹងឲ្យយើងត្រូវតាបាននិយាយទៅចាក្នុងក្រុមលបាយទាំងអស់គឺឲ្យតាឲ្យគឺបានន័យថាឲ្យបរោះនឹងនេះគឺមានការយល់ចិត្តគ្នាហើយដើម្បីរួមកម្លាំងគ្នាធ្វើដើម្បីបានទទួលជោគជ័យឥឡូវយើងចង់ដឹងថាមិញខាងនារីគាត់ធ្វើបានល្អខាងបរោះគាត់ឲ្យខាងនារីខាងនោះឈ្នះត្រូវហើយខ្ញុំជឿថាឥឡូវជាមើលខាងនារីអាចធ្វើឲ្យបរោះខាងនេះឈ្នះបានអត់ចាឥឡូវយើងទៅបរោះសាក់ម្ដងហ៎ដាក់ស្មើគ្នាសិនឥឡូវខាងនារីម្ដងណាបរោះអ្នករត់ម្ដងណាតែកំបោះដូចខ្ញុំមិញណាតោះ1 2 3អើយលឿនកុំឆ្ងាយពេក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 លឿនមកវិញអូមកវិញលឿនអេសបអស់តាតចាបើនិយាយទៅគឺក្រុមខាងនេះអាកជើងវែងហ្មងជើងវែងបងនិយាយទៅចង់និយាយថាចង់សួរថាបើសិនទៅពេញវិញគេឲ្យដើរចឹងមិនថ្ងៃដល់អេតោះប្រែកតាមុនឥឡូវគឺថាបងប្អូនរបស់យើងបានទស្សនានៅការប្រកួតប្រជែងគេហៅថាលបែងនេះមានឈ្មោះថាលបែងធុងរត់ប្រណាំងបាទយើងនៅសាមមានលបែងជាច្រើនជាតិដែលយើងនឹងបង្ហាញជូនបងប្អូនទាំងគ្នាប៉ុន្តែនៅពេលនេះក្រុមការងាររបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នាជាមួយនឹងការផ្សាយពិសេសរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នជាបន្តទៀតអរគុណជូនពរឆ្នាំថ្មីសុ
ួស្តីសួស្តីគេលេងអីគេណាជំរាបសួរបាទជំរាបសួរជំរាបសួរបាទជំរាបសួរអូបាទស្អីគេចេះចាំមកគេឈរមកក្រោយមកក្រោយអត់ទេអត់ទេគេមានដាក់ផ្លាកឲ្យយើងដឹងថាលបែងមានដល់3លបែងឥឡូវសូមជំរាបសួរតិចបងប្អូនកំពុងតែលេងគេហៅលបែងអីគេអូ3ដក1ឥឡូវយើងរកឃើញមានឈរ2បកគូឆ្ងល់ហ៎ឆ្ងល់ឆ្ងល់មែនសៃ1ផោះ1សៃ1ផោះ1ឥឡូវចេះមកក្រោយបាទនេះចន់ចាន់លក្ខណៈចេះសៃ2អើយមិនចឹងខាងនោះឲ្យសៃ2ចឹងអត់តមានគូហ៎អរេចាប់តោខ្ញុំចាប់តោខ្ញុំចឹងឥឡូវយើងបើកកម្មវិធីសិនបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់ឪពុកម្ដាយបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នជាពិសេសនៅក្នុងមហាព្រឹត្តិការណ៍នៃកម្មវិធីអង្គរសក្រានឆ្នាំ2016ចា៎ហើយសម្រាប់នៅពេលនេះគឺយើងខ្ញុំទាំងពីរអ្នកមកដល់ទីតាំងបរិវេណមួយគឺថាកេងថាបងប្អូនប្រជាពលរដ្ឋក៏ដូចជាខាងសហគមន៍សកលយុវជនកម្ពុជាកំពុងតែរៀបចំលេងល្បែង3ដក1គេលេងឯងប៉ុន្តែយើងចូលតាប៉ុតយើងរឡើងមកជុំមិញដល់រឡើងហត់ខ្ញុំមានកដាស់ព្រោះថាកម្មវិធីរបស់យើងមានប្រូក្រាមទាំងអស់សម្រាប់ចែកជូនដល់បងប្អូនដែលគាត់មានបំណងចង់លេងនៅល្បែងប្រជាប្រិយជាច្រើនព្រោះថានៅក្នុងបរិវេណនៃមុខប្រាសាទអង្គរតូចមានច្រើនមែនទែនចា៎បាទព្រោះតំបន់បរិវេណទីកន្លែងនេះគឺជាបរិវេណសម្រាប់ការយើងលេងល្បែងប្រជាប្រិយខ្មែរយើងអញ្ចឹងព្រោះល្បែងខ្លះនិយាយតាមភាគច្រើនគឺខ្ញុំអត់ដែរដឹងអត់ស្ូវបានលេងខ្ញុំនិយាយរួមតើលឺគាត់តែលឺថាអីស្អីលេងតែដើមល្បែង3ដប់ល្បែង3ដក1នៅឃើញស្មាតគេគុណលេខគេដកលេខចែកលេខចាចុះនៅឃើញអត់តែឃើញហខែចូលឆ្នាំល្បែងដែលត្រូវលេខមានរបស់អង្គញបើមិនបោះអង្គញទេតាមលឹកឈើលក្ខខ្សែយ៉ាងនឹងយើងដឹងណាប៉ុន្តែល្បែងនីមួយៗសុទ្ធតែមានជីវប្រវត្តិដែលធ្វើឲ្យល្បែងនេះរហូតមកដល់ខ្លាយទៅជាល្បែងមួយសម្រាប់ប្រើប្រាស់ឬក៏យកមកកំសាន្តនៅក្នុងកម្មវិធីធំធំបានគឺថាចាស់ចាស់ជំនាន់មុនគឺសិតតែមានប្រវត្តិជីវប់ទាំងអស់ឥឡូវយើងស្គាល់ហើយគេដឹងពីសាវតាថាអីមានហេតុចឹងយើងមានការសុំជំរាបសួរបងសុំជួយបងចាបងគឺជាអ្នកដែលផ្ដល់នៅព័ត៌មានក៏ដូចជាអ្នកដែលទទួលជ្រាបនឹងនិយាយរួមទៅគឺថាពួកគាត់ដឹងអំពីចាពួកគាត់នៅខាងសហភាពសហព័ន្ធយុវជនកម្ពុជាហ្នឹងគឺខាងគាត់ខាងដឹកនាំក្នុងការលេខល្បែងប្រជាប្រិយហើយនៅក្នុងថ្ងៃនេះបងនិយាយចំគឺបងមានទុននទីដឹកនាំការលេខល្បែងអ្វីខ្លះសម្រាប់បងណាសុំឈ្មោះបងតិចបងសុំអនុញ្ញាតខ្ញុំឈ្មោះណុកភីបាទបងត្រីហ៎បាទបងភីឥឡូវចេះសូមឲ្យបងជួយរៀបរាប់ពីជីវប្រវត្តិនៃល្បែង3ដក1នេះព្រោះថាពួកខ្ញុំទាំងពីរអ្នកឆ្ងល់ដែរបាទបាទបាទការប៉ាត់ល្បែង3ដក1នេះគឺជាល្បែងប្រពៃណីខ្មែរយើងមួយដែលខ្មែរយើងចាស់បុរាណយើងនិយមលេងនៅរដូវបុណ្យចូលឆ្នាំបាទក៏ដូចជាពិធីផ្សេងផ្សេងទៀតហើយបើតាមស្រុកស្រែចម្ការយើងគឺនិយមលេងនៅរដូវខែភ្លឺរដូវខែភ្លឺមិនតែគេចុះចិត្តលេងនៅពេលខែភ្លឺការប៉ាត់ល្បែងនេះគឺវាដូចជាការហាត់ប្រាណមួយបាទជាការហាត់ប្រាណហើយកំដរអបកបរិយាកាសសុបាយរីករាយពួកដេញចាប់គ្នាទៅវិញទៅមកបាទឥឡូវចង់និយាយថាចេះបើជំនាន់ខ្ញុំពួកឥឡូវហ្នឹងល្បែងដែលកំដរពួកខ្ញុំនៅពេលខែភ្លឺបានគឺខ្ញុំដល់នេះចូលក្លឹបដល់ចាស់ជំនាន់មុនគាត់ត្រូវការជុំគ្នាមានរឿងអីត្រូវទៅអញ្ចឹងមិនត្រូវរៀបចំនៅល្បែងវិជាប្រិយដើម្បីឲ្យមានភាពសុបាយរីករាយបាទសូមជួយបន្តបងបាទបាទហើយរបៀបនៃការលេងគឺយើងចាប់គូ2បាទមាននារីមួយបរោះមួយក៏បានឬក៏បរោះទាំងពីរនារីទាំងពីរក៏បានដែរព្រោះអត់ប្រកាន់ទេយើងអាចឆ្លាស់គ្នារត់លេងហើយយើងអាចលេងបានមួយគូពីរគូតាមជាក់ស្ដែងនៃចំនួនបងប្អូនយើងដែលចូលលេងបាទឥឡូវខ្ញុំឆ្ងល់មួយទៀតបង
លក្ខណៈពិសេសនៃល្បែងនេះមានន័យយ៉ាងម៉េចបងមានន័យយ៉ាងម៉េចបើហេតុអីបងគេត្រូវចាប់គូឲ្យមានមុខក្រោយអញ្ចឹងហើយមានដេញគ្នាអញ្ចឹងខ្ញុំឆ្ងល់អាហ្នឹងឈ្មោះវាគឺ3ដក1កាលណាវាគ្រប់បាន3ត្រូវតែដក1អង្គចេញអញ្ចឹងម្នាក់ដែលត្រូវដកហ្នឹងត្រូវរត់បាទត្រូវរត់ហើយអ្នកដែលរត់ទៅគឺត្រូវចូលពីមុខគេអូចូលពីមុខគេបាទហើយអ្នកក្រោយត្រូវថាប្រងវិករត់ដើម្បីបើអត់រត់គេវាយបានតែគេវិញអូបាទហើយដល់ចង់និយាយថាមានឈ្នះមានចាញ់ទេល្បែងហ្នឹងបាទការពិតអត់មានឈ្នះមានចាញ់ទេគឺយើងដេញអញ្ចឹងរហូតដល់តែពេលយើងថាឲ្យបាយបាយញើសរួចយើងស្រួលខ្លួនហើយយើងអាចជប់លេងជប់ទៅអូពិសេសមែនតើចាម្យ៉ាងដែរគាត់ហើយអរគុណអរគុណបងចានិយាយចាំគឺជាការហាត់ប្រាណរបស់ចាស់ចាស់ចំនួនមុនចាស់ចាស់សម័យដើមណាឥឡូវនេះគឺមែនហ្នឹងហើយបើដូចគាត់មានប្រសាសន៍អញ្ចឹងបងភីគាត់ថាលេងដូចជាការហាត់ប្រាណត្រូវហើយព្រោះដេញចាប់គ្នាហត់បែកញើសចាហើយអាពេលគេលេងខែភ្លឺគេមើលមុខគ្នាណាឥឡូវសាមើលអ្នកដែលហត់ពីក្រោយហ្នឹងអ្នកណានៅអ្នកណានៅពីមុខតាគេទៅហត់ចាំពីមុខហ្នឹងហើយចាគាត់ដើរលេងខែគាត់បុកគ្នាចាបុកគ្នាពេលច្រើនបរោះឬក៏នារីមិនដែលឃើញអត់បរោះចាប់គូបរោះហើយឯងមានតែបរោះចាប់គូមួយនារីភាកច្រើនភាកច្រើនបាទអ្វីដែលរិទ្ធិពិសេសជាងនេះទៅទៀតយើងខ្ញុំជាពិធីករពិធីការនីតំណាងកម្មវិធីសូមថ្លែងអំណរគុណសាជាថ្មីសម្រាប់អាសាភិសពន្ធយុវជនកម្ពុជាដែលបានរៀបចំនៅកម្មវិធីនេះក៏ដូចជាស្រាវជ្រាវនៅលបែងប្រជាប្រិយជាច្រើនរបស់លោកតាលោកយាយអ៊ំពូមីមីងយើងដែលគាត់បន្សល់ទុកជាមកឲ្យចា៎ឥឡូវដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញបងប្អូនទាំងអស់អញ្ជើញទស្សនានៅរូបភាពទាំងស្រុងពីការដែលយើងកំពុងតែលេងល្បែងប្រជាប្រិយខ្មែររបស់យើងគឺល្បែង3ដក1ចា៎តោះទៅទស្សនាទាំងអស់គ្នាឥឡូវចេះមុននឹងចាប់ផ្ដើមទស្សនាជាមួយនឹងការលេងល្បែងរបស់គាត់ខ្ញុំសូមបងប្អូនប្រជាពលរដ្ឋដែលកំពុងទស្សនាខាងក្រៅហោឲ្យផ្ដល់សំឡេងស្វាគមន៍ទាំងអស់គ្នាមើលបាទអូអ្នកកំពុងចិត្តច្រើននៅខាងក្រៅឥឡូវបាទអ្នកណាគេអ្នកខាងដេញមកមកអូមានអ្នកដេញទេតាចាអូដេញអេចាប់បានហើយណាចាប់បានតែហីមិនអត់ដេញទេវិញនេះអូនឆ្លាតណាស់ហត់ចំអ្នកមុខហ្មងណៃហត់ឲ្យឆ្ងាយទេអូនអត់ទៅបែកញើទេតែគាត់អីអត់ទេគេឲ្យឈប់ចំបែកឯបែកខ្នងគេមកឲ្យចំមកចាអត់ទេមិញឈប់មិញឈប់យកចំណាញ់ណានេះមិញប៉ះគ្នាឯងចុះប៉ះគ្នាណាគេមិញអត់បានទេបាទរត់អូនអាអូយអាយអាយអូយមើលគេលេងសប្បាយនេះតាមពិតគូខ្ញុំបើសិនតែធ្វើទៀតខោបើស្រីខោវិញស្រួលមកឲ្យលេងដែរបាត់ហើយនេះនេះចោះចាំនេះកណ្ដាចាតែដល់ពេលនេះស្រីសុភុតចាំអាចលាន់បានរត់កណ្ដាអត់ទេខ្មាស់ទេចាអូនហូរឆ្ងាយនេះអូនឆ្ងាយណាចាប់បានហើយណាឈប់សិនអ្នកលួងចង្រិតអូបាទតាមពិតទៅដូចគាត់និយាយជូនចឹងបាទដល់ពេលមើលបាទនិយាយចាំថាលើចេះដល់ពេលមើលគាត់លេងយូរទៅមានអារម្មណ៍ថាដូចហាត់ប្រាណណាចាបាទហាត់ប្រាណតែសប្បាយយើងហាត់ប្រាណម្នាក់ឯងសប្បាយទេដល់ពេលហាត់ប្រាណគ្នាច្រើនចេះសប្បាយចាអត់តែដៃទៅអើសូមបងប្អូនខាងក្រៅទាំងអស់គ្នាមិនដេកធ្វើមកជ្រេងដាក់បងជីវ៉ាអរអាល្បែងនេះគួរតែយកទៅលេងក្នុងទីសាធារណៈទាំងដូចឆ្នាំឯងអាចយើងអាចបកើអូចាប់បាសអីចាយ៉ារត់អាហោមីយ៉ាខំគូអត់ខ្នាញ់អូក្រំចាំបាញ់អត់ណាកុំចាប់ទីកោអត់បានទេអត់លេងទេ
ពីកោមានមេសពតបាក់ហូតតិចរូបអត់ទៅអត់ទៅអត់ទៅទៅអត់ទៅទៀតអត់បើនៅទេមកមកខាងនេះចាំងចោលទេអត់អ្នកឈប់ឈប់ខាងនេះអត់ទៅចាប់បានហើយអអរគុណបើគាត់គាត់សប្បាយទេមែនណាចាចាចាំមើលណាមកចាំខ្ញុំមកប៉ះទៅតែខ្លាំងឈប់សិនអេតាមមិនជួបគ្នានៅកន្លែងណានេះតាមមិនតាមថ្ងៃនេះជួបគ្នាកន្លែងលេងយើងជួបនៅកន្លែងរួមញីកែជើងញីកែជើងអូថាបងចង់ញ៉ែជីវ៉ាអូមកមកអរគុណគាត់លេងអាស៊ីលពីមុខរហូតបងអត់ពេកអរគុណថ្នាក់ណាខ្ញុំប្រាប់ទៅប្រាប់ទៀតមិនមែនគ្នាអបាយអូមានគេមានប្រដាប់ឈ្នះអូគេព្រមទិញមិនដេកធ្វើមកជ្រេងដាក់បងអូគេឥឡូវខ្ញុំសុំចេះបងបងដែលទស្សនានៅខាងក្រៅសុំជួយតាក់ដៃតាមចង្វាក់ភ្លេងបន្តកម្លាំងចិត្តឲ្យគាត់ទាំងអស់គ្នាហឹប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 តែឥឡូវយើងគិតចេះនៅនាងចន់ចាន់លក្ខណាពេលត្រឡប់ទៅភ្នំពេញវិញយើងបង្កើតក្រុមតារាបង្ហាញម៉ូដនឹងតារាអេនទឺថេនមែនពួកយើងសុំនៅលេងនៅទីហាត់ប្រាណណាស់ហ្នឹងហើយឲ្យស្រក់ក្បាលពោះអ្នកកុំឲ្យមានក្បាលពោះលេងទេចាប់ដល់គ្នាឯងចិត្តដឹងទៅបានអាយ៉ាហីគេចេះមួយចាប់ចាប់ចាប់អូនអញអញអញខំមកខំមកខំមកអូនខំមកចេះដៃឈប់ខាងក្រោយអញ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 អូយឺនណាស់យករលាត់ខ្លួនបានលឿនអីនឹកឃើញនឹកឃើញយ៉ាងល្បាយអូយបើអូយអូយអូយព្រោះមកបើយ៉ាយ៉ាអេព្រោះមកផលលឿនណាអូខេហូហូហូឆ្នាំទៅកាភីមកទៀតហូអូយបាបអេកំឃើញមេធំឯងបានរត់លឿនណឹកនឹកឃើញយ៉ាងល្បាយរត់ចឹងណឹកយូឌីស្កូហ្មងនេះណាំចាំយូឌីស្កូមិនសល់មិញមិនសល់មិញអូគាត់មួយខ្ញុំដល់ហ៎រត់ចឹងឡើយរត់ចឹងបងអូណ៎ៗយើងរត់ចឹងរត់យើងរត់ឲ្យមាំចេះយើងក៏រត់ចេះហាប្របងហ៎រត់ឲ្យរៀងមាំក៏រត់រៀងជ្រៃពេកអត់គេតែចាំបានឡើយតែឯងលឿនណាស់ហ៎តែលឿនណាស់ហាខាងណាអាបាទនិយាយទៅគឺអត់ប្រមាទប្រមាទរួមពីមុខគាត់ដល់ដេញអូអាយ៉ាអូរួមអត់តគ្នាយ៉ាងហ្មងអាប៉ះគេហើយបើសិនតែគេអត់បដល់ឲ្យឈរធ្វើអត់ឆ្លាតទេណាអូតែតែតនអូនតោះរួមពីក្រោយអើយបើតែបានចាំងអូរួមពីមុខបងពួកគាត់រហ័សហ្មងណាបាទលឿនហ្មងណាបាទនិយាយទៅសូមសរសើរដោយស្មោះសម្រាប់អូនអូអាយ៉ូយអាឡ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 ាអូរ៉េពីដានឆ្លាក់មកអូ
ាពាំងដូចដូចដូចជាងយុទ្ធគ្នាអីគេមិនថាគាត់អីគេមិនយៈធំមិនយៈធំអីគេដេញអីគេយៈធំដេញអីគេយៈធំយៈធំដេញយៈធំយៈធំអីអត់ទីកោអឺដល់ពេលអញ្ចឹងគេលេងរហូតហើយយៈធំអូខេសុំសុំសុំតាមចង្វាក់ភ្លេងទាំងអស់គ្នាមែនតែតែបងមែនផៅដែរណាបងបងតាអត់មានអីអត់មានអីគេគេអីអត់លេងដែរតាមគាត់តាតាពេលមានអូននៅចិត្តមានអារម្មណ៍នៅខ្លួនមានបងកើតមកមានអ្នកណាដែលអូនបងចង់នៅចិត្តចង់លេងនៅចិត្តអានេះផាគេយកធំទៅយកតូចមិញគេត្រូវដេញវិញបងមានអារម្មណ៍រីកអូនទីពេលអូនរវល់ចង់ញ៉ាំតែទីតាណាទីវិញទៅរត់ពីកោចໃສអូនរត់ពីនិយាយរួមទៅបាទទៅមុខអរគុណដល់បងប្អូនទាំងអស់គ្នាហើយសូមសរសើរឲ្យស្មោះនៃគំនិតច្នៃប្រឌិតរបស់ចាស់ចាស់បុរាណជំនាន់មុនណាបាទសบายផងគាត់មែននិយាយទៅបើថាកុំបានមកជើងផ្ទាល់ទេគេថាផ្កាប់មកយកមកតែធៀបផុតបើសិនតែត្រូវលេងអញ្ចឹងមែនអត់ពាក់ជើងល្អជាងមែនតើបើពាក់ជើងអត់ពាក់ជើងល្អជាងអរគុណដល់លោកស្រីនៃកញ្ញាជាពិសេសគឺពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅរាល់សកម្មភាពនៃការផ្សាយចេញរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នក៏ដូចជាសកម្មភាពជាច្រើននៃលបែងប្រជាប្រិយនៅក្នុងទឹកដីនៃប្រាង្គប្រាសាទអង្គរវត្តរបស់យើងចា៎ឃើញថាសម្រាប់នៅទូរទស្សន៍របស់យើងនៅក្នុងការលេងលបែង 3-1 នៅក្នុងពេលនេះគឺយើងលេងសមាជុំគ្នាច្រើនមែនទែនដូច្នេះយើងចង់បង្ហាញជូនបងប្អូនទស្សនិកជនដែលបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងទស្សនាជាមួយនឹងការលេងលបែងប្រជាប្រិយដ៏ទេដ៏ទេទៀតតែកម្មវិធីរបស់យើងបានរៀបចំជូនចា៎តោះយើងទៅទាំងអស់គ្នាណាខ្ញុំឯមែនអរចង់ហោះកុំកុំកុំតែសាប់វេលចង់ទៅខាងចង់និយាយថាទស្សនិកជនអស់គ្នាគឺថាជុំវិញបរិវេណអង្គរទូចដែលយើងកំពុងតែស្ថិតនៅនេះគឺមានលបែងជាច្រើនមែនទែនហើយលបែងដែលពួកយើងកំពុងសាកអំបាញ់មិញនេះគឺហៅថាលបែងស្បែកជើងរួមមិត្តបាទចេះលបែងនេះតម្រូវឲ្យមិនមិនស្បែកជើងដឹងហើយបាទលបែងនេះគឺតម្រូវឲ្យគ្នា3នាក់ត្រូវហើយគ្នា3នាក់គឺយើងទាំងអស់គ្នាត្រូវសាមគ្គីគ្នារួមចិត្តរួមកាយគ្នាដើម្បីដើរទៅដល់ទីខាងមុខហើយបកមកវិញបើសិនជាអ្នកណាគេមកដល់មុនអានឹងឈ្នះចា៎លបាយនេះគឺចាំថាដោយបាននិយាយចឹងគឺថាលបាយរបស់យើងនីមួយៗគឺតែងតែឲ្យអ្នកដែលចូលលេងហ្នឹងគឺស្គាល់បើថាយល់ពីអារម្មណ៍របស់គ្នាហើយសាមគ្គីគ្នាដើម្បីធ្វើលេងហ្គេមនេះឲ្យបានទទួលបានជោគជ័យចា៎ហើយលបាយនេះគឺប្លែកមែនតើសម្រាប់យើងខ្ញុំក៏មានអារម្មណ៍ថាដោយថាប្លែកមែនតើអូនដោយថាតែយើងមិនរួមគ្នាសាមគ្គីក្នុងចិត្តតែមួយទេគឺថាអត់បានជោគជ័យទេបាទត្រែពុទ្ធប្រតិការកោសង្គ្រាមបើយើងបានពំនាំមកនៅគេហៅថាលបែងជាច្រើនក៏ដូចជាបព្វធរអរិយធម៌តាមរយៈការបង្ហាញពីបងប្អូនទាំងអស់គ្នានៅទីនេះគឺឲ្យបងប្អូនដែលទស្សនាតាមគេថាមិនអញ្ចឹងបងបានដឹងអំពីអ្វីទៅជាបព្វធរប្រពៃណីរបស់យើងនិងលបែងរបស់យើងជាច្រើនដែលខ្មែរយើងមានបាទចា៎ហើយឆ្លៀកកាលនេះក៏សូមអរគុណដល់ក្រមយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាដែលបានរៀបចំមហាព្រឹត្តិការណ៍សង្គ្រាមចូលឆ្នាំថ្មី2016នេះគឺប្លែកមែនទែនប្រកបទៅបង្កើតនៅលបែងផ្សេងៗដើម្បីឲ្យពុកម៉ែបងប្អូនភ្ញៀវជាតិនិងអន្តរជាតិដែលបានចូលរួមព្រឹត្តិការណ៍អង្គរសង្គ្រាមមានភាពសប្បាយរីករាយហើយលបែងមួយៗគឺថាមិនធម្មតាល
ល្បែងកំសាន្តតែប្រកបនៅអត្តន័យក្នុងការស្រឡាញ់គ្នាចែករំលែកទៅវិញទៅមកចាបាទឥឡូវនេះឥឡូវតែនិយាយពីខ្លួននេះខាងក្រោយត្រៀមឲ្យស្ដាប់មកទៀតបាទឥឡូវយើងមកសួរតរបពីសួរបាទម្ដងចាំមើលសួរបាទឥឡូវគឺថាក្រុមបាទនៅខាងនេះគឺជាក្រុមរបស់សិល្បករសិល្បការនីរបស់យើងក្រុមខាងនេះគឺបងប្អូនរបស់យើងជើងមកពីខេត្តណាបងខ្ញុំនៅនឹងហ្មងនៅនឹងហ្មងបាទនេះហ្មងហើយមានបានយកលក្ខណ្ឌនៅការលេងនៅបាទពួកអីមិញខ្ញុំជម្រាបទៅកាន់បងប្អូនយើងហើយណាបាទចូលខាងនេះវិញមិនដែរមកយកលក្ខណ្ឌច្បាស់ហ៎យល់យល់សង្ឃឹមដាក់ឲ្យឈ្នះទាំងអស់គ្នាសង្ឃឹមឈ្នះអូបាទខាងនេះជឿថាខាងនោះឈ្នះអត់ជឿអីអត់ជឿអូអត់ជឿទេចាបាទឥឡូវនេះក៏ដូចជាជម្រាបអញ្ចឹងគឺយើងត្រូវមាន2ជុំបានន័យថាទៅហើយមកវិញបើសិនជាអ្នកណាមកដល់មុនអ្នកនោះគឺឈ្នះបាទអញ្ចឹងនៅក្នុងស្បែកជើងមួយនេះដល់វែងនេះមានចំនួន3នាក់បាទអញ្ចឹងយើងត្រូវដើរឆ្វេងស្ដាំឆ្វេងស្ដាំឲ្យស្មើគ្នាបាទបាទនិយាយទៅគឺចង់បញ្ជាក់ថាបានន័យថាទាំង3នាក់នេះគឺប្រើចិត្តគំនិតតែមួយហើយអារម្មណ៍តែមួយដើម្បីធ្វើដំណើរឲ្យបានស្របគ្នាហើយទៅទៅហើយត្រឡប់មកវិញបាទបាទសំខាន់គឺកុំឲ្យដួលអូខេបាទអូខេត្រៀមត្រៀមឲ្យសំណាងល្អទាំងអស់គ្នាណាបាទកុំឲ្យសំណាងល្អណាកុំឲ្យមានដួលណាបាទបងប្អូនជួយទៀតដៃលើទៅចិត្តដល់គាត់ផង1 2 3បាទតចាប់ដើម1 2 3 4 5 6 7 8 9 10លឿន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 មកវិញមកវិញមកវិញហត់មកវិញដល់ដាច់ស្បែកជើងហើយដាច់ក៏អត់អីដែរដាច់បញ្ហាតាមតាតាមតាដល់លឿនលឿនអរគុណមែនតើឃើញណាអូយតែក្រុមនេះផាយជាអត់សូវសហការឥឡូវមកមកដល់មកមកមកមិនដើរទៀតទេមកមកឡើងដើរទៅអូយមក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 ណងាយអាបោះសង្ឃឹមពេកអញ្ចឹងឥឡូវមិនបងប្អូនយើងអ្នកដែលឈ្នះឈ្នះតាណាសូមមកខាងណាមកបាទបងប្អូនខាងនេះខាងនេះគឺក្រុមសិល្បៈមិនដែរមិនឃើញមើលទៅដូចស្រួលទេមែនទេដល់ពេលមកលេងខ្លួនឯងប្រមាទទេបាទនិយាយពីលើកជើងវាហៀបដូចតំថ្មអូធ្លាប់តែស្បែកជើងមួយពាក់ម្នាក់ឯងហ៎ដល់ពេលឥឡូវមើលពាក់3នាក់បាទបាទជើងបងយូស្កូមានអ្វីចង់សំណេះសំណាលជាមួយបាទក្រុមឈ្នះមិនដែរហត់ទេបងហត់ទេបាទដល់ដើមនឹងហត់ដែរទៅជាបងប្អូនគ្នាឯងមិនអត់ទេហ៎អញ្ចឹងខ្ញុំមកសិមរៀបអូតែអ្នកមកជួយល្អមែនតើអូមកពីខេត្តកណ្ដាលអូបាទឆ្ងាយតើដល់ក្រុមបងប្អូនឥឡូវចង់និយាយចេះអ្នកឈ្នះចង់ប្រើអ្នកចាញ់ឲ្យធ្វើអីចង់ធ្វើអីចង់ធ្វើអីចង់ប្រើឲ្យរួមចង់ប្រើឲ្យធ្វើតាណាស្វាគោជ្រូកអីប្រើហើយរួមអីរួមអីរួមអីគេអរេឆ្នាំនេះឆ្នាំស្វាចង់តើតើតើស្វាវិញអូតើស្វាតគេអ្នកឈ្នះយើងអ្នកឈ្នះគេមិនចាញ់ទៅតាមគេគេអាចដើរតើស្វាស្វាទៅអ្នកមកស្ដាយអ្នកមកស្ដាយទៀតម្នាក់ណាទៅក្រោយសិនទៅក្រោយទៅក្រោយសិនមកទៅក្រោយសិនតើឥឡូវអ្នកណាគេ3អ្នកហ្នឹងណាស្មាក់ចិត្តមកមុនមកមុនមកណាខាងនេះមុនហោតើស្វាមកណានេះនេះខាងនេះឲ្យលឿនស្រៀងណានេះមកធ្វើស្វាឲ្យដូចបើមិនដូចធ្វើទៀតបងដូចធ្វើទៀតបាទត
ta ឥឡូវត្រៀមឲ្យដូចហ៎មួយអីអត់ដឹកអីអត់តែឃើញស្វាដើរទេស្វាស្អាតគាត់ដើរចឹងឥឡូវស្វាឃើញស្អាតស្អាតស្វាឃើញស្អាតស្អាតស្អាតគេធ្វើឲ្យមើលហើយហីឃើញស្អាតណាឃើញស្អាតឃើញស្អាតមានអីបាក់បាត់ដឹងហ៎ឥឡូវត្រៀម1 2 ស្វាស្វាឃើញស្អាតចាប់ដើមអូអូអូឃើញស្អាតមកវិញមកវិញអេអេគូនណាគូនណាគូនអេគូនអាឡើយស្វាឈ្មោះទៅអូស្វាឈ្មោះដល់យ៉ាដល់យ៉ាទៅដល់ក្លាអូអាឡើយស្វាអើយ1 2 3អូឃើញស្អាតអេអេអូបើស្វាឯងអានេះចាំទៅទៀងកបាយឥឡូវស្វាញីទៅឥឡូវសូមស្វាមេម៉ាយមកមក1 2 3មេម៉ាយយូរហើយអ្នកឯងបាយយូរហើយស្វា1 2 3មកលេងចូលឆ្នាំឃើញគេមានគូអេអូអឡាស្វាឈ្មោះឃើញស្វាញីញ៉ែទៅវិញអូស្វាឈ្មោះឃើញស្វាញីអូបាទអូខេអរគុណច្រើនបាទទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនានៅការផ្សាយពិសេសរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នបាទចេញពីបដិវេនបាទអង្គរតូចនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់មតិសិនបាទជួបគ្នាវិញនៅកម្មវិធីពិសេសរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នជាបន្តទៀតអរគុណបាទយេបាទសូមអរគុណគ្រប់នឹងជម្រាបសួរដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍បាយ័ននៅលើទឹកដីនៃខេត្តសៀមរាបចា៎ឥឡូវនេះឃើញថាចំពោះយើងទាំងពីរនេះកំពុងតែមានវត្តមាននៅក្នុងបរិវេណកំពុងតែការបងប្អូនប្រជាពលរដ្ឋរបស់យើងជាមួយនឹងខាងសាធារណសុខបណ្ឌយុវជនកម្ពុជាកំពុងតែរៀបចំលេខល្បែងស្ដេចចង់បាទស្ដេចចង់នេះល្បែងនេះគាត់អត់មានឈ្មោះក៏លើកថាគាត់ថាញ៉ាក់ភ្នាក់មកអើហើយល្អមើលហាក់ជាសុបាយបាទស្ដេចចង់នេះឬក៏មានឈ្មោះថាអ៊ីវបាទចាអ៊ីវមួយទៀតណាបាទអូតាអ៊ីវប៉ះខ្ញុំហ្នឹងសាច់ចាប់ហ្នឹងបាទនៅបរិវេណខាងក្រោយនេះគឺជាកន្លែងដែលផ្ដល់នូវទស្សនវិជ្ជាជូនដល់បងប្អូនប៉ុន្តែនៅក្នុងវគ្គនេះពេលវេលានេះគឺដល់ពេលដែលគេលេងស្ដេចចង់តែម្ដងគាត់មាន13មានល្បែង3អីគេ3ដក1ល្បែងសាច់ចង់សាច់ចង់នឹងល្បែងបកម្មពីកម្មបកម្មពីកម្មចាយើងលេងហើយចាបាទឥឡូវនេះឃើញថាចំពោះបងប្អូនរបស់យើងគឺគាត់កំពុងតែរៀបចំខ្លួនរួចរាល់ហើយរួចហើយប៉ុន្តែឥឡូវនេះចង់ចាស់លក្ខណៈមានឆ្ងល់ហើយឆ្ងល់អីគេឆ្ងល់លើស្ដេចចង់នឹងដឹងអត្តន័យអត់នឹងអត់អត់ដឹងចង់សួរគេចង់សួរគេប៉ុន្តែវាច្រើនយើងវិញចាស់ចាស់អត់ដឹងអ្នកដែលហៅមកសួរវាច្រើនក្មេងៗគាត់យល់វាច្រើនយើងអ្នកអំពីយើងសើបានលេងចាឥឡូវចេះសុំក្រុមជើងបងប្អូនដែលមានតំណាងយុវជនណាបាទតំណាងយុវជនឲ្យគាត់អូនយល់ណាបងដឹងពីឥឡូវជួយប្រាប់បងក៏ដូចជាបងប្អូនទស្សនិកជនដែលកំពុងទស្សនានៅគេឋានឆ្ងល់ទាំងអស់គ្នាចាចាអូនចាបាយស្ដេចចង់ហ្នឹងយើងអត្តន័យមកបាយស្ដេចចង់ហ្នឹងមានន័យថាយើងជ្រើសរើសតំណាងខាងស្ដេចម្នាក់ឲ្យគាត់បានតាមខ្លួនជាស្ដេចដើម្បីហើយយើងជ្រើសរើសគាត់ហ្នឹងគឺជាមនុស្សបរិសុទ្ធអូមានសតទៀនចិត្តទៀងត្រង់ចាពុទ្ធកុហកចាអាចមានចិត្តគំនិតគាត់គឺជាទៀងត្រង់ចាជាមនុស្សទៀងត្រង់ស្មោះត្រង់ចាទៀងត្រង់ហើយយកគាត់ធ្វើតាមគាត់ធ្វើជាស្ដេចហើយទី2ហ្នឹងយើងអាចរៀនចេះស្គាល់ទឹកចិត្តរបស់គ្នាមានន័យថាយើងខ្សត់ទៀងបាទទៀងចាយើងទេថាខាងនេះយើងទៅខ្សត់ប្រាប់ស្ដេចថាយើងស្រឡាញ់ខាង
អូតោថាយើងចៃស្រីមកក្រំប្រមកក្រំចាអញ្ចឹងយើងថាឲ្យខាងស្រីមកសັບស្ដាច់បាទខាងស្រីមកសັບស្ដាច់ថាខ្ញុំឆ្លាញ់ខាងប្រុសលេខរៀងទី7ឧទោថាទី7អញ្ចឹងទៅដល់ពេលខាងប្រុសមកសັບវិញខាងរៀងទី7នឹងចាញ់មកត្រូវចំលេខ7ដែរខាងនារីនឹងសັບមានន័យថាគេការយកហ្មងខាងប្រុសនឹងចាញ់ហើយគេខាងស្រីទីស្រីអញ្ចឹងគេស្គាល់ចិត្តរបស់គ្នាគេគេនិយាយដឹងចិត្តរបស់គ្នាចាអូបងទាំងពីរអ្នកបាទបងទាំងពីរអ្នកចង់ជំនាញសួរថាចេះស្ដាច់មកអង្គុយចាំហើយស្រាច់ហើយណាស្ដាច់ខ្ញុំគេថាស្ដាច់ហ្នឹងបាទចេះបងឆ្ងល់អំពីអត្តន័យតាមធម្មតាស្ដាច់ចង់ហ្នឹងគឺលេងនៅក្នុងពេលវេលាណាហើយផ្ដល់អត្ថប្រយោជន៍ໄວ້ខ្លះសម្រាប់ល្បែងជាប្រៃមួយនេះគេលេងនៅពេលដែលខែចូលឆ្នាំខ្មែរជាពិសេសនឹងខែភ្លឺព្រោះអីនារីត្រៃខែភ្លឺហ្នឹងគឺយើងជួបជុំបើតាមស្រុកស្រែវិញយើងជួបជុំបងប្អូនឬក៏សាច់ញាតិមិត្តភ័ក្តិនៅចិត្តចិត្តផ្ទះយើងហ្នឹងអ្នកជាមួយគ្នាហ្នឹងព្រោះពេលហ្នឹងគេច្រូតកាត់ហើយចា៎ហើយអញ្ចឹងយើងអស់ដំណេកពីការងារពេលយប់ប្រហែលខែភ្លឺជុំគ្នាលេងបងចា៎ឯណាមួយពេលខែភ្លឺហើយខែល្ងាចទៀតទេគេត្រូវកាត់គូដល់ហើយយើងអល្បាយមួយនេះអាចស្គាល់អាចយើងរៀនស្គាល់ពីចិត្តគំនិតរបស់គ្នាផងហើយគេចង់ដឹងថាមនុស្សនឹងបកែទាយគឺអត់បាទស្មានចិត្តគ្នាណាបាទបាទបងពេលនេះយើងដឹងណាអ្នកទី1ពេញចិត្តអ្នកទី2ឬក៏អ្នកទី2ពេញចិត្តអ្នកទី1គឺថាអ្នកកណ្ដាលនឹងមើលដឹងហ្មងតែពេលញ៉ាយគឺយើងដឹងហ្មងបាទហ្នឹងហើយបងចា៎ហើយចេះឥឡូវដោយសារបងឃើញជាជួមានប្រុសមួយខាងស្រីមួយខាងរៀបយើងរៀបចំហើយណាបងអានេះយើងសំគមគេចឹងណាហ្នឹងឥឡូវចេះអរគុណសម្រាប់ការផ្ដល់នៅការរៀបរាប់របស់បងសូមជួយសម្រួលយើងបាត់ចុះឥឡូវយើងជាស្ដាច់តិចខាងខ្ញុំជាអ្នករើសគាត់ឲ្យមកធ្វើធម្មតាអត់បាច់គឺទេធម្មតាប្រជារាស្ត្រក៏ត្រូវតែនៅក្រុមស្ដាច់ដែរបាទសូមអនុញ្ញាតឈ្មោះសម្រាប់ទូតទេសនិកជនយើងផងហើយបងសូមបងនិយាយពីចំណាប់អារម្មណ៍តិចនេះថ្ងៃនេះសប្បាយរីករាយមែនទែនដោយសារ3ថ្ងៃហ្នឹងគឺស្អកកហើយមើលល្បែង25ល្បែងទាំងអស់ចា៎ដូច្នេះហើយគឺថាក្នុងនាមជាសមាជិកមួយរូបរបស់សហភាពសហព័ន្ធយុវជនកម្ពុជាយើងខ្ញុំមានស្ដីសប្បាយរីករាយចា៎ឃើញបងប្អូនប្រជាពលរដ្ឋខ្មែរយើងមករួមគ្នាបង្ហាញនៅសាមគ្គីភាពរវាងខ្មែរនិងខ្មែរបង្ហាញនៅសាមគ្គីភាពជាផែនត្រភាពជាពិសេសគឺថាបង្ហាញនៅកម្លាំងសាមគ្គីផ្ទាល់តែម្ដងហើយនៅទីនេះយើងឃើញជាក់ស្ដែងគឺបងប្អូនជាពិសេសគឺយុវជនយើងដែលមកអញ្ជើញមកចូលរួមលេងល្បែងកសាន្តនេះគឺច្រើនមែនទែនចាចាបងប្អូននេះបានឃើញបាញ់មិញហើយគឺអត្តន័យនៃល្បែងស្ដាច់ចង់ឬអៀវរបស់យើងបាទចាចាឥឡូវហ្នឹងបងខ្ញុំជឿថាបងប្រកែកជាមហត់ប្រកាសជាអាចស្មានដឹងទឹកចិត្តនារីនិងបុរសណាចាំមើលទៀតណាគេមកខ្សឹបថាម៉េចចាំមើលគាត់ខាងបរោះមកខ្សឹបថាម៉េចចាំមើលទេត្រូវអត់ណាមកណាអរគុណអរគុណសូមសរុបយកបាត់ទៅបាទបាទឥឡូវចេះសូមអនុញ្ញាតបងបងទាំងអស់គ្នាក៏ដូចជាលោកតាលោកយាយអ៊ំពូមីមីងទាំងអស់ដែលលោកកំពុងតែឈរទស្សនារងចាំទាំងអស់គ្នាឥឡូវខ្ញុំសូមសំឡេងស្វាគមន៍ឲ្យខ្លាំងទាំងអស់គ្នាមួយបាទបងចាំតិចបាទខាងបរោះសម្លឹងមើលខាងនារីហើយឬណាហើយម៉ែណែចំណាំលេងទុកណាហើយព្រឹងចាប់គូយកបាទអរគុណដូច្នេះសម្លឹងហើយណាសម្លឹងណាអរខាងខាងនារីសម្លឹងបានហើយមិនថាពេញចិត្តអីទេហើយខ្ញុំសួរមកទៀតសម្លឹងខាងបរោះហើយទេបាទហើយបាទអូសម្លឹងវិធីកោនោះសម្លឹងវិធីកោហ៎បើបាត់អរគុណដល់ដើម្បីកម្មការពេលលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីតោះទស្សនាទាំងអស់គ្នានៅសកម្មភាពផ្ទាល់អំពីល្បែងស្ដេចចង់
បាទសូមជម្រាបជូនមើលណាឥឡូវបងជាជាខាងប្រុសមកមុនចឹងដឹងថាខាងប្រុសហ្នឹងគាត់រើសនារីរួចហើយនៅក្នុងចិត្តរបស់គាត់ហ្នឹងណាចឹងចាំដឹងថាឥឡូវបាទអូមកមុនគេហ្មងមកគេនេះព្រោះសង្ហា50ដាក់មីក្រូហ៎អត់ទេអត់ឆ្នាំមីក្រូទេណាអត់ចាំតែសេចក្ដីកូនជើសក្ដិភាពតែសំខាន់មកពេលរស់ឆ្ងាយឡើងថ្មីជ្រើមែនណាឥឡូវអាកបាយវាសក្ដិកែងជើអូយចាប់បាយខាងស្រីអើយអីយ៉េអាឡើយខាងស្រីមើលខាងស្រីមួយណាដឹងខ្លួនចូលមកអឺអូខាងនារីនារីអើយ៉ាមួយណាដែរអូ60ខាងណាម៉ែឥឡូវម៉ែអាយ៉ាយ៉ាម៉ែបងឥឡូវចិត្តត្រូវហ៎ចិត្តត្រូវហ៎ចិត្តត្រូវហ៎ចិត្តត្រូវមកឥឡូវខាងប្រុសម្ដងមើលនៅណាគេដែលអាយ៉ាយ៉ាយ៉ាមកអូអត់ត្រៀមចាំបោះចូលចាំបោះចូលទៅត្រៀមខ្លួនខ្ញុំមើលសម្លាំងមើលនៅនេះសិនទៅត្រៀមខ្លួនមិនអីមកទៅមកឯងខ្ញុំឃើញមិញផ្នែកបាត់ឈ្មោះមកខាងណែហើយខាងស្រីដឹងខ្លួនហើយឈ្មោះមកខាងណែមិញអីកាហែមទៀតអូយសាក់ហមដឹងណាគេសាក់ហមហេអត់ទៅចាយើងគូំបងនេះមិនថាគាត់មកដល់ទេគាត់ស្ទាក់ស្ទើរគាត់ថាអូមិនច្បាស់លាស់ក្នុងចិត្តគាត់អាចដកខ្លួនចេញវិញបានណាតែបើចូលដល់ក្នុងវងអាចត្រូវតែខ្សាប់ចាអុយលក្ខខណ្ឌមកច្រើនខ្ញុំរអ្នកនឹងអត់ឃើញមកខាងទៀតឥឡូវខាងស្រីមកខាងស្រីទៅអត់ទៅអត់ហើយអត់ទេតាយាយតាហូមួយស្រាកាយហូមួយហូមួយតាយាយតាយាយម៉ែណាត់ហើយតាំងម៉ែម៉ែណែអេមើលខាងណានោះអាធ្វើម៉េចទៀតអូចឹងខាងបរោះម៉ែឡើយឡើយមកហើយមកហេផ្នែកបើចាខាងណែមិញមើលឃើញផ្នែកកលេចមើលខាងណែខាងណែមិញខាងណែត្រូវស្អីខាងណែត្រៀមខ្លួនហាចូលជាអាយ៉ាមិនដែរខាងប្រុសត្រូវអត់មកហូខ្លាំងណាស់ប្រយោជន៍ហូម៉ែណាត់ច្បាស់ហេច្បាស់ហេអាឡូហូមួយមើលច្បាស់ហើយរៀបការហ្មងរៀបការហ្មងរៀបការអាយ៉ារៀបការរៀបការយកថ្លៃទឹកដោះហ្មងម៉ាក់យកគោហ្មងក្បាលតែយកដោះគោហ្មងក្បាលអូនយកគោ5ក្បាលអីតិចម៉ែអូនគោ5ក្បាលគោ5ក្បាលអូនលុយទៀតសម័យនេះគេចាយលើគេចាយគោឥឡូវមិនយើងទុកមកគូនឹងសិនណាមិនឥឡូវខាងប្រុសឈ្នះមួយណាអូខេឥឡូវសុំខាងស្រីម្ដងណាខ្ញុំសុំខាងស្រីស្រីឆាប់ប៉ុណ្ណេះខាងស្រីម្ដងខាងស្រីសុំសុភាពនារីក្លាហានបងណាសុភាពនារីក្លាហានចូលខ្សាប់បិញចិត្តបរោះណាអាយ៉ាយ៉ាតែពេលទៅវិញខ្សាប់ប្រាប់គ្នាយើងផងណាឲ្យគ្នាយើងដឹងសំណុកហូបាទសុំជម្រាបថាយើងនឹងមានរង្វង់ខាងនេះបាទថាយើងប្រកបក្នុងចិត្តក្នុងការខ្សាប់មកសិបប្រាប់ស្ដាច់បើសិនជាយើងឈោះខាងក្រៅបាននេះទៅយើងអាចដកសិតចេញទៅខាងក្រៅវិញបានយើងដូរគ្នាយើងមកវិញណាខ្លីបេះហាតម្រូវការគាត់ទេចូលមកហ្មងហ
ថាវេថាអត់មកទៅអើស្រឡាញ់យូគាត់ដាក់លក្ខខណ្ឌច្រើនមែនតើខាងស្រីមកខាងស្រីមកខាងស្រីអេយ៉ាតើអត់ដងត្រនយ៉ាអាណិតស្ដាច់ដល់ហើយនេះអីអូនេះចូលមកអីចេះមកអូនអែមបងបាំងឯងបងបាំងលោកបងបាំងអែមអែមឯមើលអូយលោកអើយលក្ខខណ្ឌ3ថ្ងៃនេះអាយ៉ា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 អត់ហើយសោះអើថាត់អត់ហើយកុំប្រកាន់ទើបរំសបាយរំទៅរំទៅរំទៅកុំនៅគិតអីចូលរំមិននឹងគេមើលចូលអត់តត្រូវឯងអាយ៉ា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 មកមកចាំមកចាំស្អាតមិនឡើងណាបើដឹងថាចឹងមកតែឆ្នាំមុនមកអូខាងណាចូលទុកមុនឲ្យតែរួចចឹងឯងមើលតែដឹងថាហោះខាងបោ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 អូអេអេយ៉ាអូបាត់ឯងគាត់អត់ទាន់ច្បាស់ក្នុងចិត្តឯងគាត់កំឡុងសុំកំឡុងចិត្តពីគ្នាគាត់ចូលទៀតហើយណាហើយថែហើយអូថាតឥឡូវខាងប្រុសនឹងដូចឃើញពេញចិត្តនារីម្នាក់ហ្នឹងច្រើនមែនតើ25ហើយនារីនេះក៏អត់ចេញមុខមកសោះនេះឥឡូវខាងប្រុសនឹងម៉ាននេះដែលឆ្លៃនារីម្នាក់ហ្នឹងឥឡូវនារីហ្នឹងដឹងខ្លួនលោកអើយចាំម៉ែអាយ៉ាតែអត់តែអត់ហើយអីមកអីឥឡូវស្ដាច់សុំសួរសិនអ្នកដែលបកសັບផងមិញសັບយកគាត់ម៉ានអ្នកមិញអ្នកដែលសັບនេះឯងប្រាប់នេះឯងប្រាប់នេះហូបទៀតហូបទៀតចាប់បរោណាខ្លះដែលមកសັບថាពេញចិត្តគាត់លើកដៃអត់ទេដែលបកសັບមួយស្ដាច់ថាពេញចិត្តគាត់ដល់លើកដៃនេះណាខ្លះមិញពេញចិត្តគាត់ខ្លះឡើងមកលឿនមកមិនអ្នកដែលពេញចិត្តអ្នកដែលពេញចិត្តលើកដៃឲ្យឡើងមកឡើងមកបងអស់នេះមកអត់ទេអ្នកណាខ្លះមកសັບថាពេញចិត្តគាត់មិញណាណាអ៊ីវគាត់រួចមកគល់គាត់ជូនបងល្បាយស្ដាច់ចំឬអ៊ីវអីអ៊ីវបាទបើថាខាងស្រីប្រុសអីអ៊ីវបងសុខកាយអ៊ីវនេះហើយបាញ់មកអ្នកសាប់មកដាក់ដៃគាត់យកទៅមួយអឺស្រឡាញ់អូនហើយអាយ៉ូតែគាត់ជិះបាត់ទៅណាចាំទៅអូបាទចាំខោពីឥឡូវសុំសុភិតរីសុភិតរីចឹងហើយបងបាទរីចាញ់មកទៀតបាទបាទបាញ់ចាំមកតាហេនលប់ស្ដាប់គេនិយាយស្អីគេខ្សឹបតាលឺតើពូណាបងឆ្នោតបាទឡើយខាងផងមើលមូលលក្ខណោតអូនេះមានអ្នកពាក់មូលលក្ខណោតច្រើនគាត់ថាឆ្លាញ់អ្នកពាក់មូលលក្ខណោតពាក់មូលអត់ទេអមែនអត់ដឹងខ້ອຍជួយធំម៉ែអើយមូលលក្ខណោតឆ្លាញ់អូនហើយតែដឹងគេទៅមកខាងស្អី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 មកខាងស្អីអត់
យពាក់មួកបបិតងទាំងអស់ហ្នឹងខាងស្រីគេសឹបគេដាក់តលក្ខណ្ឌមួយឯងមកមកឥឡូវខាងប្រុសមកខាងប្រុសមួយណាខាងប្រុសមួយណាអេថាថាថាអីយ៉ូឲ្យលោកទៅស្ដាប់អីក៏ស្ដាប់តែពីថ្ងៃក៏ឮដែរនេះអូណាចេះនេះស្ដាច់ច្រើនអត់ឃើញណាខាងស្រីមកអេមកដាក់ខ្លួនចេញហ៎អត់ត្រីទេណាគេថាអ្នកណាគេបើយូរឲ្យបូននៅក្នុងត្រៃណាត្រៃណាហើយឯងតែខុសពីគេតែឯងនឹងជារំដែរតែមកលឺបាត់ញ៉េចង់ចាក់បាត់អីអត់ខ្ញុំរាប់បានទេអាមកសាប់ដែរអាហើយហើយអត់បាត់ឯងតិចមកបាត់ដាក់ដៃគាត់យកទៅហើយស៊ីសងវាអេបាត់ហើយដាក់ដៃគាត់អត់ទាន់យកចូលទៅក្នុងទេបង្ហាញបងប្អូនបង្ហាញបងប្អូនយកបញ្ជុំចាប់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 ជាតលពេញចិត្តជាធំជាធំដឹងខ្លួនក៏មកតែឥឡូវយើងបង្ហាញបងឲ្យបងប្អូនទីប្រជុំតបង្ហាញទឹកដៃគ្នាបង្ហាញបងប្អូនប្រជុំតគ្នាណាលោកអើយលោកជាតលនឹងជាធំហ្នឹងនេះអូហើយឲ្យឲ្យជាតូចយើងតែតែណាយើងតែមែនតែណាតែមែនតែមកតអរគុណឥឡូវនេះខាងបរោះចាច់ជួយណាបងណាមួយទល់នឹង2មួយទល់នឹង2បាទមួយទល់នឹង2ចេះតែសានចេះទៀតអ្នកចាញ់រួមឬអ៊ីវណាបាទគ្នាច្រើនយើងទៅខាងសុខសុខខាងប្រុសចូលមកប្រុសខាងប្រុសចូលអីអូនណាអូនណាតូចចង់អូនណាចេះពេញចិត្តដែរអូនណានៅក្មេងអូននៅក្មេងណាកុំមើលអូនណានៅក្មេងណាទៅក្មេងកុំមើលអូនអូខេមកជើញគាត់អត់តល់ក៏មកយូរទេចាថ្ងៃនេះបាញ់ដល់យើងស្ងាត់តែគ្នាយើងមកសុំកម្លាំងចិត្តឲ្យខ្លាំងអរគ្នាថ្ងៃហូមួយហូមួយសិនកាប់បោះចូលហើយបាញ់យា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 មកអូនណែអូនណែអូនណែតោះចូលយូរដែរណាអូនដាក់ខ្លួនតាគាត់ស្រឡាញ់ចូលអាយ៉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 ាចូលចូលអាឡាទៅខាងស្រីមួយខាងស្រីមួយទៀតអីយ៉ាអីយ៉ាអីយ៉ាយ៉ាយ៉ាអីយ៉ាអាចាអាគេថាធ្វើម៉េចមកមកចង់ស្ដាច់វិញអាយ៉ាចាប់ហ្មងគេថាបើធ្វើម៉េចបងខ្ញុំចង់ស្ដាច់វិញធ្វើម៉េចទៅអូនឯងខ្សាប់វិញទៅបងខ្ញុំចង់ស្ដាច់ខ្ញុំចង់ស្ដាច់គាត់ស្អាតតោះតោះជួយយកសំខាន់សំខាន់ស្ដាច់ចង់វិញអត់ហាចូលអាយ៉ាតោះធំធំបាទហេទៅ
សុំសាប់តែឃើញយ៉ាដើរខ្ញុំឡើងបើឈឺដើរអាយោចូលជាមនុស្សនេះក៏ចេញយ៉ាសាឈឺយ៉ាដើរទៅណាទៅមុខកាហេអូមិនភ្លេចយ៉ានឹងចាំតែស្នោជូដល់អូណាអាយ៉ាអាយ៉ាបងយ៉ាខាងប្រុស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 ចាខ្លួនមកប្រុសមួយណាដឹកខ្លួនយ៉ាហើយនឹងអត់ទេហើយទីហើយអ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 ើយអូ my god យ៉ារួមធំបាថាយ៉ារួមធំបាស្រែកខ្លាំងខ្លាំងថាយ៉ារួមយ៉ាថាសាក់ហងវិញណាអូនណាស្រួលគាត់ស្រឡាញ់ស្រួលយោទៅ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 ហើយឡើយចែខាងស្រី24នាក់ហ្នឹងគាត់ស្រឡាញ់បរោះម្នាក់ដែរនេះបរោះហ្នឹងស្មិចក៏សង្ហាម្លេះណោះស្មិចក៏ខាងនារីនារីចូលចិត្តស្រឡាញ់ច្រើនម៉េះមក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 ឡើយអើយមកមកអ្នកបរោះណាដែលនារីស្រឡាញ់ច្រើនជាងគេហ៎ខ្ញុំមិនមើលយ៉ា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 អើយនេះសភាបរោះបែបមិនបិទបើនេះឥឡូវសុំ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 មើលមុខនារីដែលស្រឡាញ់គាត់4 5នាក់ចេញមកទៅអើយ4 5នាក់ចេញមកឥឡូវណាគេ4 5នាក់ឥឡូវនៅណាគេអ៊ីវគាត់បានសុខចិត្តឲ្យយកធ្វើប្តីបាទអើឡើយណាគេដែលពេញចិត្តគាត់មែនម៉ាណែគេទាំងអស់មកពេញចិត្តពេញចិត្តអ្នកដែលពេញចិត្តមកបងខ្ញុំសុំឲ្យ34នាក់ឯងស្រឡាញ់គាត់ហ្នឹងមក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 ពីណាទៅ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 ពីអ្នកទៀតអ្នកទៀតឡាយយ៉ាងម្នាក់ទៀតមិញណាគេម្នាក់ទៀតហើយ4នាក់ឥឡូវធ្វើបាច់តោ4នាក់ធ្វើបាច់សុំជុំទៅពិធីកខ្ញុំមកដល់ហើយឥឡូវចេះអ្នកអ្នកដែលឥឡូវចេះទៅពីបអូនឯងម្នាក់ឯងអ៊ីវស្រីទាំង4ហ្នឹងមកគាត់ណែគាត់ណែចាញ់ឲ្យទៅអ៊ីវទៀតឥឡូវចេះវិញអូនឯងអាចជ្រើសរើសនៅតម្រាប់ឬក៏ជ្រើសរើសនៅកាយវិការណាមួយដើម្បីឲ្យពួកគាត់ធ្វើកាយវិការបែបបាក់បាក់អេគាត់សភាពនារីបាក់បាក់បាក់សភាពនារីអាចជ្រើសរើសឲ្យគាត់បាទឲ្យគាត់បងចេះអរេកាត់ក្តីឯងស្វាឯងឆ្នាំស្វាឥឡូវចេះអូនទាំង4អូនមានសិទ្ធប្រអូនឲ្យឈ្នះណាឥឡូវហ្នឹងកាយវិការមួយណាដែលអូនគិតថាក៏ប្លែងហើយពិសេសហើយគាត់អាចធ្វើបានជំរាបសួរបាទសុំស្វាអេសអេព្រះមួយបងអូឆ្នាំមួយឆ្នាំបងអូស្វាសុំបងទាំងអាអេសអេព្រះអើយអត់មួយតែដៃជួយគាត់មួយជួយហាហាចូលចូលមករកជាមួយដល់ខ្ញុំយករកជាមួយថ្មីរកកន្លែងអូគេឈ្នះទៅគេស្រឡាញ់ច្រើនអូឥឡូវមានអ្នកតបាដោយសារចេះដោយសារគាត់ឈ្នះស្មើគ្នាចឹងសុំឲ្យធ្វើតម្រាប់សងខាងឥឡូវសុំសភាបរោះមុនដល់គាត់សុំឲ្យគេមិនស្វាយគេស្វាយឯក្លៀបបងស្វាយឯក្លៀបទៅខាងមុខឥឡូវទៅខាងមុខតឥឡូវហូចគាត់មុនមើលបណ្ដាយចង់ឲ្យគាត់ធ្វើឲ្យយើងមើលមុនព្រមអត់ព្រមអត់បោះបោះឥឡូវទៅ
យើងដាក់យើងដាក់ប្រស្នាគេកុំឲ្យខ្វះគេមកតាតាតាចាំអូនណាស្វាយអាឡោះឲ្យកម្លាំងចិត្តគ្នាយើងមើលស្រីស្រីបាទអាយនេះនេះបងសង្ហាហើយនេះអូនសង្ហាតាអូនអូនសង្ហាធ្វើឲ្យបងសង្ហាមើលចឹងអូនមិនបងបងមានអីគេអីហ៎ចុះគេក៏អត់មានអូនឯងធ្វើកាយវិការទៅខាងគាត់បានមានមកអូនឯងធ្វើកាយវិការចាចាប់តាមតាទៅមុខចាចាចង់និយាយថាបើចង់ឲ្យខ្ញុំបានខ្វាយបានទៅខ្ញុំបេះបានថាបានបានអត់យកឥឡូវចាំអូខេអូខេតាតាក្រោយមួយអត់តា1 2 3ចាំមកជួយចុះស្រីសាមាអូសង្ហាហូយក្លាងអងនេះមកវិញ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 ទៀតមកវិញជុំទៀតដោស្ដាយមកដោស្ដាយមកដោស្ដាយចាស្ដាយតែចានេះបើដោស្វាមែនតើតាមធម្មតាស្វាទៅនៅមុនណាស្វាអូមួយអោតទៀតតិចមកនេះក៏ទៅចាប់តាមកចាប់តាម1 2 3មកយ៉ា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 ឥឡូវយើងសុំមកគូទៀតមកគូទៀតព្រោះថាឥឡូវនេះដោយសារយើងស្មើគ្នាមិញបានពីរស្មើគ្នាណាសុំមកគូទៀតដើម្បីឲ្យជីវភាពរបស់ម្នាក់ទៀតមកហើយនឹងសភាពនារីម្នាក់ទៀតដើម្បីធ្វើសម្រាប់ដូចនេះសុំសុំអូនយកធំមកអូនយកធំមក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 ឯកភាពបាត់ឯកភាពបាត់សុំសភាពនារីខ្លាហានធ្វើអីតោះអូមិនបញ្ចប់នេះមិនធ្វើមិនចង់មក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 ឥឡូវតោះឥឡូវឥឡូវនឹងគិញចង់ឥឡូវចេះវិញខាងប្រុសមិនក៏មានលទ្ធភាពសម្រាប់ការឈ្នះនៅរង្វាន់របស់យើងដែរឥឡូវយើងជិះសំណូមពរគាត់ធ្វើអីអូខេអឡាជាសណ្ដោបក៏ទឹកដើរដើរទៅតាទីបងមកបងផងយើងបងមកអើផងតាអឺឲ្យគ្នាដើរកាន់ដែរអូខេគាត់តាបើទៅជិះឲ្យគាត់ទៅទៀតទៅជិះដើរធ្វើឲ្យមុនអូខេខ្ញុំដើរទៅតែធ្វើឲ្យបានដូចខ្ញុំចាចាឥឡូវចេះទៅដើម្បីឲ្យស្មារតីគ្នាធ្វើតាំងពីអ្នកមកទៅតោះឲ្យស្មារតីគ្នាតោះ1 2 3តោះណែដាក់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 អូយ៉ាដៃអូអូបាទអូយដូចណាលោកអូអរេទៀនឹងរៀងហឹកនេះតាប់ពាកទៅទៅទៅទុនជាងនេះទៀតទៀតទៅទុនជាងនេះទៀតអូមកអរេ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 ទៀនតាណាស្អាតសុំមកជុំទៀតឯកភាពអត់ឯកភាពសុំមកជុំទៀតសុំមកជុំទៀតតោះសុំមកជុំទៀតតោះឲ្យទុនតិចមកតោះ1 1 2 3តាដៃអូទៀនអូយ៉ាយ៉ាអូសារអូអូអូទៀតឡាអាខាងស្រីខាងស្រីទៀតហៅទឹកវិញហើយអរគុណអរគុណបងអរគុណអរគុណច្រើនបាទសូមជួយទៅកាន់ទីកន្លែងចាអរគុណហើយសូមសូមជួយបងអរគុណមែនទែនដល់ស្ដាច់គ្នានេះដែរបាទទទួលអូដល់ហើយតែទៅពេលលឺសូមគេទៀងច្រើនអត់មែនទេគេគិតថាព្រឹងផងកណ្ដាប្រព័ន្ធរបស់ពលរដ្ឋពេញចិត្តម្នាក់សាច់តរម្រេះដល់ថាចំណាយនេះមិនតរម្រេះចំណាយដែរដែរបាទអញ្ចឹងអរគុណបងសំបងសម្រួលរីបាត់ចាស់បាទអរគុណបាទបាទលោកលស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីដែលសារតែក្នុងបរិវេណនេះប្រាសាទអង្គរតូចយើងនឹងមានសកម្មភាពនៃការប្រជុំនឹងច្រើនលបាយទៀតសិល្បករសិល្បៈការនីពិធីករពិធីការនីក៏ច្រើនដែរដើម្បីត្រៀមជូនប្រជុំនៅ
អភិសបារីជូនឪពុកម្ដាយបងប្អូនហើយការប្រគំត្រីរបស់យើងក៏ត្រូវមានបទចម្រៀងច្រើនដែរណាបាទឥឡូវនេះយើងបានធ្វើជាមួយនឹងការលេងល្បែងសាច់ចង់យើងនឹងសល់ល្បែងជាច្រើនទៀតដូចតែសូមបន្តដំណើរជាមួយយើងខ្ញុំទាំងពីរនេះក៏ដូចជាសិល្បករសិល្បករដទៃទៀតទៅជួបនឹងល្បែងផ្សាយផ្សាយនឹងល្បែងផ្សេងផ្សេងទៀតដែលកម្មវិធីរបស់យើងកំពុងតែត្រៀមនឹងបង្ហាញជូនតោះទៅទាំងអស់គ្នាបាទជំរាបសួរបាទសូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាដែលកំពុងតែតាមដាននៅការផ្សាយពិសេសរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នពីព្រឹត្តិការណ៍អង្គរសង្គ្រាមយើងខ្ញុំទាំងអស់គ្នាពេលនេះមកនេះកំពុងតែស្ថិតនៅបាទក្នុងតំបន់អង្គរតូចដែលនៅទីនេះគឺមានបងប្អូនរបស់យើងច្រើនកកមែនទែនហើយកន្លែងនេះជាកន្លែងអ្វីដែរបងគេលេងល្បែងអ្វីដែរបាទកន្លែងនេះគឺនៅទីតាំងមកអង្គរតូចរបស់យើងក៏ប៉ុន្តែនៅក្នុងទីតាំងនេះគឺហៅថាគេមានលេងល្បែងវិជ្ជាប្រិយច្រើនប៉ុន្តែឥឡូវនេះយើងកំពុងតែជួបជាមួយនឹងបេក្ខជនបេក្ខនារី2ក្រុមគាត់នឹងលេងល្បែងមួយដែលមានឈ្មោះថាល្បែងពងពងទាបាទល្បែងនេះគឺមានបងប្អូនមួយចំនួនដូចជាបានធ្លាប់ស្គាល់និងបានធ្លាប់ឃើញហើយប៉ុន្តែឥឡូវនៅតែមានការពេញនិយមហើយព្រឹត្តិការណ៍អង្គរសង្គ្រាមក៏មិនអាចបំភ្លេចចោលនៅល្បែងមួយនេះដែរព្រោះថាបងប្អូនរបស់យើងចូលចិត្តទស្សនានិងចូលចិត្តលេងឥឡូវនេះបងយើងអាចបញ្យល់លក្ខខណ្ឌខ្លីៗទៅកាន់ទស្សនិកជនរបស់យើងបាទល្បែងពងពងទានេះគឺយើងមានអ្នកដែលចូលរួមគឺមាន3រូបបាទទី1គឺអ្នកដែលកាន់កធនមានពងទាបាទទី2គឺអ្នកដែលជាអ្នកដែលនាំហេតុគេគឺអ្នកពងពងទាតែសព្រាបាទសព្រាខំនៅនឹងមាត់ហើយពងពងទាពីកធន1ទៅដាក់កធនក្នុង1បាទក្រុមណាដែលពងអស់មុនគឺក្រុមនោះទទួលបានជ័យជម្នះបាទហើយនៅក្នុងមួយកធនគឺមានពងទាចំនួន5បាទហើយសម្រាប់ល្បែងនេះក៏ត្រូវការយកប្រមូលអារម្មណ៍នៃដើម្បីកុំឲ្យធ្លាក់ពងមាន់ចេញពីសព្រាចាពេលដែលធ្លាក់គឺថាយើងចាញ់ហើយចាចាញ់គេបាទគឺថាគោលបំណងនៅក្នុងល្បែងនេះគឺចង់ឲ្យយើងមានចិត្តអត់ធ្មត់បាទនឹងប្រឹងប្រែងបាទដើម្បីឲ្យទទួលបានជ័យជំនះបាទចាអញ្ចឹងនៅពេលនេះបងប្អូនបាទជួយទៀតដៃលើកទៅចិត្តដល់ក្រុមទាំងពីរមួយបាទអញ្ចឹងចាប់ដើមបងប្អូនគ្នា1 2 3ចាប់ដើមលឿនលឿនអូចាបាន2ហើយចាខាងនារីនារីចាអលឺអលឺអលឺលឺលឺដល់មកហើយដល់មកហើយ4ហើយលឺលឺលឺអូកានេះបាន4ណាកានេះបាន4ហើយអូលឺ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 អូតាទៀតលឺអើគេទៅគឺស្វាមនឹងហ្គេមហ្នឹងណាអាសាបានលេងព្រឹកហ៎បាទឥឡូវអ្នកឈ្នះដឹងមានរង្វាន់អីទេមានឲ្យពងទាហ្នឹងហើយតែគាត់ពងទាវាបែកវល់នេះព្រោះថាឥឡូវមានតែមកគូលេងឥឡូវយើងត្រូវការមកគូទៀតមែនទេបងឥឡូវតើបងស្គាល់រឿងមកគូទៀតមើលបាទបាទឥឡូវសម្រាប់សិនពីរូបនេះសម្រាប់សិនអរគុណបាទចាចាអរគុណបាទឥឡូវសូមបេក្ខជនបេក្ខនារីស្ម័គ្រចិត្តចំនួន3រូបបាទ6រូបទៅអស់បាទបាទចាមកសូមជើញ3រូបទៀតបាទមកបាទមកឲ្យងាយងាយណាមកចាខាងនេះបាទមកប្រធាននេះមកទាំងអស់គ្នាមកបាទពួកមកក្រុមធ្វើការ3 4នាក់មកហ្នឹងបាទអូនមកលេងហ្នឹង
អត់អីទុកឲ្យគាត់ទៅគាត់មកបាទចាំចាំតែអូនមកបើថាលុយទុកខ្ញុំក៏បានឲ្យលុយណាណាណាក់នេះអូខេអូមកមកស្អាតចេះហ្មងមកហើយត្រូវការទៀតត្រូវការទៀតបាទមិនដែរឥឡូវត្រៀមឲ្យនៅបាទហើយនៅថតក្រោយទីថតក្រោយទីបាទបាទមិនដែរមិនដែរកុំឲ្យឈុតគេនេះពេកថតក្រោយទីទៀតណាអ្នកពងគាត់ឯងអាឡាឡាបងចាំក្រោយបងចាំក្រោយចាំក្រោយហើយគ្រប់គ្នាគ្រប់គ្នាបាទឥឡូវពងមកត្រៀមត្រៀមបាទហើយនៅហើយនៅហាច់បាទអូហើយខានហើយបាទ1 1 2 3ចាប់ដើមតាំងអារម្មណ៍តាំងអារម្មណ៍តាំងស្មារតីកុំឲ្យតលាក់លឿនលឿនលឿនជួនកាចង់និយាយថាកុំហត់ណាដាក់ដៃបរោះមិនជាតែឈ្នះនារីទេណាលឿនលឿនអូអ្នកធ្លាក់រើពងសាថ្មីធ្លាក់ពងមួយហើយលឿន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 អើលឿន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 ចាឃើញថាខាងនារីគឺមានសន្ទុះខ្លាំងជាងចាអស់ហើយខាងខាងបរោះបាច់ទៅណាទៀតបើឈ្នះហើយបានបានបានមកហើយឈ្នះហើយខាងឥឡូវយើងឃើញថាក្រុមដែលឈ្នះគឺក្រុមបាទគាត់ទាំងពីរនេះបាទឥឡូវសូមឈ្មោះខ្លីៗនេះមកឈ្មោះអីដែរបាទឈ្មោះវលៈឈ្មោះកណេះខ្ញុំឈ្មោះមូលីកាមកពីភ្នំពេញឬក៏មកពីខេត្តណាសៀមរាបនៅសៀមរាបតែម្ដងចឹងហ្នឹងមកពីខាងណាវិញមកពីខាងសៀមរាបបងសៀមរាបអូឥឡូវសៀមរាបប៉ះសៀមរាបបាត់ដបងបងអូអ្នកបាត់ដបងអានោះបាត់ដបងបាទសុបាយអូស្ញាប់ចូលឆ្នាំហ្នឹងសុបាយបងខ្ញុំមក2ថ្ងៃខ្ញុំចង់មកពេញ2ថ្ងៃតែម្ដងចឹងអូចាជូនពរឆ្នាំថ្មីណាអូនចាគាត់ថាគាត់អសោកចិត្តទេគាត់ចង់ពំពងម្ដងបាទគាត់ចង់ពំចង់សាកជាមួយខាងនារីម្ដងអូបញ្ជាក់គ្នាបញ្ជាក់គ្នាវិញណាហ្នឹងហើយបាទគាត់ថាពំពងម្ដងវិញតោះតោះទៅវិញចាំសុំចាប់ដើមម្ដងទៀតតោះបាទអ្នកកាន់ទៅជាពំពងទៅជាកាន់ម្ដងណាឥឡូវត្រៀមត្រៀម1 2 3ទៅដៃ1ទៅដៃអលឿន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 ចាអូនទឹកនោះជំនាញពំពងទឹកនេះបាទសិស្សអ្នកខំបាទខំឲ្យជាប់ខំដល់ធៀមខំឲ្យជាប់អ្នកកាន់ថយក្រោយទៅក្រោយតិចថយក្រោយតិចអាបាទតាសុបអត់ហត់ទេហត់ទេដាក់ដៃសុបតាំងអារម្មណ៍តាំងអារម្មណ៍តាំងស្មារតីដាក់បាប់នឹងធូងដាក់ធំនេះបាទដាក់ធំនេះបាទហ្នឹងហើយណាយខំខំធូងអូខំស្រីស្រីជំនាញខំអូខំនារីនារីជំនាញពំពងពំពងសង្ស័យចាញ់នារីអើយសង្ស័យអលឿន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 អត់អលឿនអលឿនលឿនលឿនអូទៀតលឿនលឿនលឿនអលឿនអូមួយមួយអូបាយចុះបាយចុះបាយចុះបាទទំភឿងហ្នឹងឥឡូវចង់ចង់ជិះទេតែញ៉ាំខ្ញុំថាមែនមែនតែស្គាល់ខ្លួនឯងតែខ្លួនឯងមិនអាចឈ្នះនារីបានខ្ញុំគិតថាខ្ញុំចាញ់ហើយបងអូព្រោះថានារីមិនធម្មតាទេណាហ្នឹងហើយចុះទៅសួរថាខែនេះມັນចេះតែពំជ្រូររហូតចឹងបាទចឹងហើយបានមានសិននារីថ្ងៃទី8មីនានោះបងបាទអូអញ្ចឹងគាត់ទៅមួយស្គាល់ចង់និយាយនារីបកកាយពំពងណានេះសរសើរពំពងពំពីមួយទៅមួយពំជំនាញហ្មងសរសើរមែនមានបានហាត់សងអាពំពងពីផ្ទះមកទេបាទផ្ទះមកហើយអូនគុំអូម្ដងហ្នឹងគឺបកកាយលេងចឹងហ្មងដល់បកកាយម្ដងហ្នឹងចេះហ្មងចឹងបាទឥឡូវអស់ចិត្តហើយអស់ចិត្តហើយអស់ចិត្តហើយហើយរីបានយើងចេះពំធ្លាក់ពំធ្លាក់ចឹងអត់ដឹងមួយហើយធ្លាប់ធ្លាក់ធ្លាប់ធ្លាក់ពង
អត់ទេបងបាទអរគុណចាស់ទាំងជួបតាគ្នាឥឡូវយើងឃើញថារបាយពាន់ពងទារបស់យើងមានចំនួនដូចជា2-3គូហើយដែលគាត់បានលេងឥឡូវយើងនៅសល់កម្មវិធីផ្សេងផ្សេងដតេទៀតរបស់ស្ថានីយ៍ទូរបស់យើងមកសូមរីទស្សនាដូចតទៅបាទសូមជើញចាសសួស្តីទស្សនិកជនទាំងអស់គ្នាចាសដែលបានទស្សនានៅកញ្ចក់ទូរទស្សន៍ចាសឥឡូវនេះអ្នកខ្ញុំទាំងពីរអ្នកក៏បានមកដល់បរិវេណលេខលបែងចាប់ប្រជាប្រិយចាសខាងក្រោយនេះខ្ញុំនេះគឺជាលបែងសីស្លាផងដែរបាទភាសាសាមញ្ញគេហៅថាលបែងទាត់សីបាទថ្ងៃនេះគឺជាថ្ងៃមួយដ៏សប្បាយរីករាយសម្រាប់អង្គសង្គ្រាមឆ្នាំថ្មីដែលប្រជាពលរដ្ឋរបស់យើងបាទបានមកចូលរួមសប្បាយរីករាយនៅទឹកដីបាទអង្គដ៏អច្ឆរិយៈរបស់ប្រទេសកម្ពុជារបស់យើងហើយនៅក្នុងពេលនេះដែរយើងកំពុងតែបានមកឈរទីតាំងមួយដែលគេហៅថាលបែងទាត់សីបាទយើងឃើញមានការលបែងទាត់សីនេះបាទយើងភាសាសាមញ្ញហើយក៏យើងបានថាបងជាពិសេសគឺបងប្អូនប្រជាពលរដ្ឋខ្មែរយើងតែងតែមើលហើយក៏មិនសូវចាប់អារម្មណ៍ចា៎បាទហើយនេះខ្ញុំក៏អត់សូវដឹងពីប្រវត្តិដែរហើយបងឯងដឹងខ្លះអត់បងខ្ញុំក៏អត់បានដូចគ្នាក៏ប៉ុន្តែមានអារម្មណ៍ថាពេលដែលយើងឈរមើលគាត់នោះឃើញការដែលគាត់មានការតតគឺមានក្បាច់ក្បូរមានថាពិសេសមែនទែនហើយក៏ខ្ញុំទាំងពីរអ្នកក៏ចង់ដឹងក៏ដូចជាបងប្អូនទស្សនិកជនក៏ចង់ដឹងក៏ចង់ជឿផងដែរថាតើលបែងទាត់សីនេះមានប្រវត្តិកាលយូរមកហើយតាំងពីពេលណាហើយការលបែងតតសីនេះឬក៏ហៅថាសីស្លាមនេះមានប្រវត្តិយ៉ាងម៉េចដែរអញ្ចឹងមានតែជួបជាមួយនឹងបងបងដែរគាត់ជាបាទអ្នកដែលមានជំនាញបាទហើយក៏គាត់ដឹងពីប្រវត្តិខ្លះខ្លះបាទពីចាស់ចាស់ជំនាន់មុនគាត់នឹងមកជម្រាបជូនទស្សនិកជនថាតើលបែងតតសីនេះមានអាយុកាលប្រមាណហើយតើមានប្រវត្តិមកពីណាខ្លះអញ្ចឹងជួបជាមួយនឹងបងប្រុសដូចតទៅបាទសូមជើញចាបងបាទជំរាបសួរបងបាទសុខសប្បាយបងបាទបងមានឈ្មោះគេបងសំរិទ្ធីបាទខ្ញុំទាំងពីរអ្នកគឺមានចងល់ថាមិញគឺបានឈរមើលជាមួយនឹងបងប្រុសក្នុងការដែលបងតតសីនេះគឺមានថាក្បាច់ក្បូរក៏ដូចជាគេហៅថាកាយវិការនៃការតតសីបងគឺល្អមែនទែនហើយគឺមើលទៅមានការចាប់អារម្មណ៍មែនទែនបាទចាហើយលក្ខណៈថាមានក្បាច់ផ្លែកផ្លែកផ្លែកផ្សេងផ្សេងនេះទាំងអស់បាទហើយជាពិសេសគឺចាប់អារម្មណ៍មួយទៀតពាក្យថាថាគេហៅថាសីស្លាប់អញ្ចឹងសូមបងជួយបកស្រាយពីប្រវត្តិតតសីឬក៏សីស្លាប់នេះតើមានប្រវត្តិយូរកាលយូរមកហើយហើយថាតើបងដឹងច្បាស់ជួយជំរាបទៅដល់ទស្សនិកជនផងដែរបាទបងបាទខ្ញុំបាទឈ្មោះសំរិទ្ធីជាក្រុមដឹកនាំក៏ដូចជាគ្រូមួយចំនួនមករៀនខាងផ្នែកសីស្លាប់ហើយក៏ជាប្រធានក្រុមដែរក្នុងការងារនេះខ្ញុំជំនួសឲ្យខាងចាស់ចាស់គាត់ចំនួនមុនណាគាត់ជាដែលគាត់ធ្លាប់មានរបាយសីស្លាប់នេះរបស់ខ្មែរតាំងពីដើមតាំងពីយូរមកហើយដែលគាត់លេងបន្តរហូតដល់គាត់ចាស់ទៅខ្លះក៏គាត់ស្លាប់ទៅខ្លះក៏នៅមួយចំនួនទូចតែចំណែកខ្ញុំគាត់ជាគ្រូដែលតបពីគាត់ប៉ុន្តែមិនមែនជាជំនាញខ្លាំងទេប៉ុន្តែអាចដឹងច្រើនដែរបាទអរគុណមែនបាទមកខ្ញុំសូមជម្រាបជូនពីពាក្យពន់សីស្លាប់មួយចំនួនបាទសិស្លាប់នេះគឺមានប្រវត្តិតាំងពីយូរលង់ណាស់មកហើយដែលពាក់ព័ន្ធនឹងជំនាន់ហៅថាខុនឆាងខុនផែនបាទពាក់ព័ន្ធនឹងបាទតែមានបាទពាក់ព័ន្ធតាំងពីជំនាន់ខុនឆាងខុនផែនតែមានលបែងសិស្លាប់នេះឡើងបាទឥឡូវនេះមានចៃដីមួយដែលខុនឆាងខុនផែននៅកោះកុងបាទជិតស្ពានកោះកុងហ្នឹងបងមកឃើញបាទមកឃើញបាទបាទហើយពាក់ព័ន្ធនឹងសិស្លាប់នេះផងដែរចំណែកខ្ញុំចង់ប្រាប់ពីពាក់ព័ន្ធការលេងវាមានបួនខ្នាតនៃការលេងវាមានច្រើនបែបចាត់ចន្ទានចាន់ក្បាច់ចាន់ក្បោក្បាច់តែក្បាច់ក្បោបងអញ្ចឹងបាទក្បាច់ក្បោបាទបាទក្បាច់ក្បោចាំមែនតើបាទប៉ុន្តែបងមានចម្ងល់ទៀតបង
ចង់ដឹងថាតើកាយវិការដែលបងតាត់សៃនេះតើបងបានរៀនសូត្រឬក៏បងបានដកស្រង់ចេញពីណាដែរដែលបងឃើញអ្នកក្រុមបងដែលកំពុងតាត់នេះគឺមានជំនាញហើយច្បាស់ក្នុងការដែលតាត់ខ្ញុំឃើញមានក្បាច់កែងពីក្រោយបាប៉ែងជើងទៅក្រោយឬក៏និយាយទៅគឺគាត់មិនបានមើលសៃដែរប៉ុន្តែគាត់តាត់ទៅគឺចង់ចំតែម្ដងបាទបាទបងជុំសុំជួយជម្រាបតើបងប្រើអារម្មណ៍យ៉ាងម៉េចក្នុងការដែលលេងសៃនេះបាទបាទតាមរយៈការមើលរបស់បងក្រែពុះខ្ញុំកំពុងតែលេងនេះគឺភាពចាំងគេធាត់ពីក្រោយមែនទេបងបាទពេលលេងពីក្រោយនេះគឺឥឡូវពេលណានេះស្ទាត់ទៅវាច្បាស់ជាងខាងមុខវានេះមកហើយច្បាស់មែនតើហើយការលេងនេះគឺអត់មានយើងអត់មានគ្រូបង្វឹកមករៀនទេប៉ុន្តែយើងលេងតាមគ្នាមើលគ្នាទៅវិញទៅមកដូចក្នុងខ្មែរសប្ដាហ៍នេះឬនៅតាមខេត្តឬមួយក៏តាមនៅក្រុងភ្នំពេញដូចគ្នាគឺយើងនាំគ្នាលេងតាមសួនសាធារណៈហ្នឹងណាសួនសាធារណៈដែលពួកយើងតាមជាហៅថាកន្លែងលេងហាត់ប្រាណនេះកំសាន្តហ្នឹងពេលល្ងាចហ្នឹងបាទលេងកីឡាហើយតាត់សៃខ្លះទៅគាត់រំវងអញ្ចឹងបាទហើយពួកខ្ញុំចូលចិត្តសៃស្លាប់ហ្នឹងហើយក៏មើលគាត់ឃើញតាតាជំនាន់ដើមគាត់លេងនៅវត្តភ្នំតែគាត់ឡើងហ្នឹងណាបាទគាត់លេងវត្តភ្នំមកខ្ញុំក៏ចូលចិត្តហ្នឹងក៏ចាប់ដើមលួចមើលគាត់ហើយសួរពីពាក់ព័ន្ធនឹងសៃខ្លះជាមួយនឹងគាត់ហើយសួរពីក្បាច់នៃការលេងបាទគេមើលគាត់ហើយខ្ញុំក៏យើងក៏ចាប់ដើមរក្សាសៃហ្នឹងហើយដើមចាប់ដើមតាត់ដល់សប្ដាហ៍នេះគឺយើងខំប្រឹងហាត់បន្តលើពីគាត់ពួកយើងព្យាយាមហាត់នឹងពេលខ្លះយើងចុះទៅយើងចាញ់ទៅលេងនៅប្រទេសវៀតណាមគឺយើងទៅលេងដើម្បីជាមិត្តភាពអញ្ចឹងណាបងបាទលេងដើម្បីមិត្តភាពដើម្បីចង់ថាសៃហ្នឹងកម្រិតណាព្រោះនៅវៀតណាមមានដែរប៉ុន្តែនៅវៀតណាមជាតិសៃជារបស់ខ្មែរទេប៉ុន្តែដូចជាដោយសារគាត់នាំសៃពីខ្មែរទៅទៅលេងនៅវៀតណាមដោយសារគាត់បង្កើតជាក្រុមបានបង្កើតជាក្លឹបមួយបានជាកន្លែងមួយដែលល្អមានគ្រូបង្វឹកគ្រូបង្រៀនច្បាស់លាស់អញ្ចឹងណាបាទនៅខាងខ្មែរយើងអត់មានទេគឺចេះតគ្នាតាមគ្នាមើលតាមសួនសាធារណៈចេះតគ្នាទេតែដូចពួកខ្ញុំមានក្រុមមួយនោះដូចខ្ញុំមួយខាងបងប្អូនមួយនៅកំពង់តលៃនេះគឺគាត់បានឆ្លងកាត់ការអវខាត់ជាមួយគ្នាទៅវិញទៅមកបាទមួយគ្នាទៅវិញទៅមកដើម្បីទទួលយកបទពិសោធន៍គ្នាទៅវិញទៅមកនិងបងអូនមួយចំនួនទៀតដែលគាត់កំពុងតលេងខ្លះទៀតកំពុងតរៀនរៀនបន្តពីយើងឥឡូវយើងព្យាយាមកំពុងតែព្រះសាល្បែងសីនេះហើយយើងចុះទៅតាមខេត្តទៀតដែលមានពាក់ព័ន្ធនៅល្បែងសីសុំជួបគាត់អ្នកលេងហើយសុំរៀនគាត់ឬមកគាត់ចេះជាងយើងសុំរៀនតទៅគាត់វិញអញ្ចឹងបងបាទចង់ជម្រាបសួរបងជាចុងក្រោយថាប្រសិនបើមានបងប្អូនចំនួនក្រោយបាទគាត់ចង់ចេះរបៀបដាក់ការដែលតាត់សៃឬក៏សៃស្លាមនេះតើបងមានកន្លែងដែលគាត់ឲ្យគាត់ហ្វឹកហាត់ដើម្បីគាត់ចង់ចេះនេះឬក៏ចង់មានជំនាញនេះដើម្បីចូលរួមការប្រកួតដើម្បីលើកស្ទួយនៅអ្វីថាល្បែងតាត់សៃនេះដែរទេបងបាទនេះជាសំណួរដ៏ល្អដែលខ្ញុំចង់បានហើយខ្ញុំក៏សូមជម្រាបផងដែរថានៅខ្មែររបស់យើងនៅប្រទេសយើងផ្ទាល់តែម្ដងគឺអត់មានទាន់មានកន្លែងច្បាស់លាស់ក្នុងការលេងទេប៉ុន្តែអ្នកដែលចូលចិត្តលេងនិងចង់ចេះកីឡានេះគឺអាចមកសួរតាមយើងក៏មួយសូមរៀនដែលពួកយើងកំពុងតែលេងនៅសួនសាធារណៈពេលល្ងាចខ្ញុំលេងនៅតាមសួនហើយគាត់ចង់ចេះក៏លេងជាមួយយើងទៅហើយយើងក៏ណែនាំប្រាប់គាត់ពីក្បួននៃការទាត់នៃការទាត់ពីមុខពីជំហៀងពីក្រោយយ៉ាងម៉េចពីលើយ៉ាងម៉េចថាក្បួនទាត់នេះយ៉ាងម៉េចទៅឲ្យត្រូវសិនពួកភាគច្រើនយើងទាត់នេះមិនមែនយើងមើលចំរហូតទេពីខ្លះយើងអត់មើលក៏យើងទាត់ត្រូវដែរតែសារយើងអីយើងកាលយើងចេះហើយយើងដើរប្រើសកលថាស្មានយកបងស្មានយកបងមែនទេបាទស្មានយកគួរសៃពីក្រោយនេះគឺយកមានភ្នែកមើលនេះខ្លះឆ្ងល់ថាចេះក្រាំណែអមិតណែទេហាត់អីទាត់សៃត្រូវតែនេះសារការស្មានរបស់យើងបងកាលណាយើងចេះទៅចេះស្មានពីក្រោយកាលណាស្មានទៅវាងាយស្រួលក្នុងការទាត់អញ្ចឹងបងអរគុណបងច្រើនដែលបានជម្រាបនឹងខកក្បាយពីបាទអ្វីដែលពួកខ្ញុំឆ្ងល់ក៏ដូចជាបងប្អូនទស្សនិកជនបានឆ្ងល់ផងដែរឥឡូវក៏បានជ្រាបហើយឥឡូវនេះក៏សូមបងប្អូនមកទស្សនាជាមួយនឹងការដែលតាត់សៃរបស់បងប្រុសជាមួយនឹងក្រុមរបស់គាត់គឺថាមានជំនាញមែនទែនសិល្បៈក្នុងការតាត់សៃរបស់គាត់គឺមើលទៅគួរឲ្យចាប់អារម្មណ៍នៅមែនទែនដូច្នេះសូមបងប្អូនទស្សនិកជនបានទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅបាទសូមជម្រាបសួរសូមជម្រាបទស្សនាទាំងអស់គ្នាក្រុមទីក្រុមគ្រួសារខ្មែរបង
សប្បាយមិនស្រស់ឆោឆាយជាម្ចាស់ចិនស្នេហ៍គុំព្រួយមេមេយើងជួយថែវប្បធម៌ដូនតាជាមរៀងអង្គជាវប្បធម៌ដ៏រុងរឿងខ្លាំងខ្លានេះជាសញ្ញាយុវជនខ្មែររក្សាការពារទុកមុនក្រុមយើងជាខ្មែររក្សាថែក្នុងនាមជាម្ចាស់ភ្លេងសៃរបស់ពួកគាត់ហើយពិតជាអស្ចារ្យមែនទែនចាឥឡូវនេះគឺយើងគិតថាទៅលេងល្បែងអីទៀតហើយបាទឥឡូវនេះគឺយើងបន្តដំណើរទៅកន្លែងមួយទៀតទៅមើលថាតើមានល្បែងអ្វីដើម្បីចែកជូនបងប្អូនបានទស្សនាជាមួយនឹងការលេងជាមួយបងប្អូនប្រជាពលរដ្ឋទាំងអស់និងយុវជនស្ម័គ្រចិត្តរបស់កម្មជីរបស់យើងហើយដូច្នេះក៏សូមអរំបងប្អូនទៅទស្សនាជាមួយនឹងកម្មជីរបស់យើងជាបន្តទៀតដូចតទៅមកសូមជើញបាទបងអើយកូនសុបាយណាបាទមកហើយបងប្រតិកោយមកទេមកទេឥឡូវនេះចាញ់គេចាញ់ចាញ់ចាញ់សិនអូបងបងបងសុយនេះបញ្ញាជាទីគោរពនិងជាទីមេត្រីឥឡូវនេះដំណើររបស់ពួកខ្ញុំទាំងពីរអ្នកបានធ្វើដំណើរមកដល់ក្នុងបរិវេណមួយដែលពួកគាត់កំពុងតែលេងនៅលបែងប្រជាប្រិយមួយដែលមានឈ្មោះថាមកកម្មពីកម្មចាបាទធ្លាប់លឺតែក្មេងៗជ្រៀងធ្លាប់លឺហ៎មកកម្មពីកម្មសុំលេងផងហើយលេងទេហូបហើយណែចាញ់គេចាញ់ចោចាញ់ចាញ់កម្មណាចាញ់ចោឆ្នាំគីឡូទៅពីគ្នាស៊ីអស់បាទឥឡូវនេះឃើញលោកស្រីនេះកញ្ញាបានឃើញនៅទស្សនវិជ្ជាទាំងស្រុកហើយនៃលបែងមកកម្មពីកម្មបាទឥឡូវនេះនឹងចង់ចាំលោកកញ្ញាជម្រាបជូនទីព្រោះថាលបែងនេះមើលទៅសបាយហើយក៏ជាលបែងដែលរបបបញ្ញាផងអើយអត់បាទបាទសុំជើញចាគេនេះកម្មវិធីលបែងមកកម្មពីកម្មបាទគឺជាលបែងប្រជាប្រិយយើងបើសម្រាប់នេះខ្ញុំគឺអត់ដឹងពីប្រវត្តិទេគាត់ថាឃើញការលេងនេះសបាយមែនតើហើយថ្ងៃនេះឃើញថាមានសិល្បៈក៏សិល្បៈកានេះនឹងចូលរួមលេងច្រើនខ្ញុំដឹងប្រវត្តិលបែងនេះគឺជាលបែងប្រជាប្រិយមួយដែលភាគច្រើនបងប្អូនប្រជាពលរដ្ឋតែងតែយកមកលេងជាពិសេសគឺកុមារាកុមារីតូចៗណាក៏លេងនៅក្នុងពេលរាត្រីខែភ្លឺចាអូអញ្ចឹងមុនចូលគេអញ្ចឹងលេងឲ្យលបងបញ្ញាគ្នាចាបាទហើយអ្វីដែលសំខាន់មួយទៀតគឺលបែងនេះភាគច្រើនលេងនៅក្នុងពិធីបុណ្យចូលឆ្នាំនេះតែម្ដងបាទឥឡូវយើងចូលលេងអីចង់លេងវាគេអាណិតទៅលីដាបាទលីដាមកដល់សិនមកដល់សិនគេចាប់បានហើយមកដល់សិន
អត់ទេល្បែងនេះតែឃើញស្រីស្អាតគេហូនជើងក្រៅមកបាទអឺមានអារម្មណ៍ដែរអូនថ្ងៃនេះមានអារម្មណ៍ថាសុបាយចិត្តមែនតើមកតាននេះគឺជាលើកទីមួយដែលលេងល្បែងមកកម្មពីកម្មទៅកម្មវិធីសង្គ្រាមអង្គរធ្លាប់ធ្លាប់លេងកាពីតូចទេធ្លាប់ប៉ុន្តែឥឡូវនេះគឺខ្ញុំបានរំលឹកម្ដងទៀតហើយមានអារម្មណ៍ថាបច្ចុប្បន្នតែជួយក្រុមបងបងជាជុំយើងសូមអរឆ្នាំក្រុមនេះកម្មវិធីសង្គ្រាមអង្គរនេះហត់មែនអូនហត់មែនកាប់តែកន្លែងស្អាតចឹងហ្នឹងឯងគេធ្វើបាបតាគេជាអានចាគេជាអានបាទដើម្បីឲ្យមេចាប់បានក្រុមលេសរវ័នសង្គ្រាមស្នេហាទីគេបងតលេជាមួយដែរបាទបាទបាទអរគុណឥឡូវនេះសូមបន្តបរិយាកាសសម្រាប់លោកលោកស្រីនេះកញ្ញាសូមបន្តបរិយាកាសទស្សនាជាមួយនឹងសកម្មភាពជាច្រើនទៀតដែលក្រុមការងាររបស់យើងខ្ញុំកំពុងតែបង្ហាញជូនអំពីភាពសប្បាយរីករាយរបស់បងប្អូនប្រជាពលរដ្ឋរួមជាមួយនឹងសិល្បៈតសិល្បៈការនីដែលមកពីរាជធានីភ្នំពេញនៅក្នុងទឹកដីនៃខេត្តសៀមរាបនេះផ្ទាល់តែម្ដងចា៎ដូច្នេះសូមជូនកញ្ញានៅទឹកភាពទាំងស្រុងពីកម្មវិធីរបស់យើងដូចតទៅចា៎បាទចាប់អារម្មណ៍ស្អីស្អាតណាស់ខ្លះហើយបាទចាប់អារម្មណ៍ច្រើនណាស់ថ្ងៃនេះគឺយើងមានបងប្អូនខាងយុវជនមកលេងច្រើនបាទសម្រាប់ខ្ញុំអរេតែមុននឹងលេងសូមឲ្យហូរទាំងអស់គ្នាមួយសិន1 2 3បាទមកកម្ម2កម្មសូមលេងផងព្រោះអើវ៉ៃកាញ់កាណាខ្លួនអី5ក្រៅក្នុងមកមកចាញ់ឯងបានចនចាន់មួយហើយចាប់ទៅបានចាប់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 ហោហោហោឥឡូវត្រៀមត្រៀមហោហោឥឡូវអ្នកចាំទីទៀតម្ដងហោអូខាងក្នុងខាងក្នុងខាងក្នុងអត់ចូលក្នុងឡូតចូលក្នុងនេះចាប់ម្ដងខាងក្នុងខាងក្នុងក្រៅក្រៅក្រៅចាប់បាល់ហើយចាប់បាល់ហើយចាប់បាល់ហើយហោខាងក្រៅឡោខាងក្រៅហត់ទៅក្រៅវិញក្រៅអានេះចាប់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 ទៀតនេះចាប់ទៀតអានេះចាប់ហោហូនហូនហូនមកអូហោខាងក្នុងម្ដងខាងក្នុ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 ងហោដាខាងក្នុងដាខាងក្នុងខាងក្នុងចូលក្នុងចូលក្នុងក្នុងកែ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 បានជួបនៃមលបោះហាគុំទឹកអូអត់ទេកែទៅគេក្មេងក្មេងកំឡាំងខ្លាំងហ្មងចាប់តបានមែនមែនហ្នឹងឯងធំតែបាយទាំងអស់គ្នាអត់បាទតាមពិតនៅក្នុងបរិវេណនេះគឺមានលបែងរហូត13បាទមានលបែង311លបែងស្ដេចចង់ណាគេចង់លេងលបែងស្ដេចចង់ឥឡូវចេះនៅក្នុងបរិវេណនេះយើងទស្សនាត្រឹមតែប៉ុណ្្នឹងសិនឥឡូវនេះបន្តដំណើរជាមួយនឹងក្រុមការងាររបស់ទូទ្រុបយ័នបន្តទៀតព្រោះថានៅក្នុងមហាព្រឹត្តិការណ៍អង្គសង្គ្រាមរបស់យើងគឺមានលបែងប្រជាប្រិយជាច្រើនដើម្បីត្រៀមនឹងបង្ហាញជូនខ្ញុំហត់ហើយ
ចាអីឯងឥឡូវនេះអឺយើងចំពោះការដែលយើងលេងល្បែងមកកម្មវិធីនៅក្នុងពេលនេះយើងតឱកាសឲ្យបងប្អូនលេងបន្តទៀតសម្រាប់យកខ្ញុំទាំងពីរនេះនឹងទៅទីកន្លែងផ្សេងទៀតដើម្បីប្រិតយកនៅល្បែងផ្សេងផ្សេងនេះមកបង្ហាញជូនពីព្រោះថាយើងចង់រក្សានិងអភិរក្សឲ្យវិញដែលជាល្បែងល្បាំប្រជាប្រិយខ្មែរជាការពិតណាស់ឥឡូវនេះចង់ដឹងថានៅក្នុងបរិវេណនៃប្រាង្គប្រាសាទអង្គរវត្តរបស់យើងមានល្បែងយ៉ាងម៉េចខ្លះទៀតតោះទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាកម្មវិធីសូមជូននៅល្បែងរុញអង្រែនិងទាញព្រាត់ជូនទូរទស្សនិកជនទស្សនាដោយរីករាយបាយណាមួយកណ្ដាលក៏ចេះមួយកណ្ដាលក៏ចេះចង់ដឹងមើលយាយពីកម្លាំងភូមិយើងកំឡោះកំឡោះដែលមានជើងជាស្មារឹងបាត់ប្រកាសតាំងតាំងតាភូមិភូមិភូមិអាយភូមិពីរបស់ភូមិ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 ខាងនេះយាយក៏ចេះមានខាងខាងឲ្យខាងផ្លែចាក់ភារីនៅខ្លួនបានទេតាហ៊ុននេះយើងចង់សាក់លបឯងគឺថារុញងរែរុញណារុញងរែយកលេចាំនឹងឲ្យលបឯងទៅពីអ្នកជ្រើសរើសអ្នកដែលមានកម្លាំងខ្លាំងណាស់បាទក្នុងក្រុមកម្មវិធីឥឡូវខ្ញុំទៅយកងរែឲ្យរៀបចំដល់ហ្នឹងហើយបាទបាទអូលបអូអូអូអាចតាអាចតាចាំមកណាស់អ្នកអានគេរុញចាស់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 រុញចាស់បានខ្ញុំខ្ញុំចាស់ពីបុរាណហើយរុញបោកខ្ញុំមើលរូបខ្មែរយើងនៅកោហើយរុញបាច់មុខនឹងរុញទេបាទខ្មែរយើងសុទ្ធតែចាញ់ក្បាច់គុណបុកតោអាចាញ់អើយបុកតោដាក់បាត់ហេអូអាបងរែកបងអានេះគេពីពីយកមកនេះគេចាក់រែកអូនេះមករបងឯងជាមួយហើយតែខ្មែរយើងមុនណាឥឡូវចេះប្រុសទៅរុញមួយស្រីទៅមិនមួយប្រុសទេបាទចាំដល់ពេលយើងទាញព្រាត់ចាំចាប់ដើមស្រីនៅបាទចាំដើមកុំឲ្យយើងបាទបាទបាទចាណែមិននិយាយខាងនេះចាំដើមហើយចាំឲ្យខាងប្រុសរុញអើបើបើមិនញ៉ាំចប់ចិត្តទេមករុញផងអើទៅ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 រុញបាទសុំកាត់សំបងអើកាលណាអង្រែរុញទៅដល់ក្នុងប្រុសតែអត់ស្បាយទេអើអញ្ចឹងទៅហោចេះទៅខាងប្រុសមានចំនួន6នាក់ចាំចាំសុំខាងស្រីនាក់នេះអូរុញអូចាំចាំគេរុញចាំម្នាក់ទេក្មួយហើយរុញចាំចាំអត់កើតទេអាណារុញទៅកម្លាំងប៉ុណ្ណឹងអត់មានកម្លាំងទេអើយអ្នកចិត្តរសាមើលរសាពីអីមួយខ្ញុំអោះមើលមើលចង់ដឹងមើលមួយមួយមកចង់ចាំមើលមើលមើលតែអត់ចាំមើលអើហោះរស់បានរស់បានរស់ខាងនេះបាទចាំយើងទៅនេះប្រែគុំដាក់ទៅនឹងដាក់ចំទីណាអើយអើមួយពីរបីមើលយាយសត្រៃទេចាឥឡូវប្រុសប្រុសណាដែលមានត្រៀមលក្ខណៈអាចមករួមជាមួយគេគេអត់សុខចិត្តទេយើងលេងកាត់ទៅពួកគេសុខចិត្តដែរអូខេអូខេអូអាចជូនអាឡូវគូទី1អាតាតាអាណាតាតំបងអត់ទៅមកបានពូឈ្មោះមើលក្រៅតាឡូវសាច់យើងម្នាក់មករួមគ្នាអ
អត់មួយកាត់បីបីបីយ៉ាងណាបីកាត់ដល់បីអោះគូថាគូកាត់បីមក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 អូយណាអោះបន្តមកទៀតអោះអត់លុយអីយ៉ាងណាអូយអត់លុយអីយ៉ាងណាអូយអើហើយខ្ញុំចាំតាមណាអត់ចូលមកយកទីយកទីធម្មតាទីទៅទីកំដីកំដីណាអាឡាគណៈកម្មការកណាហោតាលេងចាប់ដៃទីខាងស្រីស្រីឈប់មកលើម្នាក់លើហើយលើយូនអត់លើទុំទុំចឹងឯងអូយ៉ាងណាតតិចណាស់ទៅលោកតបាច់ចឹងឯងអរចាំណាអូយតែយកឯងទៅទៅកំកំដៃចាំចាំដាប់ឥឡូវដាប់បានហើយនៅបាទចឹងចាប់ម្ដងចាប់ដែរចែកយកខាងប្រមុខទៀតឲ្យលើកម្លាំងប្រមុខនេះអូយមកយកមកចាំសួរថាកូនស្រីមានសង្ឃឹមប្រមាណ100កូន100%បាទចិត្តណាពុកទំលៀបសក់ឲ្យកូនឯងថ្មីថ្មីកូនឯងសង្ឃឹមប្រមាណ100កូនមែន100%ឯងថាមិនធម្មតាឥឡូវតោះកំដឹងកូនយើងទាំងពីរមានសមត្ថភាពយ៉ាងម៉េចគេរួចចែគេដាក់ចែណាស់ណាស់អត់បើកូនអត់បន្ថយយ៉ាងនេះអើកាត់យ៉ាងហោះអេលេម៉ងកូនជើងឈានមកមុខតែកអូនព្រះហ្វ្រង់ហ៎ហ៎ធ្វើទៅមកវិញអើចាប់ដើមអើបែរជើងចាញ់អាចជើងបានអាចបែរជើងអាគណៈកម្មការបែកបានមិនអាចចូលឲ្យគៀកអើគៀកហ៎កម្មគួយគួយ5គាត់កូនឯងជៀសឃ្លៀកមកនេះអានេះអាយ៉ាងការឯនេះកូនកម្មគួយខ្លាំងមកបំបុកកូនអោះរៀបគុំខ្លួនចាំកូនចាំកូនអូយ2 3អូយអោះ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 Hey!
มันอาจลมเอียงบ้านดีแล้วกำนับตีบ้างอ่ะอันนี้ยกกำนับตีแต่ก่อนเจ๊ยมจอมอ้อยเนี่ยไปทางในทางเหนือรีเหนือรีอย่างนี่ลูกเรือดำนางปีเนี่ยมาดำไปปัดพุทธไอ้กรอดโอเคเฮ้ยยมจอมเคยดำนางใครจะจำเคยหรือว่าก็ยอนักมืออ่ะแล้วเบอร์เนี่ยน่าเชื่อมชีสมาเริ่มกำลังงอมเชื่อมกำลังเชื่อมกำลังช่วยพ่อครับเออจับไปก็เลยจับได้จับนับก็ได้แน่ลูกเขาน่ะเนบ้องอ่ะไม่ได้เลยมึงต้องอ้างตามเมียกลัวให้เมียมองไปนั่งถากคลังจับมือคางเขาหมดก็กลัวซะจะมาไม้เก่าสับเก่าสับหรืออาจจะโลสับตัดแปดเลยแปดโลแปดเลยตึ๊กขาดตึ๊กขาดเอ๋อแล้วสัญญาให้บ่าถ้าคล้ายสมชื่นตะโดมเราต้องไปแล้วพวกใครเอาเลยเดี๋ยวบอกกี่เดี๋ยวบอกเนี่ยตีรถตามกันไปซะแล้วอะไรตัวละบอกไอ้อะไรตีรถเรียกกระดาษจัน
ស្មើវាមិនដែលទីជិះរត់តាមទេចាសរុបតែក្តីមកគូទាំងពីរនេះណាយើងឈ្នះសមត្ថភាពអើយសត្រត្រីឈ្នះអត់ដឹងដឹងយ៉ាងម៉េចដកដាក់មួយស្អីមកដែរខ្ញុំជម្រាបទៅចាស់ថ្ងៃហ្នឹងយាយដើម្បីកុំឲ្យគេលឺប្រុសប្រុសណាបាទយើងកំឡាំងមមណាអញ្ចឹងចាមៀតនឹងបាយនឹងបច្ចានការគេថាមិនចាញ់ខ្ញុំទេបាទតែដឹងយ៉ាងម៉េចយាយបាទ gender អូលើកការតថាយើងអរគុណបាទណាស់ចាស់ឡើងសួរសិនគឺម៉េចគូណែបាទបាទបាទអីអីអត់តែឲ្យលោកសាពូអត់នេះមិញគឺខ្ញុំតឲ្យមិញទីបាយឈប់ខំណាស់ដល់មកឈរមកទៀតតទៀតខ្ញុំគូមកខាងតែយ៉ាងណាអ្នកគ្រូទាំងពីរណាត់ខ្ញុំទៅនេះកុំផងខ្ញុំក៏តឲ្យអ្នកឯងដេកហើយតឲ្យបងហ្នឹងទីបងខ្ញុំឯណាហ្នឹងព្រោះខាងណាឪពុកថោមមកតឲ្យអ្នកឯងក៏មិនដួលហើយញ៉ាកដាលមិញចង់ចង់ដូរកម្មវិធីវិញណានេះនឹងរែចប់តាប់ខ្លួនចង់ដឹងមើលកម្លាំងពិតប្រាកដតែស្ត្រីយ៉ាងម៉េចបរិយយ៉ាងម៉េចនិយាយពី10អ្នកខាងឬក៏20ម្នាក់ទៀងព្រោះខាងខាងស្រីស្រីមិនចឹងបងប្អូនហើយកំណាងខាងប្រុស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 បន្ទាប់ពីយើងកម្មវិធីយើងរុញរ៉េមិនចប់ប្រុសប្រុសហើយឥឡូវចង់ដឹងកម្លាំងពិតប្រកបទៀតបាទហើយមុនយើងចាញ់ស្រីហើយណាឥឡូវចង់ដឹងកម្លាំងគេពិតប្រកបទៀតរឿងយកអីទៀងព្រាត់ម្ដងទៀតព្រាត់ទេខាងប្រុសគេអត់សុខចិត្តទេអីហេឥឡូវជំនាញដំបូងខ្ញុំចង់ខ្ញុំមនៈកម្មការឲ្យរើសក្នុងតំណាងខាងមួយខាង5នាក់បាទឥឡូវខាងនឹងខាងនោះលើសរើស5នាក់មកចាចាំទៅខាងនេះរើស5មកបាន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 ខ្ញុំត្រៀមហើយហើយមិនយកល្បងខាងរុញខ្ញុំចាញ់នឹងឥឡូវចាំមើលខាងទៀងខ្ញុំទៅទៀតតែខ្ញុំឈ្នះចាំឥឡូវចាឥឡូវខ្ញុំរើសបានណា5នាក់បានណាបាទបើចឹងកូនគណៈកម្មការទៅគណៈកម្មការរៀបចំអើឥឡូវចាប់ខ្សែលើខ្សែទៅទាំងអស់ឲ្យចាំមើលខ្សែតែមិនអត់ឆ្នាំគេអេអានេះអាញាកដាលអាកដាលឥឡូវនេះប្រឹងអស់សមត្ថភាពទាំងសងខាងណាយើងចង់ដឹកកម្លាំងពិតតើអ្នកណាវាខ្លាំងជាងអ្នកណាណាឥឡូវយើងចាប់ដល់ណាបាទ1 2 3អ្នកខាងអ្នកគ្រូអើយខ្ញុំជួយអស់ប៉ុណ្ណឹងហើយមិញនេះខ្ញុំអត់ដើរតន់អាឡៃអីគេអញ្ញាកដាលផងខ្ញុំចាប់ចិត្តនៅគៀងហ្នឹងតែធ្វើម៉េចកម្លាំងយើងមិនចាញ់ទេខ្ញុំខែប្រប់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 ខ្ញុំខ
អើត្រួតពិនិត្យដែរបាទហើយអើយើងមកពីខាងខ្លួនខ្លួនណាយ៉ាងចាប់តាមអត់យូរមួយពីរបីខ្ញុំសូមសួរដោយស្មោះ
ខ្ញុំផ្លេចថាចែចាញ់ឲ្យមិនទទួលចាញ់អូនោះតែងតាំងអត់អើតឲ្យសត្រីនិច្ចកាលហ្នឹងហើយព្រោះសត្រីជាមេផ្ទះជាថាថាមេដានៃលោកដូចណាគេកាប្រុសប្រុសគេយកយល់ណាតែថ្ងៃនេះបរិសុទ្ធគេសុំបច្ចេកកម្លាំងពិតរបស់គេដូចតែទទួលស្គាល់ថាចាញ់តើអេអត់ចាញ់ទេអូបងបងអូយតាអប៉ុន្តែមិញកូនកូនខ្ញុំលើជើងហើយអញ្ចឹងអស់ខ្ញុំបរិសុទ្ធនឹងអស់ចិត្តខ្ញុំថាប្រស័យនឹងវាខ្លាំងពេកហើយកូនកូនមិញឲ្យជើងបានអត់អស់ជើងតែអីដងទៀតសុំម្ដងទៀតឲ្យកូនកូនហ្នឹងចាញ់អត់ចិត្តចាំចំណាយកូនស្រីខ្ញុំឲ្យអស់ចិត្តអាយោថាកណ្ដាលថាបង្កោស៊ីលេងសុំណាណាត្រូវចាញ់ស្រីសុំម្ដងទៀតទឹកបងហើយអូអត់ចិត្តទេតែព្រះមហាយាក្នុងដងនឹងអត់មានលាលជើងណាចាចាអូខាងខមានបាត់ចង់ទៅពេញពេញនឹងជើងហើយចូលយកចូលអត់ប្រកបានតែកូននេះយកឈ្នះយកចាញ់យកឈ្នះឲ្យខ្លាំងតើនេះយកឈ្នះយកចាញ់ឈ្នះឲ្យឈ្នះទៅចង់ខោចាំបែរស្រែកអស់ខ្លាំងខ្លួនហើយយើហើយយើហើយយើហើយអាយ៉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 ាការញញឹមមិញគេហើយធម្មតាណាប
ដងបាទបាទពួកខ្ញុំមើលម៉ោងមើលពេលទៅបីក្មេងទៅដល់ពេលគ្រៀមបាយគ្រៀមទឹកហ្នឹងហើយលេងភ្លេចហូបបាយមកបង្កើតជាជំងឺខ្ចល់អីទៅបបាក់ក្មេងរបស់យើងហ្នឹងក៏មកមកហើយលើវាចាបើចឹងទេយើងប្រមូលគ្នានៅទៅសម្រាប់សិនទៅដើម្បីស្រស់ស្រោហូបបាយហូបទឹកចាំទៅចូលសម្រាប់មកជួយចាំបន្តឬក៏យើងធ្វើយ៉ាងម៉េចទៅឲ្យវាសុខរហូតទៅហាឥឡូវសូមអ្នកដែរមួយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់អាយ្យដំអ្នកឧកញ៉ាលោកជំទាវលោកលោកស្រីទូរទស្សនសិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពកម្មវិធីសិល្បៈពិសេសដែលអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជារៀបចំថ្វាយទតនិងជូនទេសនានៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនៅក្នុងពេលនេះបានមកដល់ទីបញ្ចប់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានៃក្រសួងព័ត៌មានសូមលើកហាត់ប្រណម្យបួងសួងដល់អស់វត្ថុស័ក្តិសិទ្ធិនានាក្នុងលោកជាពិសេសទេវតាឆ្នាំថ្មីសូមតាមជួយបីបាច់ថែរក្សាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីសូមព្រះអង្គទាំងទ្វេមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាព្រះកាយពលមាំមួនព្រះពលានុភាពខ្លាំងក្លាដើម្បីគង់ជាម្លប់ដ៏ត្រជាក់ដល់កូនចៅប្រជារាស្ត្រតរៀងរហូតទៅជាបន្តសូមគ្រប់អញ្ជើញទូរទស្សនិកជនទាំងអស់រងចាំទទួលទេវតាឆ្នាំថ្មីដែលនឹងយាងចុះមកនៅវេលាម៉ោង 20:00 នាទីខាងមុខនេះសូមអរព្រះគុណនិងសូមអរគុណបាទបាទសូមជម្រាបថាបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងរំកំសាន្តហត់បែកញើសហើយយើងរីករាយសប្បាយនឹងល្បែងប្រជាប្រិយគឺវាយក្អមហើយថ្ងៃនេះយើងចែកចេញជា2ប៉ាក់ខាងលោកតាតាសៀលោកតាក្រូចខាងប្រុសប្រុសហើយខ្ញុំម៉ែនឹងណែប្រាស់ណុចនេះគឺខាងនារីនារីណែឯងបាននៅស្រីស្រីចឹងបានចេះលេងណាតាឯងខាងនារីគួរណាស់តាឯងឆ្លៀកសរងគាត់តែតំណាងតើឥឡូវតាឯងចង់ខ្ញុំឆ្លៀកសរងតាឯងចង់លូនចូលហ៎មិនលូនចូលទេស្អប់អីហិចវគ្គនេះអឺគូជាវគ្គស៊ីសាច់ហត់ឈាមងគៀមឆ្អឹងអើយើងរើសស្រីមួយប្រុសមួយឡើងមកឲ្យវាយហើយអើឥឡូវយកសិនខាងខាងតែឯងរើសមួយសិនមកយកមកអើរើសមួយអ្នកមានកម្លាំងហារើសមួយអ្នកមានកម្លាំងចាំយករើសឲ្យលឿនមកនេះខ្ញុំចៅខ្ញុំនេះនេះចៅខ្ញុំចៅខ្ញុំមាននេះហៀននេះហៀននេះហ៊ានបាយអានតានទឹកនេះខ្ពស់ណាវារៀងដល់ខ្ពស់គ្នាមកចាណោមណាអឺខ្ពស់ដូចគ្នាមកចៅមកអើមើលពីខ្ពស់ហើយហ៊ានប៉ះអីផងប៉ះទេឥឡូវនេះតាសូមបកគោរបងនេះឲ្យចៅណាចៅណាធ្វើម៉េចដាក់សម្លឹងឲ្យចំណាចៅចងចងមុខបែកចងមុខសិននេះចង់កំរិបភ្នែកកូនកំមុំគេខ្លាំងពេកទៅតាដឹងកសែងណាគេទេវើចេះនោមណាសែងតាឯងហ្នឹងបងកលួនឯងតាតាអេឯងទៅចង់ណាតាដាល់ចែកដាល់អឺលើកបាយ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 ដាល់ទៅបាយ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 
យដៃឆ្វេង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 ដៃវាយបីដងគេប្រាប់ឲ្យឆ្វេងឆ្វេងឯងចាញ់វាយបីដងខោចាញ់អស់ឡើយចាឯងចាញ់គេបើនៃថាបតាមកសិនមកចឹងហ៎តោះតោះគេបដាតោះគេចង់មកឲ្យចង់មកដាញ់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 អញថែមអត់នេះមួយទៀតជើងលើតាអើអើថែមមួយចៅណាអញតែបវលហេតន់គុលលបងចាប់ឲ្យសិនអើបកលអត់ចឹងអើហ៎តោះហត់តាអត់ដល់វល់ហើយបបលហើយជុំមកអួយប្រុសចឹងបបលឡើងឆ្ងាយវីដាក់ដល់ដាក់ដល់អូយអាវីដាក់ដល់ដាក់ចៅដាក់ដល់មកដាក់អូយមកដាក់មកដាក់មកដាក់អូយដាក់មើលដាក់ដល់មើលអឺអឺHey!
រាវបាយ4ដងអត់ទេបាយ4ដងលេងទៅទេបាយទៅ3វាបាយ4អឺចៃទេអញយកទៅ3ទេឃើញទេឃើញពើអញសាក់អត់ទេឥឡូវខ្ញុំឈ្នះសោះជើងបុកទៀតបោះអេអត់ទេគឺឈ្នះអាឥឡូវខាងម្ដងខាងម្ដងតោះមកឥឡូវចៅចូលអើ1 2 3នោះអូចាញ់តាហើយអូងាប់បាត់អូយបោកខ្នែកមើលជួតជួតជួតអូអត់ដល់បាយបាយសោកចិត្តសិលហោះដល់ហើយដល់ហើយស្ដាប់លេខ5បាត់កើតហ៎មកជួតមកអឺបាយតៃបាយតើឯងសល់មួយហើយបាយអើយនឹងហើយបាយមកបាយទៅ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 យំបាយបាយបាយអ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 ាយបាយទាំងខំបាយទាំងណាត់ទៀតអើយខ្ញុំអត់ហើយចៅអញឥឡូវណាល្បែងមិញខ្ញុំឈ្នះណាស្មើគ្នាឥឡូវគ្នាអេខ្ញុំឈ្នះអឺអីដល់វិញ្ញាសាមួយទៀតវិញ្ញាសារុញរ៉ែហើយវិញ្ញាសារុញរ៉ែគឺថាយើងឲ្យបងប្អូនប្រជាពលរដ្ឋដែលនៅក្នុងដីផ្សារលោករមៀតហ្នឹងអើនិយាយថយចង់កែកាមិនកែកាខ្ញុំកាន់ចុងនេះហើយបងមើលអត់ទេគាត់និយាយថាបងប្អូនដែរសូមអញ្ជើញចូលមកបាទអ្នកណាស្ម័គ្រចិត្តអាយហ៊ានចូលស្ម័គ្រចិត្តមករត់ជាមួយនឹងក្រុមកំ្លែងឥឡូវបងប្អូនណាស្ម័គ្រចិត្តមើលអត់មកលោកអ្នកភូមិយើងអើអូនមកចូលចូលចូលទៀតឲ្យអ្នកភូមិអើឡើង3អ្នកនេះឥឡូវសូមបងប្អូនទាំង3មកឈរនេះទាំង3អ្នកសិនអូនណាបាទសូមមកឈរទាំង3អ្នកសិនបាទឈរឲ្យបែរមុខមកខាងនេះបាទឈរឈរជួអូនឈរជួបន្ទោនោះអាបន្ទាត់នោះណ៎ណ៎ណ៎ឈរជួជួនេះឥឡូវសូមអូនអាចសមកមុនមួយមកអូនណាបាទសូមអសមកមុនមួយមកគូគូអឺតាតានៅស្គៀបខ្ញុំនៅរៀបចំឥឡូវនេះចាញ់ពីខ្សែគូខ្សែឥឡូវនេះបងអូនកាន់រ៉ែឲ្យបងអូនជ្រើសរើសបាទក្នុងក្រុមកំ្លែងទាំងអស់ណាណាបងអូនពេញចិត្តរុញជាមួយអ្នកណាដែលធ្វើជាដៃគូបងអូនអូនរើសអូននេះអាគេពេញចិត្តឲ្យលបងអើយអូនអត់ទៀតអីវើយតោះបាទឥឡូវនេះគឺថានេះគឺជាចំណុចកដាលនេះអាបន្ទាត់យើងនេះមកខ្ញុំសុំអោសតិចមករុញផុតមកគូប្រកួតទាំងពីរចូលអើឥឡូវនេះយើងហូរឲ្យគ្នាយើងអ្នកភូមិគាត់ហូរឲ្យគ្នាគាត់អើចាប់ដើមតាស៊ី5តាស៊ី4ស៊ី3ស៊ី2ស៊ី1តាស៊ី5បងប្រាប់ឡើងបងប្រាប់ឡើងអូយអូយបងតាំងតាំងអើយអូអឺបាទចេញតែបានទៅលើអ្នកភូមិពធូថយខ្លាំងមែនតើបាទឥឡូវថាឲ្យលោចាក់ធ្វើបាត់ក្មេងឥឡូវបងទៅខាងនោះឥឡូវបងបន្តទៀតទៅនេះពេញចិត្តជាមួយអ្នកណាណានេះនេះជីមជីមចៅទៅវត្តអើ
ប់ទៅហើយណាអូនរឹងរឹងកមើមុខវាមកវាចាញ់តែម្ដងតែមើមុខវាចាញ់តែម្ដងហើអេអាចចាញ់ទៅឲ្យកម្លាំងធៀតគេចោតទៀតណាត្រៀមត្រៀមត្រៀម1 2 3រុចស្ដេចខ្មោចមកស្ដេចខ្មោចស្ដេចខ្មោចណាស្ដេចខ្មោចណាស្ដេចខ្មោចណាហេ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 មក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 ឥឡូវនេះមិនកើតទេអីស្ម័គ្រចិត្តហ្មងបើឲ្យអ្នកភូមិរើសអីស្ម័គ្រចិត្តមើលតែទូចទូចឥឡូវខ្លាំងសល់អូននេះជាមួយពាក់មីអរអញស្ម័គ្រចិត្តអញមិនញ៉ាតែអញស្ម័គ្រចិត្តអញស្ម័គ្រចិត្តអញរឹងអត់ចេះគេទេឈ្នះឈ្នះតែឥឡូវបើកឥឡូវបើកបើកសុំរើសធ្វើអីឥឡូវបើកអញឈ្នះអញរុញអាណាចាញ់លេងអត់ជុំមានបានសន្យាគ្នានៅឥឡូវអ្នកណាឈ្នះលេងហ៎អូខេសាថ្មីអត់បើកទេសំខាន់អាចចង់រុញអីអញចង់សម្លាប់អាទិត្យហ្នឹងកាន់បាមីក្រូងាប់បងអញហ៎ញក្រោយក្រោយទៅចិត្តពេតលេងទទួលទេអឺទេមើលកោមើលកោគេអេអត់ស្មើគ្នាអត់ទេអត់មានស្មើគ្នាតែបំផាស្មារតីខ្មោចទៅបានអ្នកភូមិមកអត់ស្មើគ្នាមើលអើអើត្រៀមតាតាតាក្រោយថយតាក្រោយពេលបាយអើអញសុំម្ដងអញសុំម្ដងឥឡូវគ្រឿងម្ដងគ្រឿងម្ដងអញសុំរើសហ្មងណែសុំមួយនេះឈ្នះសុំមួយនេះឈ្នះរើសអូននេះមកឯខ្លាំងមកប៉ណ្ណាសុំរំហ្មងមិនសុំរំហ្មងនេះមានមកឥឡូវយើងលេងល្បែងថ្មីមួយទៀតតើហ៎ល្បែងអីល្បែងអីល្បែងលោតបាវលោតបាវលោតនងបាវអញ្ចឹងលោតបាវទៀតលោតបាវអូលោតប្រណាំងគ្នាហ្នឹងអានឹងនឹងក៏ជាល្បែងប្រជាប្រិយខ្មែរយើងណាស់ណាបាទបាទឥឡូវតាអីរើសមនុស្សខ្ញុំទៅគូសទីអាឥឡូវចេះប្រុសប្រុសលោតជាមួយប្រុសប្រុសស្រីស្រីលោតជាមួយស្រីស្រីឥឡូវចង់ឲ្យប្អូនខាងតារាម៉ូដែលលោតជាមួយនឹងក្រុមកំ្លែងស្រីស្រីយើងចាំមើលពេលណាចាស់ជាងពេលណាណាបន្ទាប់មកខាងក្រុមកំ្លែងប្រុសលោតជាមួយតារាម៉ូដែលអូយណែតាកោតជួស្រែឬក៏គូសឥឡូវបាទទីឲ្យកុំឲ្យវាអត់ទាន់ដាច់អូយតាធ្វើបាក់ខ្លួនឯងម្លេះនេះឲ្យក្មៃថ្មីសបាយខ្ញុំទៅហីអូយលោកបាយបងអូនឯងយើងឃើញនឹងស្រស់ភ្នែកចឹងតែងាប់ទៅស្ដាយណាស់ហ្នឹងមកមកលូតមកកូនណាហ៊ានមកឥឡូវមកឥឡូវក្រុមកំ្លែងតាណាតំណាងក្រុមកំ្លែងអើមកអូនមកអូនមកសាត់លូតអូនលូតមកមកខាងនេះអូនមកខាងនេះឯណាអូនតំណាងក្រុមតារាម៉ូដែលអឺតាមជើងចេញអូនដោះបែកជើងកូនសុំសុំសុំបើពីមកអើមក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 អឺអូមើលក្តោបមើលទៅទៅមើលមិនណាអាទៅទៅចូលមកកូនចូលមកចូលចូលចូលអឺចូលមកកូនអឺប្លុកប្លុកអឺផ្លាច់អឺហ្នឹងឥឡូវគេដាក់ខ្លួនគេគេចូលខ្លួនគេអឺកុំចេះញួតកុំចេះញួតគេចេះញួតហើយជួយដាក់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 បាច់ចុះហើយផ្លៀងផ្លៀងគេណែអឺណែតែមិនណែតប់តប់ជួយតប់នេះអើអញ្ញាញ៉ៃណាយីតប់ណែលើកតបើបន្តិចលើកសពុតគេណាអើមកត្រៀមត្រៀមត្រៀមអរសុំសុំមកកន្លែងនេះជាទីនេះកន្លែងនេះជាទីយើងទៅត្រឹមកនុះកន្លែងលោកតាក្រោយគូហើយយើងមកវិញអូនណាអឺអាចាំមើលខ្ញុំបើរាប់ជូនតាតាក្រុមកំ្លែងនេះក៏តារាម៉ូដែលច្រើនទទួលជ័យម្នាក់1 2 3ចូលចូលអូស្វាតឡបោសរងស្វាតឡបោអូយពុទ្ធោ
ោពោះឥឡូវដៃគៀងទូរស័ព្ទឲ្យមិនឥឡូវយើងស្រីស្រីហាខាងប្រុសប្រុសហ្នឹងឈប់ឈប់ឈប់ស្រីស្រីនោះល្អមើលជាងឥឡូវខាងក្រុមផ្លៃនារីនេះយើងមានហ៊ានទៀតទេអើឥឡូវសញ្ញាទៅប៉ាខាងនារា model អឺតែដៃជួទៀតមកបាទមកទៀតអូនខាង model មកបងជួយច្រកម៉ាម៉ាអត់អូយកូនប្រាច់ត្រលុកត្រលុកណាស់អូនឡើងមកពូជអ្នកចុះលើកលើកជើងកើតណាក្រុមកំ្លាយយើងដល់បានជ័យជំនះណាអូនចូលណាអូនចូលណាអឺនេះត្រឡងតឹងបាវហ្នឹងអោ5 4 3 2សូមជួយជំនួយអបធម្មកម្មវិធីមួយផ្លាតសិនណាអូនអរេធ្វើលេងទេត5 4អើយ3 2 1អើយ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 ជើងវាយវាយមិនប្រកាសអាចឆ្នះទេអស់ទៅជួយក្រុមកំ្លាយស៊ីបីអើយអត់លុនណាចាច់ចាញ់មកឈប់តាមសម្រួលនាងណាពូចាំស្រាតយកបាវណាហេគ្រឿណាគប់វើយគប់អរេយកតែបាវទេមកមកក្លាប់មកក្លាប់មកបត់លូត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 អើចិត្តឆឹងអាអាឡៃនេះចេះនោះយើងដាក់ប្រុសប្រុសតែមួយគូនេះក៏យកចាប់តែម្ដងឥឡូវប្រុសប្រុសខាងរ៉ាម៉ូដែលណាអូនខាងណាបាទនេះក្រុមកំ្លែងមានរ៉ាម៉ូដែលទេបងពុកនេះអរេរ៉ាម៉ូដែលមួយណាអូនមកមួយណាស្ម័គ្រចិត្តត្រៀម5 4 3 តាញ់តាញ់តាញ់2 1 តាញ់ចិត្តអើយតើមកអូយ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 គឺថាបើនិយាយពីរឿងថាបាញ់ប្រជាប្រិយខ្មែរយើងគឺថានៅច្រើនបងប្អូននៅច្រើនណាស់នៅចោលឈូងបងគុណទាញព្រាត់លក្ខសែងប៉ុន្តែដោយសារកម្មវិធីយើងខ្លីបាទអញ្ចឹងកម្មវិធីដែលដឹកនាំដោយលោកតាវីទ័រក្នុងថ្ងៃនេះគឺថាយើងសូមបញ្ចប់ប៉ុណ្ណេះបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នាឆ្នាំក្រោយទៀតបងប្អូនខាងលោកលំមានបាទសូមអរគុណច្រើនពេលខ្លះអ្នកខ្លះក៏គាត់ដឹងអ្នកខ្លះក៏គាត់ដឹងអញ្ចឹងចង់ឲ្យបងប្អូនរៀបរាប់ពីព័ត៌មានលម្អិតពីល្បែងនេះណាបាទតកតូនតនឹងល្បែងក្លាសីកូនេះគឺជាល្បែងមួយប្រភេទដែលយើងចង់បង្កើនមិត្តភាពរវាងយុវជននិងយុវនារីដូចពួកខ្ញុំទាំងពីរអ្នកស្មានអត់ខុសទេពីអីឈរគឺមានប្រមួយស្រីមួយបាទបង្កើតនេះបង្កើតរបៀបមិនដែរបងបាទលក្ខថាគឺគាត់មកទស្សនានៅតំបន់នៅមួយនេះគឺសុទ្ធតែមកពីតំបន់ផ្សេងផ្សេងគ្នាអញ្ចឹងគាត់អាចស្គាល់គ្នាបើសិនជាគាត់មកដល់ហើយគឺយើងបង្កើតជាល្បែងមួយដើម្បីឲ្យគាត់ស្គាល់គ្នាមានភាពស្និទ្ធស្នាលជាមួយគ្នានឹងបាទអញ្ចឹងបានន័យថាសុភាពបរោះយើងចាត់ទុកថាជាគោអញ្ចឹងហ៎សុភាពនារីជាខ្លាអញ្ចឹងនេះយើងអាចកំណត់បានទេថាស្រាប់តែយើងជឿមិនថាតើគាត់ចង់ធ្វើគោឬក៏ធ្វើខ្លាហាខ្ញុំឥឡូវសួរសិនខ្ញុំចង់ធ្វើគោឲ្យទៅខ្លាស៊ីបាទឥឡូវជិះចាំបាទដោយសារតែយើងរៀបចំដើម្បីឲ្យយុវជនយុវនារីគាត់ស្គាល់គ្នាអញ្ចឹងបានឆ្នាំទី3ឆ្នាំហើយណាឆ្នាំទី4ឲ្យតែទៅវិញខ្ញុំឃើញការច្រើនបាទការច្រើនព្រោះឯងយើងជួយជាងការញឹកញាប់ខែ11ខែ12គឺដឹងតែពីខាងបងប្អូនគាត់ថា
ពេលដែលខ្ញុំពិធីកោពិធីការនេះនៅលើឆាកណាសួរគាត់ថាគាត់ស្គាល់គ្នាប៉ុន្មានខែគាត់ស្គាល់គ្នាពេលចូលឆ្នាំដល់ហើយចាតែឡើងមើលដែរចឹងអរគុណឥឡូវចេះចុះឥឡូវកុំឲ្យខាត់ពេកយើងចាប់ផ្ដើមណាយើងសមួលគាត់តារាកិត្តិយសរបស់យើងយើងកំដេញគាត់ឥឡូវសុំជើញបងប្អូនទៅកាន់ទីកន្លែងនេះចុះចាចាសុំជើញសម្រួលអាយ៉ាប័ត្រត្រៀមខ្លួនរត់សម្រាប់បងប្អូនក៏ដូចគ្នាអរគុណសម្រាប់បងប្អូនបានផ្ដល់ជាព័ត៌មានបាទហើយកម្មវិធីរបស់យើងនឹងចាប់ផ្ដើមក្នុងពេលនេះបាទអរគុណបងប្អូនបាទលោកលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីនៅក្នុងគណៈពេលនេះសូមទទួលទស្សនាជាមួយនឹងការផ្ដល់ជូននៅទស្សនវិភាពនៃលបែងក្លាសីកូចាដូច្នេះសូមបញ្ជាក់ទស្សនានៅរូបភាពទាំងស្រុងពីកម្មវិធីរបស់យើងដូចតទៅសូមទស្សនាទាំងអស់គ្នាបែកខ្លាំងខ្លាំងណាចាត្រៀមខ្លួនក្លាកូត្រៀមខ្លួនឲ្យក្លាសីចាបាទសូមជើញខាងណាក៏ធ្វើគោអូនខាងណាក៏ធ្វើខ្លាបាទក្នុងការលេងបាននេះគឺសូមតម្រូវឲ្យមានមួយគូបាទមានស្រីមួយប្រុសមួយបាទមានស្រីមួយប្រុសមួយបងបាទស្រីមួយប្រុសមួយបាទខាងប្រុសក៏ធ្វើខ្លាហើយខាងស្រីធ្វើគោនៅខាងក្រៅវិញនៅខាងក្នុងខាងគោនៅក្នុងខ្លានៅក្រៅអូហើយមកទៀតឡើយបងអើយខាងយើងខ្ញុំគោខ្ញុំគោបងតាមនេះឈរស្រាក់ដៃគ្នាធ្វើជារបងហ្នឹងគឺធ្វើមកក្តោយការពារកុំឲ្យខ្លាចូលកាប់ចាប់គោយើងអូនេះមិនធ្វើមកគោចឹងបានតែបងកញ្ញាបងត្រូវលំត្រូវលោតអីក៏មិនធ្វើមិនអាចបានចូលចាប់គេធ្វើមិនអាចបានចាប់គោការពារខ្ញុំឲ្យបានណាយាយសបូនពីនារីពីនារីឲ្យបានទេតោះឥឡូវយកលើយកលោកអង្គនេះមានអីទៀតទេបងមានអីទៀតបាទបាទឥឡូវបងនឹងចាប់ផ្ដើមហូរឲ្យខ្លាំងមួយទៀតណាហាមហាមស៊ីសណូកហាមស៊ីសណូកខាងប្រុសតែស៊ីសណូកខាងខ្ញុំតោះចាប់ផ្ដើមយើងតែចង់និយាយថាគោហ្នឹងនៅតែស្ងៀមទៅមិនរត់ទៅណាទេពីព្រោះអីខ្លាគេលបងគេក្រាគោនេះរៀងអើហឹករៀងមកចិត្តលបងហ្នឹងចាហ្នឹងហើយបាទចាចឹងបែកដេញណាដេញអានេះខ្លាដូចខ្លានេះខ្លាដូចគោទៅបរៀនមិញឯនេះខ្លាណាតែលើចេះវិញសុំដោវិញទាំងខ្លាទាំងគោពួកខ្ញុំក៏អត់ចង់លេងនេះសុំឲ្យបងប្អូនជាពលរដ្ឋគាត់លេងឲ្យខ្ញុំមើលមុនសិនអ្នកស្ម័គ្រចិត្តសុំពីរនាក់ព្រោះស្អាតស្អាតមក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 សុំជើងជើងហាព្រោះមកទៅអីឲ្យស្រីមកឲ្យស្ផោនខ្លាយើងខ្លាទៅក្នុងហ្នឹងហើយបាទទាំងចោលសុំសុំស្រីស្អាតម្នាក់មកអូនចាប់គោគ្នាមិញចុះមកបាទបាទបាទតែអូនដោះមួកចេញទៅបើតោះបាទឡើយហូរគាត់មកទៀតណាហើយខ្ញុំទាំងពីរអ្នកចាំមើលហ្នឹងឯងតែឥឡូវយើងចាំមើលតោះខេតឹងហាអីអីមកឲ្យគេចាប់ដើមលេងហើយណាយ៉ាត់ហាមស៊ីសណូកណាអើយហីតែបងនឹងបើកឲ្យគេចូលមកមើលអើយកំរត់ពេកអូនកំរត់ពេកគេអត់ទេអត់ខាច់គេចាប់មែនតែនអូចូលមកមែនទេអើយអូនចាំមកទេធម្មតាខ្លាគេកម្លាំងបាទខ្លាគេកម្លាំងអើយខ្លាមែននេះឥឡូវចេះសុំហូបកម្លាំងទាំងអស់នេះហេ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 អឺអូចោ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 
្រៀមយ៉ាងចាប់ច្រឡំបងអូនអត់ឯខ្លាហើយកូស្គាល់គ្នាអត់ហ្នឹងអត់ឯលបងហ្នឹងបើសិនជាស៊ីសណូកតិចទៅបាទអឺចាប់បានហើយចាប់បានចាប់បានចាប់បានឥឡូវបាននេះថាកាន់ស្រីចាញ់ហើយអូនឯអូនអូបងចាប់បានហើយអូនចង់យកឆៃតាមចិត្តអរគុណឥឡូវចេះវិញសុំសុំអត់ដាក់គេជួយដល់យើងពីររូបហត់ទេហត់ទេហត់ទេអត់ហត់ទេមកចាក់ដាយបេប៊ីមកអឺដេញណាអូនដេញឥឡូវពីរនាក់ហ្នឹងម្នាក់ខ្លាម្នាក់គោសម្រាប់ចាប់ទៅទាំងដឹងខ្លាដឹងខ្លាយក្រៅខ្លាក្រៅខ្លាខ្លាខ្លាឯគោមិនខ្លាគោទេអេអីខ្លាអាយ៉ាមែនមែនគោដុតទេណាអូនណាកុំកុំស្រក់ទឹកមាត់ទេមើលទៅស្រក់ទឹកមាត់ទឹកមុនមិនទេអរិទ្ធកាកដាកាកដាដូចមានទឹកប្រហុកនៅក្នុងអូនអត់យកទេនេះកាពីហ៎តាមួយអត់ដែរតែគេថាណោតែគេដេញចាប់អរិអាខ្លាអូនឯងឲ្យកណ្ដាលនេះសំបោកគេអាកូនឯងយើងឲ្យហឹកឲ្យរៀងនេះទៅអឺដាសំបោកមិនរត់ទេអឺអឺអឺអត់មែនសំទេអរិគុំមានលបងកបាយចេញអត់កបាយចេញអូយអូយអាអូអូយអូយអត់ទេអត់ទេកុំកុំកុំអូនចុះបាទបងបងដែលជាអ្នកកាន់ធ្វើជារបងសូមមេត្តាកុំឲ្យខ្លាចាប់គូបានបើសិនជាបងបងខាងណាដែលឲ្យខ្លាចាប់បានគឺបងនឹងចាំទីជំនួសគេណ៎អញ្ចឹងរបងតែចុះនិយាយថាចេះខ្លានឹងខ្លានឹងអត់ខ្លាទេហេអាទឹកខ្លាអីចេះតែលូនទេលូនទេអូនបើលូនតែសិនបើសិនអត់ឲ្យលូនទេអូបើសិនជាខ្លាណាបើសិនជាឲ្យខ្លានឹងចាប់គោបានដឹងអាគោគ្នារត់ងាប់បាត់ហត់មកណ៎ចាណ៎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 អីគេនឹងបាក់ខោនឹងទឹកហុកមែនអឺទឹកហុកទៅហុកយកមកធៀមឲ្យស្អាតមកបើតែទៅយកទៅធ្វើមកធ្វើអីបាទនិយាយថាកញ្ញាបេប៊ីមិញហត់ដូចគោដូចមន់វិញហីមិញអរេគ្នារត់នេះរៀងផ្នែកគ្នាមើលខ្លាដែរហ្នឹងខ្លាទៅណាគេទៅនឹងខ្លាទៅណាគេទៅនឹងដៅមកគូនោះអរនឹងគូទៀតបាទសាកមើលអរគុណឥឡូវសម្រាប់អាលោកកកដានឹងកញ្ញាបេប៊ីសូមសម្ដែងស្វាគមន៍ខ្លាំងៗទាំងអស់គ្នាបាទឥឡូវយើងផ្ដោតជូនទស្សនវិជ្ជាមកគូទៀតហ្នឹងហើយកញ្ញាស្រីស្វាបាទចូលបាទអឺអូតាក្រៅគូបាទអត់ទៅបងខាងណាដែលឲ្យខ្លាចូលចាប់គោបានគឺអ្នកនោះអ្នកចាំទីចាអញ្ចឹងមិញអូអូមិញខាងណាមិញខាងណាមិញបាទក្រុមគូណាដែលឲ្យខ្លាចូលចាប់គោបានមិញហ្នឹងហើយចាំទីឥឡូវមកអញ្ចឹងទៅណៃចូលមកអញ្ចឹងបាទចូលទាំងពីរនេះចូលចូលហ្នឹងនោះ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 អញ្ញេតកាពីអត់បានចឹងណាអឺតាដេញដេញអូនដេញកោនេះតំកោតំកើតឯនេះតាកោតំកើតឯណាអូនណាតំបានដល់ដល់មកខួបអីនេះបើជួយការពីគូរបស់យើងអញមានចុះក្រោះមានចែកចែកអខាងនេះគូនេះរត់យកមែនតែនមែនអឺអូនការពីមែនតែនណាអូនតើអត់ទេគេឲ្យណែងចាំទីណាអូនរត់ដល់ណា
អឺបងនោះបាក់ចេញហើយបាក់ចូលវិញចង់និយាយថាចេះឃើញគេលេងសប្បាយចង់លេងតែគេឲ្យយើងលេងអត់ទេបងអើយអត់ទេខ្ញុំឃើញចេះហើយខ្ញុំរត់ទេអឺកន្លោតអាតោះចាំបានអរគុណអរគុណសុំសុំសុំជឿតែឡងចាអរគុណអរគុណឥឡូវសុំមកគូចុងក្រោយបាទលោកចរចន្ទរានិងកញ្ញាសៃសោះអូគេមកទៅអីគេនៅខាងក្រៅតើអីចាសោះចូលក្នុងបាទសោះចូលក្នុងកញ្ញាសៃសោះគឺជាតារាភាពយន្តដែលនៅក្នុងភាពបច្ចុប្បន្ននេះកំពុងតែមានសកម្មភាពនៃការសម្ដែងនៅក្នុងភាពយន្តនៃបាទបាទនិយាយទៅគូនេះមែនខ្លាស៊ីកូទេណាហ្នឹងគូអូទ្រីស៊ីសេះនិយាយវិថាលោកកាកដាកោសន់សុកយកប្រាំងចេញបាទឥឡូវនេះអឺទស្សនានៅគូចុងក្រោយនេះគឺជាគូចុងក្រោយនៅក្នុងអាល្បែងប្រជាប្រិយរបស់យើងហើយមុននឹងចាប់ផ្ដើមសម្រាប់អ្នកទាំងពីរកូននេះត្រូវឲ្យឮដងគ្នាសុំហូកំពុងចិត្តទាំងអស់គ្នាមួយទៀតបាទចាតោះតោះកាពីមែនតើណាអត់ទេបើថានេះទេខ្លានឹងបងអូនខ្ញុំឯងបើថានេះយើងអាចស៊ីសណូគ្នាកុំហត់ទៅឆ្ងាយពេកណាអូអូអូអេយ៉ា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 ហត់តាអាដល់ដល់ដាក់កាគូលបងគេកាពីរឹងមកមកគេខ្លាចចាំទីគេអត់ឲ្យចូលអឺអអឺអូដាក់អត់បាក់ខ្លាណាចំចំលបងអត់ទេលបងលបងមែនលបងឈើលបងថ្មអើអើអើកាបុកកាមេរ៉ាអើឥឡូវចេះបងដល់កាមេរ៉ានេះយើងដែលជាលបងខ្ញុំសុំសំលេងសំលេងយើងហូរតាមចង្វាក់ភ្លេងអោភ្លេងបាក់លើភ្លេងអូខេហឹបហឹបសបលឺដល់នេះហឹបអលឹកដៃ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 ហេតដៃដៃគេលបងដៃដៃកាត់ចាំបលំអត់បានបាទសូមបងប្អូននៅខាងក្រៅខាងក្រៅសូមជួយដៃដៃទាំងអស់គ្នាដៃដៃដៃទាំងអស់គ្នាបងអូកូននេះអាសិបកែអស់ខ្លាននេះអាសិបកែដេញទេបាក់ការពារការពារគោរបស់យើងបាក់កំឲ្យខ្លាចេញក្រៅចាអាឡៃឡៃដោដោគូដោគូដកគូដកគូដកគូចូលអាចចូលចូលដកគូអូចាប់គូនេះម្ដងមកចូលអូនចូលអូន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 ខ្លានៅក្រៅអូនឯងដេញចាប់គេបានណាអរគុណនេះស៊ីមកអរគុណតាមានមកគូទៀតសម្រាប់បងប្អូនជាប្រត់របស់យើងដែលចូលរួមលេងល្បែងនេះបាទឥឡូវសូមហូបដល់កម្លាំងចិត្តឲ្យគាត់មួយទៀតបាទហើយខ្ញុំសូមចេះបងប្អូនដែលកំពុងតែទស្សនានៅខាងក្រៅដែលគាត់តែថាមានដៃទាំងសងខាងអត់មានរវល់អីទេណាអាចហូរទៀតដៃតាមចង្វាក់ភ្លេងទាំងអស់គ្នាបាទហឹបហឹបហឹប
យ៉ាម៉ាក់ណាហួហើយលើហើយលើហើយកាក់ដែរលើហើយតោះតោះអូខេដេញអូនដេញខ្លាំងអូនបើថានេះតែបងចាប់អឺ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 អូនអើយខ្លាឯងតែតាអូយ៉ាយ៉ាខ្លាឯងតែបណ្ដោយខ្លាអូនអូអូអូហោសំភ្លេងលេងតបញីកែងជើងក៏បានដែរញីកែងជើងអរេពួកដៃដៃយើងជាប់កាន់គ្នាមែនទេហ្នឹងហើយដៃយើងជាប់កាន់គ្នាឯងដៃយើងជាប់កាន់ដៃឯងយកឯងរាំជើងបានតោះអឺអើយច្បាស់តាក់ឯងរែដូរគូក៏មិនហត់ហត់ទេអូយយាយប៉ាក៏ធប់យកមកប៉ាឥឡូវចេះដោយសារយើងលេងមិនបាន4គូឯង5គូឯងចាឥឡូវចេះវិញយើងចងជមិត្តភាពរមញីកែជើងទាំងអស់គ្នាតាចិត្តអត់អូខេឥឡូវសូមចូលមកទាំងអស់គ្នាបាទចូលទាំងអស់គ្នាបាទតាហាមញីខ្លាំងហើយណាគេអត់ចេះសោះហ្នឹងមើលមើលគេណាហោះមើលគេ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 បាទខាងនេះគេយូរណាស់ដែរនាំមកជួយដល់ជំនាញមកបាទបងៀនទៅទីមានទៅទីមានគេជើងបាទនេះចូលសិនតែកណ្ដាលមកដែររៀនចាចាអូអេយាយខ្លាំងម៉េកាកដាញីតកែជើងបានមានដៃហុយវ៉េអូញីតិចតិចបានហើយលោកអើយហុយខ្លាំងណាបេប៊ីបេសុំសុំកញ្ញាបេប៊ីកណ្ដាលវិញកញ្ញាបេប៊ីតាបែជើងញីហ្មងណាយើងជម្រុះស្បែកចាស់ចោលអត់ចេះហ៎ចាំមកពេលឯងហងបែស្លុយវិញអញ្ចឹងណាបាយបាយឆ្លួយអូអូអាអូអូអាចៃខ្ញុំអាចៃហ្នឹងទេអូខាងនេះមកណាមកកណ្ដាលទៅមកបងណាអាចៃអាចៃបងនេះតែទៅចាមកខាងនេះលោកអើយមកហោបាញ់ហោបាញ់នេះមួយឯងមកយកមកយកមកអបាញ់កណ្ដាលមកឯងកណ្ដាលអត់ចេះព្រៀនទៅមិនព្រៀនព្រៀនទៅមិនព្រៀនទេបាទកាដាកាដាអូនេះសាណាំអាមកដល់ទៅបើឡើងទៅអូនអងដឹងអងដឹងគេមិនបងអញ្ចឹងមកចែករំទេមកចែករំទេ
ើយចាក់ត្បាល់ញោមបានហើយសង្កាក់បាត់ប្រសិទ្ធភាព You can change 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 ចាក់តែលត់ទេជំនឿហ្មងនេះអត់ dancer មែនអូន dancer មែនអូចាំងមិនចាំងអូ baby ហ្នឹងបាយស្លុយអូខេខ្ញុំសុំសុំអ្នកនេះខើលើដៃដល់លោកនេះហេហេហេអរគុណអរគុណអរគុណណាអរគុណបងប្អូនទាំងអស់គ្នាមកចូលរួមសប្បាយជាមួយនឹងក្រុមយើងខ្ញុំណាចាយើងគ្រាន់តែយើងចង់បានតែម្យ៉ាងទេគឺការរកចំណងមិត្តភាពរវាងប្រជាពលរដ្ឋរបស់យើងតែជាជនជាតិខ្មែរតែមួយជាពិសេសនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិអញ្ចឹងយើងចង់រួមរំសាមគ្គីគ្នាដើម្បីធ្វើយ៉ាងណាឲ្យប្រទេសរបស់យើងកាន់តែមានភាពរីកចម្រើនកាន់តែមានភាពសុខសบายចង់ឲ្យប្រជាជនខ្មែរមានស្នាមញញឹមចំពោះគ្នាទៅវិញទៅមកគ្រប់ពេលវេលាជាការពិតណាស់ហើយអ្វីដែលយើងខ្ញុំរំភើបនិងរីករាយបំផុតក្រោមស្នាដៃនៃការដឹកនាំនៃប្រមុខរដ្ឋាភិបាលរបស់យើងគឺបានបង្កើតនៅកម្មវិធីក៏ដូចជាឲ្យបងប្អូនយល់ដឹងកាន់តែច្រើនទៀតអំពីល្បែងប្រជាប្រិយខ្មែររបស់យើងចាឥឡូវអញ្ចេះឆ្នាំនេះសប្បាយអីបងប្អូនឆ្នាំក្រោយមកទៀតអេឆ្នាំក្រោយចង់ឲ្យមានកោសង្គ្រាមទៀតអេបោះឆ្នោតបោះឆ្នោតអីគេថាចាឧទាហរណ៍ថាឥឡូវយើងមានភេងមួយបងថាអូបើសិនជាបងប្អូនណាចង់ចូលរួមកម្មវិធីអង្គសង្គ្រាមយើងអូខេយើងគូមួយថាគូថាយើងត្រូវយើងចង់ចូលរួមនៅទីនេះទៀតណាអូខេឥឡូវចេះបន្តដំណើរជាមួយពួកយើងជាបន្តទៀតថានៅក្នុងបរិវេណនៃប្រាង្គប្រាសាទអង្គរវត្តរបស់យើងតើនឹងមានទស្សនីយភាពអ្វីទៀតដែលត្រូវនឹងបង្ហាញជូនតោះទៅទៅសប្បាយទាំងអស់គ្នាតាហូផ្ដល់ជូនជីវិតដល់លោកអ្នកស្ថិតនៅក្នុងបរិវេណនៃប្រាង្គប្រាសាទអង្គរវត្តផ្ទាល់តែម្ដងបាទឥឡូវនេះយើងមកដល់ទីកំសាន្តថ្មីមួយទៀតណាបងបាទក្រោយពីយើងដើរហូរហែមកឥឡូវនេះយើងទៅដល់សិតតែគ្នាឯងទៅនេះហេយូនីស្កូយូនីស្កូមកនៅទីនេះមកនៅទីមកហើយដើររហូរមួយថ្ងៃមកនៅឡើយហ្នឹងអីហើយនឹកឃើញមិនស្មានតែស្មានតែអូតែលបាត់ទៅផ្ទះបាត់ហើយទៅនេះមកយូអ្ហាមកយូមកឃើញគេលេងស្អីចាប់កូនខ្លែងដល់ពេលចង់ដែរចាំចង់ទៅក៏សុំគេចូលលេងហ្នឹងហើយឥឡូវទៅរៀបចាប់ដើមមកដល់បរោយហើយចេះលេងដែរចេះលេងនេះប៉ុន្តែដល់ប៉ុនសួរបងប្អូនខាងក្រោយគាត់ប្រាប់ពីរបៀបលេងទៅក៏សាកល្បងលេងអរេយូនីស្កូទៅសារមែនចេះលេងគ្រប់ល្បែងវិជាប្រិយទាំងអស់ប៉ុន្តែអត់ដឹងអត្តន័យគាត់សួរគេបាទឥឡូវចេះខ្ញុំពឹងតិចមកអតិកោកាអតិកានេះខ្ញុំនិយាយបើក្បាលកម្មវិធីទីនេះជួយរកម្ចាស់អ្នកដែលដឹងព័ត៌មានរកឲ្យខ្ញុំតិចតែទៅរកបាទបាទបាទហើយចាំកុំភ្លេចមកវិញតិចទៀតត្រូវនិយាយគ្នាតិចទៀតចាសូមអរគុណឥឡូវនេះដោយសារតែនេះគឺយើងលេងល្បែងចាប់កូនខ្លែងបាទហើយយើង
ខ្មែរយើងគឺថាធ្លាប់លេងជាទូទៅហើយមិនចឹងហើយប៉ុន្តែមិនទាន់ដឹងថាអត្តន័យនៃល្បែងចាប់កូនខ្លែងនេះគឺវាមានន័យយ៉ាងណាអូនេះបាទអត្តន័យបាទវាសួរអូបាទតាមពិតទៅគាត់គឺជានិស្សិតវ័យក្មេងឯងប៉ុន្តែគាត់មានចំណេះជាពិសេសគឺនិយាយអំពីគោលដៅនៃល្បែងចាប់កូនខ្លែងនេះគាត់ដឹងច្រើនជាងយើងអញ្ចឹងសូមទទួលស្ដាប់រីករាយជាមួយនឹងកម្មវិធីរបស់យើងខ្ញុំដែលកម្មវិធីរបស់យើងខ្ញុំនឹងបង្ហាញជូននៅប្រវត្តិនៃការចាប់កូនខ្លែងនេះជូនចំពោះដល់បងប្អូនដែលគាត់កំពុងទស្សនានៅអគារឋានដែលបានជួបទាំងអស់គ្នាផងដែរបាទសូមជើញសូមជើញសម្រាប់ល្បែងវិជាប្រៃចាប់កូនខ្លែងនេះគឺមានប្រវត្តិតាំងពីយូរយារណាស់មកហើយតាំងពីសម័យអង្គរដែលជាទូទៅនោះយើជំទង់ចូលចិត្តលេងវានៅពេលយប់នារដូវខែភ្លឺនៅពេលបុណ្យប្រពៃណីចូលឆ្នាំខ្មែរយើងឬក៏នៅពេលដែរគាត់ទំនេរពីការងារបាទនេះសម្រាប់ប្រវត្តិរបស់ល្បែងចាប់កូនខ្លែងបាទចាំមួយទៀតប្រសិនបាទខ្ញុំឆ្លើយលោកខ្ញុំបាទលោកសុផុនមួយនឹងដូចបាទចង់ស្អីយកតែថាឥឡូវនៅសភាគាត់ទាំងពីរមួយគាត់ចុះហើយខ្ញុំទៅលេងមកទៅលេងតែទីទៀតខ្ញុំទៅចូលលេងដែរហ្នឹងហើយហ្នឹងហើយទៅកន្លែងឲ្យខ្ញុំពីរហ្នឹងបាទបាទអរគុណឥឡូវខ្ញុំចង់សួរបងប្អូនបន្តិចទៀតដែលតាក់ទងជាមួយនឹងការលេងនៅល្បែងចាប់កូនខ្លែងពីព្រោះឯងភាកច្រើនដែលខ្ញុំឃើញមានតែបងប្អូនសភាបរិសុទ្ធសភានារីវ័យក្មេងឯងអញ្ចឹងយើងអាចប្រកាន់វ័យឯងថាយើងត្រូវតែយកក្មេងៗទៅលេងឬក៏វ័យយ៉ាងម៉េចដែរបាទសម្រាប់ការវ័យលេងល្បែងប្រជាប្រិយចាប់កូនខ្លែងនេះបើតាមឯកសារគឺគេអត់មានបញ្ជាក់ថាបានថាក្មេងៗទេប៉ុន្តែគ្រាន់តែគេបញ្ជាក់ប្រាប់បន្តិចថាជាទូទៅជំទង់លេងបាទបងបាទបាទជាទូទៅគឺជំទង់លេងអត់ប្រកាន់ថាវ័យណាទេអត់ទេចាបាទបើសិនយាយតាអាចរត់បានក៏ឥឡូវចេះសូមគោរពអញ្ជើញលោកអ៊ំលោកពូនមីងនៅខាងមុខដែលមានបំណងចង់ចូលរួមលេងល្បែងចាប់កូនខ្លែងអាចចូលរួមបានបាទអាចរត់រួចបាទអរគុណអរគុណដល់ទៅព្រោះអាយយអាយយអាយយទៅបាត់ដំណឹងមកមិនអាចទេបបកាត់មុខឯងបាទសូមបន្តទៀតសូមបន្តទៀតចុះបាទអរគុណអរគុណដល់បងប្រុសឥឡូវសូមសម្រួលរយៈបាត់ចុះបាទអរគុណអរគុណបាទសូមជើញបាទលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីនៅក្នុងបរិវេណនៃប្រាង្គប្រាសាទអង្គរវត្តជាពិសេសនៅក្នុងបរិវេណនេះផ្ទាល់គឺនៅមុខនឹងប្រាសាទអង្គរតូចគឺមានការផ្ដល់នៅទស្សនីយភាពលបែងកំសាន្តជាច្រើនប្រភេទសម្រាប់ដល់បងប្អូនប្រជាពលរដ្ឋជាពិសេសភ្ញៀវជាតិនិងអន្តរជាតិអាចស្វែងយល់អាចចូលរួមលេងលបែងជាមួយនឹងក្រុមការងាររបស់យើងខ្ញុំបានចាហើយឥឡូវនេះបងប្អូននៅក្រៅខ្នងយើងកំពុងលេងឥឡូវចេះចុះយើងចូលដែរមិនចូលដែរឥឡូវសូមចេះចេះសូមបន្តសកម្មភាពទស្សនាជាមួយនឹងក្រុមការងាររបស់យើងខ្ញុំទាំងអស់គ្នាតោះខ្ញុំសូមកិច្ចសិនបងកិច្ចត្រូវទៀតឡើយតោះឥឡូវចេះយូនីសកូឆ្ងល់ទៀតហើយហើយនំនេះរត់រហូតចឹងអត់មានជ្រៀងមានអីទេគេជ្រៀងហើយជ្រៀងដល់បើក្បាលហើយគេដេញចាប់យកហ្មងឥឡូវខ្ញុំសុំមកសេបទៀតមកសេបទៀតជ្រៀងមានប្រូលមានអីទាំងអស់គ្នាមកបាទហើយយើងដកតង្ហានដកតង្ហានទាំងអស់គ្នាថ្ងៃនេះខ្ញុំសុំសលេងជ្រៀងឲ្យលឺៗទាំងអស់គ្នាបាទចេះច្រៀងអត់ទាំងអស់គ្នាចេះច្រៀងអត់បាទឥឡូវយើងលេងលេងចុះមានអ្នកច្រៀងនៅខាងក្នុងហើយបាទចាំទៅម្ដងទៀតអញ្ចឹងខ្ញុំលេងឲ្យលោកសមោតមួយនឹងអរគុណសម្រាប់ខាងក្រោយទៅមករោងទៀតរួចឡើងហើយបាទបាទទស្សនាទាំងអស់គ្នាបាទសុំជើងចាប
ថ្ងៃចូលឆ្នាំថ្មីពោជួបថ្ងៃកែគនថាអូសាកូនចាគេអីយ៉ាក៏ប្រព្រៃក៏ទូទេវតាថាយើងគួរទៅវៃសូមលោកណៃប្រាប់ផងហើយបានដឹងផងតាបានឬទេឆ្លើយមកបានល្អអន្តបាទូទេវតាទៅរៀបចំតែសំផាយៀបចំតបតែងគ្រឿងលំដាប់ណាមានមានព្រមទាំងកាត់នេះនឹងជួយព្រមហើយចូលព្រមមានស្នេហ៍ទាំងពីរយើងសេរីមើលមកព្រះបានតើថាលោកត្រង់ណាមានមួយសេរីស្គាល់លើមុខណាឈរវិញមិនទៅចំណែកទី2នៅត្រង់ទូកណាស្នេហាទីបីតាមខ្លួនច្បាប់ដូនតាតាសេរីនៅត្រង់ជើងឲ្យខ្មែរយើងដែរចូលតាមក្រមព្រឹកមនុស្សមកទៅមានសេរីសួស្តីឯពេលថ្ងៃងត់ទឹកឲ្យត្រជាងត្រជន់ដល់ពេលយប់ទៅលៀងជើងណាមាសមុំគឺសុខខំរស់ជុំជុំបានសេរីទាំង3ប្រការមកចឹងមិនចាប់បានទេបានមិនមាត់ទេបាទដល់ដល់ថាមិនបានមាត់4វេទនីដល់ថាទៅស្រួលសិនហើយយកតំនឈ្មោះហ៎ហើយល្មិចមេមេមាត់ទុកអាឈ្មោះត្រហើយមកលបហ្នឹងអាមាត់ឈ្មោះ4មិញ5ពូអន្ធុយបាទឥឡូវបន្តខ្ញុំសូមចាំមើលគេលោថាយូនីសកូចាប់បានមាត់ញីតែមើលធ្វើកន្ទុយខាងក្រោយសិតអញីលោកបានមាត់ញីបើគាត់ហើយ3បានមាត់ញីសាច់ក្រើនគេចាក់កតូនពាន់ហើយមេមាត់ចង់ឲ្យចាក់មេមាត់ដែរតាមច្បាប់ដូនតាថាសេអីនោះណាស្ថិតនៅត្រង់ជើងប្រឡោយខ្មែរយើងតែងធ្វើតាមក្រឹតក្រមអរេតសាយូឌីស្កូមែនតាអរអខ្យល់លើទុកប្រមាណមាត់គេរៀនមានជីវិតបាទអរគុណដល់បងប្អូនអរគ្នានេះគឺជាវត្តមានរបស់គាត់ជាសិល្បករសិល្បៈការនីដែលសព្វសិនជាតារាល្បីល្បីហើយគាត់បានមកចូលរួមតាមពិតពួកខ្ញុំមិនហ្នឹងនៅឆាករហូតឃើញមិនទៅបាយថ្ងៃត្រង់ទៅហ្នឹងនៅឆាកអឺពោលថាថ្ងៃមិញយើងបានលេងហ្គេមច្រើនដល់ពេលអញ្ចឹងគឺអ្នកញ៉ាំបាយទៅឥឡូវហាមមកទៀតចង់និយាយតែរក្សាហត់ប៉ុណ្ណាក៏ដោយនិយាយត្រូវទៅទូឯងហ្មងនិយាយប្រូលនិយាយមកទូឯងហ្មងអ
មិញលក្ខណៈខាកូនខ្ញុំច្រើនអញ្ចឹងណាពេលគេចាប់បានកូនអស់ហើយខ្ញុំនៅកំមចាក់អត់អីឥឡូវខ្ញុំទូអាចវិញបានហើយចុះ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 បងស្រីមកវិញមិនដែរហត់ហត់អត់ចូលហត់ហោមពួកគេអត់ទាន់ចាប់បានតែចាប់បានមិនហត់ខោពណ៌នេះបានខ្ចីញញអរេមកពុះហ៎បាទអរគុណបងប្អូនទាំងអស់គ្នាដែលបានផ្ដល់ឱកាសក្នុងការចូលរួមផ្ដល់ភាពសប្បាយរីករាយជូនដល់លោកស្រីនាងកញ្ញាប៉ុន្តែដែលឡែកនៅក្នុងបរិវេណនៃប្រាង្គប្រាសាទអង្គរវត្តនេះយើងមានលបាយប្រជាប្រិយជាច្រើនទៀតដែលយើងនឹងផ្ដល់ជូនទស្សនវិជ្ជាជូនដល់លោកស្រីនាងកញ្ញាជាពិសេសក្រុមការងារនៃស្ថានីយទូរទស្សន៍បាយ័ននឹងផ្ដល់យកនៅទស្សនវិជ្ជាជាច្រើនទៀតជូនដល់លោកអ្នកឥឡូវនេះសូមបន្តប្រយាកាសធ្វើដំណើរជាមួយនឹងក្រុមការងាររបស់យើងខ្ញុំទៅទស្សនាកន្លែងផ្សេងៗទៀតថានឹងមានអ្វីដែលគួរឲ្យចង់មើលតោះទៅទាំងអស់គ្នាអរគុណជំរាបសួរចាជំរាបសួរចាអរគុណច្រើនបាទចាឥឡូវនេះសាលោកលោកស្រីនិងកញ្ញាពួកខ្ញុំតាំងពីនេះបានមកដល់ទីកំសាន្តថ្មីមួយទៀតហើយបាទដែលមានឈ្មោះថាល្បែងកំសាន្តហោរាទូទាយហោរាទូទាយមានន័យយ៉ាងម៉េចទៅខ្ញុំគិតថាគ្រូទាយគេក៏ឈរជំរាបម្នាក់អញ្ចឹងចាបាទបងប្អូនកំពុងរៀបចំលេងខ្ញុំមិនចឹងបាទចាអរគុណច្រើនហើយលោកលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីលោកអ្នកទើបតែបានទស្សនាជាមួយនឹងសកម្មភាពជាច្រើននៃស្ថានីយទូរទស្សន៍បាយ័នបានផ្ដិតយករូបភាពនៃសកម្មភាពនៅក្នុងកម្មវិធីមហាសង្ក្រាន្តឆ្នាំ2016នៅលើទឹកដីនៃខេត្តសៀមរាបដោយឡែកនៅក្នុងពេលនេះក្រុមការងាររបស់ពួកយើងខ្ញុំបានមកផ្ដិតយករូបភាពជាមួយនឹងសកម្មភាពរបស់បងប្អូនដែលកំពុងតែត្រៀមលេងនៅល្បែងកំសាន្តពិសេសមួយទៀតហើយតែល្បែងនេះខ្ញុំមិនដឹងថាជាល្បែងដែលមានអត្ថន័យធម្មតាល្បែងមួយមួយបង្កប់ទៅដោយអត្ថន័យចា៎តាមពិតល្បែងនេះបើតាមខ្ញុំដឹងគឺចាស់ចាស់គាត់តែហៅថាល្បែងស្ដេចចង់ស្ដេចចង់បាទស្ដេចចង់បានសួរគ្នាទៅវិញទៅមកមែនទេខ្ញុំអត់ដឹងដែរអត់ដឹងដែរឥឡូវយើងហៅអ្នកជំនាញបាទសុំរួមជើញអូនបាទបាទបាទសុំរួមជើញជំរាបសួរចាអូមានអ្នកតែដៃស្វាគមន៍ហ្មងអ្នកជំនាញអ្នកជំនាញតាមពិតទៅប្អូនគឺមានអវ័យក្មេងទេប៉ុន្តែដោយសារភាពឆ្លាតវៃរបស់គាត់ហើយអវ័យដែលសំខាន់គឺគាត់បានសិក្សាដល់អំពីការស្រាវជ្រាវលើយ៉ាងណាបង្កើតបរិយាកាសកាន់សប្បាយរីករាយហើយបង្កើតនូវចំណេះដឹងជូនដល់បងប្អូនមិត្តយុវវ័យរបស់យើងទៀតបាទឥឡូវសូមឲ្យបងប្អូនរៀបរាប់តែជំនាញនេះគឺថាមើលតែមានទៅតាមគឺថារៀនកម្មរៀនស្គមបាទបាទនេះរៀនទៅដែរតែថាស្រុកយើងសុខសบายសុខសบายបាទពេលអញ្ចឹងអរគុណឥឡូវបាទសុំសួរតែម្ដងថានេះគឺល្បែងអ្វីតែបងប្អូនពុករៀបចំលេងបាទបងសពួរល្បែងនេះគឺល្បែងហោរាទុតិយបាទហើយធ្លាប់យើងធ្លាប់តែហៅជាភាសាសាមញ្ញស្ដេចចង់មែនទេបងអឺមែនទេបងស្ដេចខុសបាត់ហើយឃើញទេខុសបាត់ហើយឃើញបាទយ៉ាងម៉េចដែរបងអឺចំពោះល្បែងហោរាទុតិយនេះដែរគឺយើងរបៀបលេងរបស់យើងគឺយើងតម្រូវឲ្យមានមេ2មេបាទមានបាទខាងស្រីហើយខាងប្រុសគាត់ជាអ្នករិះរកបាទសម្រាប់ឲ្យជួគឺគាត់ធ្វើការធ្វើកាយវិការដើម្បីអត់មានមេ2សម្រាប់សួរទៅវិញទៅមកមេ2គាត់រិះរកវិញ្ញាសារកវិញ្ញាសារអូបាទដើម្បីឲ្យបាទដើម្បីឲ្យពួកគាត់ដែលនៅឈរជួធ្វើកាយវិការហើយធ្វើកាយវិការអូល្បែងទូទាយបាទងាយស្រួលនឹងយល់ថាខ្ញុំមិនឃើញយើងគេទូទាយយើងខែឆ្នាំកំដៅណានោះវិញហើយយើងរើស2នាក់ទៀតដើម្បីឲ្យគាត់ឈរនៅខាងមុខសម្រាប់ទាយនៅការវិការរបស់គាត់អូឥឡូវចេះបងចង់ដឹងអំពីអត្តន័យធម្មតាល្បែងប្រជាប្រិយពីបរមបរារបស់យើងតែតែមានអត្តន័យឬក៏ល្បែងនេះគាត់បង្កើតមកដើម្បីភាពសប្បាយរីករាយឬក៏យ៉ាងម៉េចដែរ
បាទបាទតោះចំពោះល្បែងហារ៉ាទូទាញនេះដែរគឺយើងគឺអត់ត្រូវបកប្រន់បាទឲ្យបងប្អូនរបស់យើងគាត់សบายរីករាយបាទនឹងមានភាពវៃឆ្លាតក្នុងការមើលទៅលើអ្វីមួយបាទបាទគាត់ឃើញលៀមលៀមបាទធម្មតាការទស្សន៍ទាយនឹងកាយវិការតែតែមានអារម្មណ៍ថាយើងប្លែកហ្នឹងបាទនេះគឺជាគំនិតឆ្នៃប្រឌិតរបស់បងចាស់ចាស់ជំនាន់មុនហ្នឹងណាបាទបាទបងបាទបាទអត់អត់ប៉ាត់ធ្វើកាយការទៅគេទាយឲ្យគេធ្វើកាយការគាត់ទាយត្រូវអរគុណឥឡូវនេះសូមឲ្យបងប្អូនសម្ពោធរយាបាត់ចាស់បងបានយល់អំពីអត្តន័យជ្រាលជ្រៅបំផុតនៃលបែងហោរាទូទាយតាមពិតទៅបើសិនជាយើងគ្រាន់តែមើលពីសកម្មភាពនៃការលេងរបស់គាត់ឬក៏ឈ្មោះអត្តន័យនៃលបែងវិជាប្រៃនីមួយនីមួយណាយើងមានអារម្មណ៍ថាមានន័យជ្រៅបាទមានបងមើលមេកអត់ព្រោះមេកអត់ណាទុកឲ្យបងអូនគាត់លេងទៅយើងមើលគាត់វិញចង់លេងដែរអូខេយើងជុំចដបានអត់អីទេប៉ុន្តែដល់ឡែកមុននឹងយើងចាប់ផ្ដើមនៅសកម្មភាពនៃការលេងនៅលបែងហោរាទូទាយនេះក្នុងនាមយើងខ្ញុំជាពិធីករពិធីការនីក៏ដូចជាក្រុមការងារទាំងអស់របស់ស្ថានទូតអាយ័នសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់សហភាពសហព័ន្ធយុវជនកម្ពុជាដែលបានសហការយ៉ាងជ្រាលជ្រៅបំផុតជាមួយនឹងក្រុមការងារនៃស្ថានទូតអាយ័នក៏ដូចជាបានបង្កើតនៅកម្មវិធីមហាព្រឹត្តិការណ៍អង្គសង្គ្រោះឆ្នាំ2016នេះគឺជាលើកទី4ហើយដែលយើងបានបង្កើតកម្មវិធីនេះជួយជំរុញដល់បងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសឥឡូវនេះខ្សែភាពរហូតដល់ក្រៅប្រទេសទៀតបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យតែនៅឃើញដល់ខែ4ខែចូលឆ្នាំគាត់បុកធីងសម្រាប់ហោះមុនបាទដល់តែមកដល់ទីចូលរួមនៅក្នុងព្រឹត្តិការណ៍អង្គសង្គ្រោះអត់ទេមែនទេមកដល់មកមុនមកទឹកអីចឹងណាមកដល់ភ្នំពេញឬក៏គាត់ទៅតាមខេត្តគាត់ទៅហើយអញ្ចឹងគាត់អាចគៀងកងបងប្អូនគាត់តាមខេត្តមកលេងសៀមរាបទាំងអស់គ្នាបាទឥឡូវនេះសូមបន្តប្រយាកាសទស្សនាជាមួយនឹងការផ្ដល់ជូននៅទស្សនីយភាពលបែងទូទាយបាទលបែងទូទាយទាំងអស់គ្នាបាទទស្សនាចា៎ឥឡូវទៅខាងនេះទៅខាងនេះតោះឥឡូវបងប្អូនសូមជើញបាទសូមជើញបងប្អូនចាប់ផ្ដើមចុះចា៎អូគិកសុកគិកសុកគិកសុកគ្នាអូគេហោបានគេហោបានគ្នាទេយើងកុំខ្វល់យើងចាំមើលគេអូនស្អាតអស់ចាគេរីយ៉ាក៏ប្រប្រៃអុយអានឹងគេខ្សត់ចឹងរហូតអីបងយើងគួរទៅបីសូមរូបចរណៃប្រាប់បងឲ្យបានដឹងផងបាទបាទទៅបងអឡាមកមុខទៀតបើឡាមកមុខទៀតទេដល់ពេលអញ្ចឹងខ្ញុំមានភ័យដែរនេះបាទៀបចំតបតែបាទហើយចុះចុះនេះនេះបានន័យថាអ្នកដែលធ្វើកាយវិការអ្នកទាយហ៎អូអញ្ចឹងឥឡូវសុំសុំឲ្យអ្នកធ្វើកាយវិការតែណាអ្នកធ្វើកាយវិការអូកាយវិការទាំងអស់គ្នាហាគាត់អត់មើលអត់ឃើញយើងមិនបានទាយកើតអូខេអូខេតោះតោះតោះសម្រាប់យើងនៅក្នុងតាមជួគឺយើងត្រៀមធ្វើកាយវិការដែលយើងដឹងយើងដឹងមិនខ្លែងគាត់មេបន្ទីមិនគាត់ស្ទាប់ឲ្យយើងហើយណាអញ្ចឹងបងទាំងពីរចាំគេរាប់ដល់3បងងាកក្រោយទាយទៅកាយវិការរបស់គេណាជាអ្វីព្រឹកមានមកកើតមានសេរីសួស្តីឯពេលថ្ងៃងូតទឹកអោត្រជាងត្រជួបងពេលយប់ត្រូវលាងជើងណាមាសមុំសុខខំរស់ជុំឥឡូវយល់ហើយពីរអ្នកយើងយល់ហើយបាទ
នៅជាយុវធីកោធីការនេះអត់ទាន់ដឹងយល់ថាម៉េចទេប៉ុន្តែចាំមើលសិនទាំងអស់គ្នាឥឡូវមុនលេងយើងហូឲ្យខ្លាំងទាំងអស់គ្នាមើលតោះតោះឥឡូវយើងចាប់ផ្ដើម1 2 3ត្រូវអត់ត្រូវអត់ត្រូវហូរខ្លាំងមកទៀតអ៊ំទូកមិនបានមិនបានមកសំនួរអ៊ំទូកតោះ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 ទៅខាងស្រីខាងប្រុសមិនឈ្នះបងខាងស្រីឈ្នះមួយខាងប្រុសឈ្នះមួយអូសាអីបងតន់យល់ល្អតែសុំមើលចុះបងលើមកគេសំណពោអត់ទៅសាថ្មីគេទៅសាឌីត្រីវិញបាទឥឡូវយើងចាត់ទុកថាឆាចោលចឹងមិនមកសំនួរមិញណាអូខេឥឡូវម្ដងទៀតតម្ដងទៀតម្ដងទៀតតោះឲ្យលឿន1 2 3ទៅបាទឯងគេរកសពទៅគេសពទៅទី3តាមខ្លួនច្បាប់ដូនតាថាសេអីនោះណាស្ថិតនៅត្រង់ជើងអេអីគេនោះនិយាយយើងຕົកទីណាຕົកទីណាអើចាប់ផ្ដើមរាប់អូខេតរាប់1 2 3គេស្រែកបាត់ពុនគេស្រែកបាត់ពុនអាឡើយចេះអូខាងនេះតែមិញគេបានមួយព្រោះយើងឆាចោលបានម្ដងឯងឥឡូវទី2យើងឆាញ៉ាំមែនតើប៉ុន្តែឥឡូវខ្ញុំសុំសួរចេះមានអ្នកចាញ់អ្នកឈ្នះយើងមានយើងត្រូវមានរង្វាន់ឲ្យគេលក្ខខណ្ឌបន្តិចការចាញ់ឈ្នះគឺខាងស្រីឈ្នះគឺឲ្យខាងប្រុសទាំងអស់ធ្វើអីក៏បានដែរឥឡូវចេះចុះឯកភាពទេឯកភាពបាត់បើមិនសិនទីខាងប្រុសចាញ់រាប់យីកែងជើងរាប់យីកែងជើងឯកភាពអត់ចាំចាំនិយាយថាឲ្យរាប់យីកែងជើងប៉ុន្តែឥឡូវចេះវិញអត់ទេឥឡូវចេះទេបើសិនទីខាងណាចាញ់ខាងស្រីឈ្នះខាងប្រុសចាញ់ឲ្យខាងប្រុសស្រីក៏បានដែរចាំឲ្យគាត់ធ្វើទាធ្វើកងានធ្វើមួនធ្វើគោថាមិនហ្នឹងបងគាត់និយាយថាជារង្វាន់មួយឥឡូវអូនឯងចង់បានអីក៏បានតែឥឡូវទៅមុខនេះសិនឥឡូវខាងស្រីឈ្នះមួយហើយបាទឥឡូវឈ្នះមួយហើយឈ្នះមួយហើយបាទចំពោះលក្ខខណ្ឌនៅក្នុងការលេងនេះដែរគឺយើងហាមបញ្ចេញសម្លេងគឺយើងធ្វើតែកាយវិការមួយគត់បើមិនជាយើងបញ្ចេញសម្លេងគឺយើងចាញ់តែឆ្លៃប្រវត្តិអរគុណឥឡូវចេះសុំជំនឿថាអ្នកទឹកសឹកក៏អាចបញ្ចេញសម្លេងដែរគាត់ហេអ្នកសឹកត្រូវបញ្ចេញសម្លេងឲ្យគ្នាទៀតដល់មិនចឹងទីមួយសេរីសឹកបញ្ចេញសម្លេងសឹកបញ្ចេញសម្លេងឲ្យគ្នាយើងដឹងប៉ុន្តែអ្នកដែលធ្វើកាយវិការប្រាប់គេហ្នឹងអ្នកដែលឆ្លើយហ្នឹងគឺយើងអត់ឲ្យសឹកទេបើមិនជាដឹងថាសឹកហើយគឺយើងនឹងចាញ់តែស្វ័យប្រវត្តិអូខេឥឡូវខ្ញុំរាប់ជូន1ចាប់ដើមសឹកសិនហើយខ្មែរយើងសឹកសិនធ្វើតាមអូចឹងហ្នឹងសឹកសិនយ៉ាងរាប់បាទឥឡូវយើងឈរក្រោយទីបាត់ដឹងអ្នកសឹកហើយនៅសឹកហើយនៅអាអត់ទាន់រាប់ផងអត់ទេអត់ហត់អត់ហត់ទេអត់ហត់តែគេសឹកដល់គេនេះហើយតែគេហារាប់អត់បិចឥឡូវឆាទៀតណាឆាទៀតណាអូលេងថាបងលេងចេះបង្ខំទេយើងពេលដែលគាត់ខ្សឹបហើយយើងត្រូវរាប់មួយ
អរេខែឡៃស្ងាត់មិញអត់ទេមិញមិញមិញគឺខាងបងជួយថើអីសឹកសឹកគេនិយាយថាហើយបងសឹកតាមតែយើងគួរធ្វើអ្វីជួយចរណៃតែឡើយយើងឲ្យគាត់មួយទៀតយើងឲ្យគាត់មួយទៀតណាតែហោខ្លាំងមួយទៀតទៀតសឹកដល់ទៀតឡើយសុំសុំជំរាបម្ដងទៀតថាសឹកហើយពេលដែលរាប់មួយពីរបីមកចាប់ដើមទីអូខេខ្សឹបបើហើយសិនខ្ញុំមើលខ្ញុំមើលគាត់ខ្សឹបទៅដល់មុខខ្ញុំរាប់ដល់3យ៉ាងទីណាខ្ញុំរាប់ដល់3ទៅយ៉ាងទីសំខាន់តែរាប់ប្រយ័ត្នគេអាកនេះរាប់បោះអូខេឥឡូវចាប់ដើមខ្សឹបអូខេឥឡូវខ្ញុំខ្សឹបខ្ញុំរាប់ដែរណាដើម្បីឲ្យបានស្មាតនេះ1 2 3ខ្សឹបបីតាមខ្លួនច្បាប់ដូនតាថាសេអីនោះណាស្ថិតនៅត្រង់ជើងចាំគាត់គាត់ពី3ចាំទីអី1 2 3អីគេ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 ហើយអត់ប្រាប់បងហូអីនោះហើយអត់ទីកាត់ថាទេអរកាគាត់គេជិះណាអូខេឥឡូវយើងបានគួយស្មារយើងបានគួយស្មារសេរីទាំង3ប្រការអរេឥឡូវយើងលេងដល់5យើងលេងដល់5ឥឡូវបាននេះទៅអត់បានទេប្រលេងសើហើយដល់គួស្រីដែរតែគួស្រីហើយឥឡូវចែកកុំបាយបកាយគ្នាអ្នកដែលទាយគឺមើលមុខគ្នាកុំមើលតែខាងណាទាំងអស់ឥឡូវចេះហ្នឹងហើយតែឥឡូវដើម្បីភាពយុត្តិធម៌ឥឡូវនេះខ្ញុំបានពងយើងគឺម្នាក់មួយបន្ទុកស្មើគ្នាយើងនៅសល់3ដងទៀតបាននេះ3ដងទៀតយើងនឹងទឹកអរគុយតែឆ្នះចាញ់ហើយឥឡូវយើងចាប់ផ្ដើមរាប់ម្ដងទៀតសម្រាប់អ្នកខ្សឹបបាទអ្នកខ្សឹបចាប់ផ្ដើមខ្សឹប1 2 3ចូលឆ្នាំថ្មីមកជួបថ្លៃកែគុណថាអូនស្អាតអស់ចាគេអីយ៉ាក៏ប្រប្រៃក៏ទួលទេវតា1 2 3អត់ទេអត់ទេអីគេបានមុនទៀតហើយអត់ទេអត់ទេឥឡូវបងប្អូនខាងប្រុសប្រុសនេះជួបគាត់ពេលយើងលើកខ្លួនឯងតែផ្ទះបន្តអត់ទេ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 សំសួរអ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាខាងកើលើខាងប្រុសរបស់ព្រះយ៉ងអត់បើសិនជាលើសំហមួយឥឡូវកុំតល់កុំតល់ខាងលេខាធិការយើងចាញ់តែស្វ័យប្រវត្តិបើសិនជាបងប្អូនឥឡូវសួរគាត់បងសួរគាត់បងសួរគាត់បងចាំមិសួរអស់ចាំតែខាងមៀបសួរនឹងស៊ីដល់ហើយធំធម្មតាធម្មតាបានលោកខាងផអអូចេះលោកអមានបណ្ដៃបបប្រយងឲ្យស្មានថាមិនធ្វើលោកចេះលោកសួរអត់ទេលោកអមបាត់ដឹងឥឡូវសួរខាងអូឥឡូវសុំសលេងគាត់វិញដើម្បីឲ្យគាត់គាត់មិញហ្នឹងតើខាងបរិអស់អបាយមិញហ្នឹងគឺគាត់អត់អស់ប្រយងឲ្យគ្នាគាត់អត់មួយពីរបីមិនបណ្ដៃសេដ្ឋីនឹងគេអត់បើមិនដឹងសុំបោះសិនបោះអត់មកខាងផោបោះប្រយ័ត្នសំហមួយខាងផោលេញាគេឥឡូវសួរផោវិញតាអត់សួរខាងណាគេសួរខាងនេះឥឡូវចាំបងមិនឃើញខាងផោបោះប្រយ័ត្នឯនេះហ៎មកគ្នាមកចាំតាអត់ឃើញហ៎អើបងឥឡូវបាននិយាយការពិតនិយាយកុំកុហកចេញពីចិត្តបាក់បៃដងបាក់បៃដងបាក់បៃដងណែបើសិនបៃដងសិនបៃដងមិញបោះអត់អត់វិញណែអាប់ពត់បងយកអាប់ពត់បោះដឹងអីមានបណ្ដាញជើងបងនេះគាត់ទៅចង់តែអង្គុយយំម៉ែអើយមិនសមមកបង្ខំឥឡូវមិនឥឡូវឯកភាពអា
ាមកជើញចេះចេះចេះខ្ញុំជាពិធីករពិធីការនេះក៏អត់ហ៊ានសម្រាប់ដែរឥឡូវខ្ញុំសូមគណៈកម្មការអ្នកសិបទាំងពីរអ្នកមិញមកយើងមើលឃើញការពិតណាមិញណាព្រោះយើងមើលពីខាងក្រោយទៅឃើញហើយបាទឥឡូវខ្ញុំសូមយកអាអត់តក់ស៊ូឲ្យឆ្លើយមកចាំមុនណាបាទឥឡូវខ្ញុំសូមស្រួលសិនថាខាងព្រមវិញក៏មានបោះប្រយងអត់អត់ចុះខាងបោះប្រយងបងដែរអត់បានចម្លើយអំពីដែរឆ្លើយយ៉ាងដែរឥឡូវខ្ញុំពិធីករពិធីការនេះខ្ញុំសូមអាកាត់មកព្រោះខ្ញុំឃើញពីអ្នកកញ្ញាទីត្រីរតន៍ហ្នឹងមិញគឺខាងសុភមបរោះចាច់ដោយស្វ័យប្រវត្តិអរិយនេះគឺខាងសុភមនារីគឺគាត់ទទួលបាន2ពិន្ទុហើយបាទយើងនៅសល់2វិញ្ញាសាទៀតអស់ហើយបាទតោះបាទសូមជឿបាទសុភមចាប់ផ្ដើមខ្សាប់មួយ2 3ខ្សាប់គួរឡើយណាជ្រើយយកខ្ញុំទៅលឿនលឿនលឿនសុំអ្នកក្រៅហូរទាំងអស់គ្នាលឿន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 មួយ2 3ទីយឈិនចង់តែអង្គុយយំនឹងគួរម៉ែសុំគុំមកខ្ញុំជួយគេខ្ញុំមិនមែនសុខីទេអីគេអីគេធ្វើយ៉ាងណាធ្វើយ៉ាងធ្វើយ៉ាងឯបានឯថាម៉េចហើយមិនផងទីយធ្វើយ៉ាងធ្វើយ៉ាងអរជាអរជាយអាឡូសកូណែមើលខ្ញុំសួរតិចមិញអាសំដួលហ្នឹងគាត់ទាត្រូវឯងស្អីគេមិញអាធ្វើងប់ងប់ទៀតទូស្អីត្រីហិចហិចអ្នកខាងនេះមិនបានទាយដល់អោបោះសិនយើងគាត់បោះឆាយគាត់បោះចេញមកវិញអូដាក់បោះកាប់ពត់គឺគេបោះគាត់ឲ្យត្រីស៊ីពេលហ្នឹងគេត្រីស៊ីហើយចាប់ដើមមកហើយទៅហើយហើយបើយើងនិយាយយើងអាយយើងតែស្ទូនយកមានស្ទូនចំពើទៅបែចាញ៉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 ាឥឡូវចេះឥឡូវចេះដើម្បីចាញ់ឲ្យអស់ចិត្តព្រោះថាខាងពលរដ្ឋគេបាន3ពិន្ទុណាខាងបរិសុទ្ធបាន6ឯងដើម្បីចាញ់ឲ្យអស់ចិត្តយើងប្រគួត1ពិន្ទុចុះក្រោយតោះខាងហ្នឹងចាញ់គេហើយស្អាតចាញ់តែស្បៃប្រវត្តិបណ្ដាទៅអស់ចិត្តណាព្រោះតែបោកគ្មាន1ដុល្លារកុំឡោះអ្នកស្រ័យដូច1 2 3 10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 ไปเฮ้ยโยมก็จะยอมบ่ดำบงครูก็ไปแล้วอาตมาสบายฉันนะเต้าเวรีรีบาที่จังนะทําบ่เนี่ยกายวิการข้างในน่ะเตียงข้างในนะบ่ได้กินที่จังนะจังได้ล่ะจังได้ล่ะเริ่มมีไปมากายวิการมาបាទឥឡូវដល់ពេលដែលយើងត្រូវប្រកាសលទ្ធផលហើយស្វ័យប្រវត្តិអ្នកដែលឈ្នះគឺខាងសុភមនារីចាយោតែឡើយចេះឥឡូវសូមឲ្យបងប្អូនខាងសុភមនារីគាត់មានសំណពរគាត់ឲ្យយើងជាអ្នកទទួលអន្តរជាតិនេះតែចង់ឲ្យធ្វើអីធ្វើអីក៏បានដែរឥឡូវពេលនឹងអត់ទាយក៏បានដែរថាយើងមិនជាយកមកថាឲ្យគាត់ធ្វើអីឲ្យធ្វើទាក៏បានបាក់ជើងអូចាំខាងមុខចាំខាងមុខខាងមុខមកមកមកហាអូនឯងគាត់បងខ្វះចង់ឲ្យឃើញមុខអីនឹងទទួលណាមកបាទឥឡូវយើងចង់គាត់ធ្វើអីទាកបាបាក់ជើងទាកបាចាំមកទាធម្មតាបាក់ជើងបានអត់តែដូចតែឡើយចេះវិញបើតាមគុណតបងដូចជាសាដូចជាសាឥឡូវមកនេះ
ើស្វាធ្វើស្វាយធ្វើធ្វើស្វាធ្វើទូចធ្វើទូចម៉ែអើយអូម៉ែក្មេងណាគួរឡើយតោះធ្វើស្វាលើធ្វើគាត់មើលមុនសិនធម្មធម្មតាអ្នកជំនាញត្រូវចេះជាងគេបាទឥឡូវខ្ញុំសូមនិយាយថាចេះស្វាស្វាញីមានតែមួយទេព្រោះគេអ្នកប្រាប់អីស្វាទូស្មានស្វាស្វាញីមានតែមួយប៉ុន្តែស្វាឈ្មោះគឺត្រូវធ្វើទាំងអស់គឺត្រូវធ្វើទាំងអស់ឯកភាពបាទឯកភាពតោះឥឡូវធ្វើឲ្យគាត់មើលមួយតាសំដំម្នាក់ដំម្នាក់ឥឡូវអូខេឥឡូវខ្ញុំ start ពីចុងមកមុនដកដកអ្នកដកអ្នកប្រាប់ដកអ្នកប្រាប់ចេញព្រោះយើងអត់មានទួលនីតិទេមកសុំជើញឥឡូវហូរឲ្យគាត់មើលតើចង់ឲ្យបោះឆ្នោតណាធ្វើល្អជាងគេទៀតអូឥឡូវទីទៀតគឺមានការបោះឆ្នោតទៀតព្រមញីកែជើងតើចាប់ផ្ដើមអូបាទបាទអូទីពីតោះអូទីពីតោះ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 តើយើងមានទួលនីតិដែរអាយ៉ាអត់បងទី3ចូលបងទី3ចូលបងទី3ចូលទេដល់សើទុនស្វានឹងស្វានឹងកពោះកពោះអេអត់ទេទៅដល់មុខសិនស្វាគេដើរមកទៅដល់មុខអូចុះស្វាតោះតោះអូយសាប់ជាងយូយទៅប្រាំទៅប្រាំនេះតូចតូចនេះកពោះអូតោះអាយ៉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 ាអាយ៉ាយ៉ាយ៉ានេះស្វានឹងស្វាអាយ៉ាអេស្វានេះនឹងមានសាច់នេះអូទីបៃទីបៃចង់និយាយថាកាមេរ៉ាខ្ញុំនៅមុខលេងជាមួយកាមេរ៉ាខ្ញុំផងទី4ទី4តោះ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 ទី4អាយ៉ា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 តើឆ្ងាយដល់មុខតិចទៅអូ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  Let's go let's go ម្ដង Let's go អូខេយូអាចោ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 ស្វាមែនតើបងនេះខ្ញុំតិចតិចអត់បានទេទៅដល់មុខទៅដល់មុខទៅដល់មុខអូអីគេអីគេអីគេស្វាស្វារមកវិញអីគេអូអត់ទេស្វារមកវិញអីទៅអត់គូមកអូនបងស្វាដោះលីអូគុកចោលអីលេងនេះមិនលេងនេះអូអរគុណរកគៀមមកឲ្យលោកអើយលោកអរគុណច្រើនអរគុណបងប្អូនទាំងអស់គ្នាដែលបានផ្ដល់នូវភាពសុខនេះតាមពិតទៅយើងមានសិល្បករសិល្បករនេះច្រើនទូទាំងដែលគាត់មកទស្សនានៅកម្មវិធីមហាសង្ក្រាន្តឆ្នាំ2016ហើយគឺក៏បានចូលរួមលេងនៅល្បែងប្រជាប្រិយជាមួយនឹងបងប្អូនប្រជាពលរដ្ឋនេះគឺជាកម្លាំងនៃការលើកទឹកចិត្តជំរុញបន្ថែមទៀតជូនដល់បងប្អូនជំនាន់ក្រោយឲ្យគាត់ស្គាល់កាន់តែច្បាស់អំពីការរួមរួមគ្នាការបង្កើតនៅស្នាមញញឹមរួមគ្នានិងអ្វីដែលរដ្ឋពិសេសជាងនេះគឺបបផ្ទាល់នៃការចែករំលែកបាទភាពរីករាយទាំងអស់គ្នាចា៎បាទអរគុណឥឡូវនេះសូមបន្តប្រយាកាសធ្វើដំណើរជាមួយនឹងក្រុមការងារយើងខ្ញុំជាបន្តទៀតដើម្បីទស្សនានៅក្នុងបរិវេណផ្ទាល់នៃប្រាសាទអង្គរវត្តព្រោះថាមិនមែនមានតែក្បែរវិជាប្រៃទេទស្សនីយភាពច្រើនទៀតដែលយើងបានផ្ដល់ជូនសម្រាប់ដល់លោកលោកស្រីនេះកញ្ញាមានតែការប្រគំតន្ត្រីមានទាំងក្រុមកំ pl ែងមានទាំងល្បែងវិជាប្រៃជាច្រើនទៀតតោះទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាសូមជើញតោះស្នូទាំងដៃឲ្យបាទសូមជម្រាបសួរបាទ
អរលោកសេនីកញ្ញាទាំងអស់គ្នាដែលកំពុងទស្សនាការផ្សាយពិសេសរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នពីព្រឹត្តិការណ៍អង្គរសង្គ្រាមនេះគឺយើងទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងបាកន្លែងដែលលេងដបែងរទេះរួមមិត្តឥឡូវនេះយើងចង់ដឹងថាតាល្បែងនេះលេងយ៉ាងណាជួបជាមួយនឹងបងប្រុសម្នាក់ដែលគាត់ចាឥឡូវសុំសួរបងប្រុសមានឈ្មោះអីដែរបងសម្រាប់ខ្ញុំឈ្មោះដាវីតចាបងចាប់ផ្ដើមលេងហ្គេមតាំងពីម៉ោងប៉ុន្មានមកនិយាយទៅហ្គេមនេះគេចាប់ផ្ដើមលេងតាំងពីម៉ោង8ព្រឹកបាយឡាអើនេះខ្ញុំចាប់អារម្មណ៍ហ្គេមហ្នឹងហើយអូឥឡូវតារាគេទៅយកបាយឡាខ្លួនឯងបាទឥឡូវហ្គេមហ្នឹងមកទៅទៀតបាទលោកអ្នកនឹងបានឃើញលោកសុករសានិងកញ្ញាកុលដាវីគាត់លេងឥឡូវយើងឲ្យគាត់បញ្យល់អំពីលក្ខខណ្ឌនៃការលេងហ្គេមរទេះរួមមិត្តបន្តិចសិនបាទតើហ្គេមរទេះរួមមិត្តនេះគេត្រូវលេងយ៉ាងណាដែរបាទសម្រាប់រទេះរួមមិត្តរួមចិត្តនេះគឺយើងមានលក្ខខណ្ឌរបស់យើងគឺក្នុងការលេងគឺមាន2ជុំសម្រាប់ការលេងហើយសម្រាប់អ្នកដែលទៅដល់ធុងនៅខាងមុខនោះមុនគេក្នុងរយៈពេល2ជុំហ្នឹងយើងនឹងមាននឹងឲ្យគាត់នឹងយកទឹកទៅជះអ្នកចាញ់ហើយយើងនឹងមានរង្វាន់សម្រាប់លើកទឹកចិត្តរបស់គាត់ផងដែរតែប៉ុណ្្នេះទេបាទប៉ុណ្្នឹងទេបាទដូច្នេះសូមទស្សនាជួយទៅអស់គ្នាទស្សនានៅការប្រកួតប្រជែងរបស់បងប្អូនរបស់យើងដូចតទៅបាទសូមជើញអើយ៉ាងម៉េចហើយឥឡូវមើលទៅពួកគាត់សុបាយទេបាទឥឡូវនេះយើងឃើញថាលោកសុករសាជាមួយនឹងកញ្ញាកុលដាវីកំពុងតែសោមអត់តន់លេងទេនេះពួកអសោមសិនបាទពួកអសោមសិនឥឡូវបើតិចទៀតយើងនឹងឃើញសកម្មភាពរបស់គាត់ជាមួយនឹងបងប្អូនដទៃទៀតនឹងឯលេងបាទឥឡូវមិនដែរលោកសុករសាឥឡូវនេះមិនតន់លេងទេគ្រាន់តែសោមទេសោមទេគាត់អូឥឡូវតើឥឡូវពេលណាចាប់ដើមយើងលេងហើយចាប់ដើមតើចាប់ដើមគាត់តារាសម្ដែងហ្នឹងតារាសម្ដែងឥឡូវតារាសម្ដែងប៉ះតារាសម្ដែងតារាសម្ដែងប៉ះនឹងតារាសម្ដែងហើយនឹងតារាចម្រៀងទៀតចាំដល់តាកូនទី2កូនទី1របស់យើងខាងណាឈ្នះខាងណាចាញ់សុំប្រមាណបងប្អូនអណ្ដងគ្នាជួយតាមដានទស្សនាទាំងអស់គ្នាចាឥឡូវសុំជឿមកណាឥឡូវសុំសួរចំណាប់អារម្មណ៍កញ្ញានីតាចាសុខសบายហេឡូចាសុខសบายអានសុខសบายតាមានអារម្មណ៍យ៉ាងណាដែរដែលបានមកចូលរួមនៅក្នុងកម្មវិធីកោសង្ក្រានដល់ឆ្នាំនេះសុបាយខ្លាំងហ៎ឥឡូវបានចូលរួមលេងហ្គេមទៀតណាចាខាងនោះអស់សុខច្បងយើងហ្មងក៏ដល់វិញហ្នឹងមកដល់តាចាឥឡូវមានសង្ឃឹមប្រមាណ100បងប្រុសចាបងមានសង្ឃឹមប្រមាណ100 100% 100% ឥឡូវតាឥឡូវសុំគាត់មកត្រៀមអូឥឡូវសុំចែកខ្សែនេះមកកាយយើងមកប្រប្រខែសោះបើស្រីស្រីខែណាឥឡូវតាចាប់ដើមមកសុំជើញបាទតាឥឡូវយើងអាចរកបានទេណាតាអូខេប្រាប់ថាការកាប់របស់យើងគឺមាន2ជុំសម្រាប់បានក្នុងការដែលលេងប្រទេសរួមចិត្តនេះហើយសម្រាប់ក្រុមណាដែលចូលទៅដល់ធំខាងមុខនោះមុនគេនឹងអាចយកទឹកជះទៅដល់អ្នកចាញ់បានហើយសម្រាប់អ្នកចាញ់គឺអត់មានសិទ្ធិងើបចាញ់ពីប្រទេសទេបាទអញ្ចឹងខ្ញុំសូមរាប់ជូនសម្រាប់បងប្អូនចានេះខ្ញុំជួយរាប់ជូន1 2 3 4ចាប់ដើមចាប់ដើមខាងនោះទៅខាងនោះអូអូអូអាកាន់ឲ្យកាន់មកគូលហើយឥឡូវគេហូនតាណោះគេមកវិញហ៎អូពីរជុំគេចាញ់ណាអូខេបាទពីរជុំមកវិញមកបាទសូមជម្រាបថាបានអ្នកឈ្នះទទួលបានរង្វាន់ម៉ូតូអ្នកចាញ់បានព្រីមម៉ាស៊ីនបាទមកលួនលួនសើលាងហូយ
អូឥឡូវម៉ែទៅទៀតទៅទៀតមកជុំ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 ទៀតឡានឡានឡានអាយទៅកុំអាទៅឡានឡានបកខែឡានឡានអាយបាត់ដៃបាត់ចាចាកូនទេមកឈ្នះមកណៃណាមកថងអូមកថងទៀតណោះចាអូខេអរគុណច្រើនជុំជុំជុំអូសុំលោកសុករសាសាមសុករសាកញ្ញាកុលាប៊ីមកនេះហើយធ្វើម៉េចមិនអោយបដាយឲ្យគេគេឲ្យគេចេះបានណាអូចាឡាសុំជុំជុំកណ្ដាលទៅចាសុំសុភាតិចអត់តោះខាងមុខសុភាខាងមុខទៅសុភាប្រកបតិចសិនឥឡូវអាសុភាសុភាខាងចាញ់សិនសុភាខាងណែចាញ់សិនតោះមកបងចាញ់ចាឥឡូវកញ្ញានេះតាមមិនឃើញខំរត់គេចណាបន្តែគេចភពចាមានអារម្មណ៍យ៉ាងណាដែរព្រោះឥឡូវឲ្យបានចាញ់គេអីនេះអត់មានអារម្មណ៍ថាថៃផងអមផងសុបាយផងជាពិសេសគឺត្រូវតាអចង់តមកតិចតាមបាត់ទៅណាបងសាមិញយើងឈ្នះត្រូវឲ្យចាក់ដល់ស្រួលអត់មានចាក់ឲ្យខ្ញុំទេខ្ញុំមិនបានទេហើយតែចាក់ថែបីកតោទៀតក៏ឡាសំសួរបងរសាវិញម្ដងបើឈ្នះចឹងមានអារម្មណ៍ថាយើងមិនអណិតគាត់អត់ទេសុបាយហើយអត់ដែរលេងហ្គេមហ្នឹងបាទហត់ទៀតហត់ដែរសុបាយហើយពេលមិញចាក់ទៅគាត់ទេចាក់ឲ្យតែចាក់ទៅជុំអរគុណអ្នកទាំង4ផងបាទអរគុណច្រើនឆ្លាតជួយឆ្នាំថ្មីសុខភាពល្អសម្រាប់កណ្ដាស្អាតណាអរគុណបាទជាសិស្សជនជាទីគោរពនឹងទីមេត្រីនៅពេលនេះការផ្សាយពិសេសបាទរបស់ថ្ងៃនេះទទួលបាយយំពីព្រឹត្តិការណ៍អង្គរសង្គ្រាមនិងការលេងលបែងបាទរទេះរូបរបស់យើងនៅពេលនេះសូមសម្រាប់បន្តិចសិនជួបជាមួយនឹងការផ្សាយដទៃទៀតរបស់ថ្ងៃនេះទទួលបាយយំរបស់យើងអរគុណច្រើនបាទ